ប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ពិសេសរបស់ទូរទស្សន៍ CTN ពីសន្តាគារអង្គរ Palace Resort ស្ដីអំពីកិច្ចប្រជុំពិសេសថ្នាក់រដ្ឋមន្ត្រីការបរទេសនៃព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃស្ដីអំពីបញ្ហាអធិបតេយ្យភាពរវាងប្រទេសទាំងពីរនៅពេលនេះគណៈប្រតិភូជាន់ខ្ពស់ដែលដឹកនាំដោយថ្នាក់រដ្ឋមន្ត្រីការបរទេសនៃព្រះរាជាណាចក្រថៃបានធ្វើដំណើរមកដល់អូតែលសន្តាគារអង្គរ Palace Resort ហើយបាទហើយក្នុងពេលបន្តិចទៀតនេះគណៈប្រតិភូជាន់ខ្ពស់នឹងបើកកិច្ចពិភាក្សាពិសេសស្ដីអំពីបញ្ហាអធិបតេយ្យភាពព្រំដែនរវាងប្រទេសកម្ពុជានិងព្រះរាជាណាចក្រថៃបាទបណ្ដាញទូរទស្សន៍កម្ពុជា CTN យើងនឹងធ្វើការផ្សព្វផ្សាយជូនដល់ប្រិមិត្តទូរទស្សនិកជនឲ្យបានជ្រាបហើយសូមឲ្យជនរួមជាតិរំចាំតាមដានទស្សនាបាទហើយសូមបង្វែរអារម្មណ៍ទូរទស្សនិកជនទៅមើលអំពីទិដ្ឋភាពការមកដល់របស់គណៈប្រតិភូនៃប្រទេសថៃបាទសូមអញ្ជើញទៅក្នុងសាលប្រជុំបាទបាទនៅក្នុងឱកាសដ៏មហោឡារឹកនេះជនរួមជាតិទូទាំងប្រជាជាតិកម្ពុជាបាទដោយស្របនឹងកលតិស័កដែលជនរួមជាតិបានស្ដាប់នៅលទ្ធផលបណ្ដោះអាសន្នពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតស្ដីអំពីលទ្ធផលបណ្ដាគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតយើងឃើញថាឱកាសនេះលទ្ធផលជាបឋមគណៈបកប្រជាជនកម្ពុជាបានទទួលលទ្ធផលឈានមុខគេហើយទន្ទឹមនោះជាមួយនឹងសភាពការដ៏ក្តៅកគុកនេះពេលនេះពីខេត្តស៊ីមរាបគឺនៅសន្តាគារអង្គរ Palace Resort ក៏កំពុងតែរៀបចំនៅព្រឹត្តិការណ៍ពិសេសមួយដែលជាកិច្ចចរចាថ្នាក់រដ្ឋមន្ត្រីការបរទេសរវាងព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃស្ដីអំពីបញ្ហាអធិបតេយ្យភាពព្រំដែននៅតំបន់ប្រាសាទព្រះវិហារដែលជាព្រឹត្តិការណ៍មួយដែលជនរួមជាតិទូទាំងព្រះរាជាណាចក្រកម្ពុជាកំពុងតែរង់ចាំតាមដានស្ដាប់នៅលទ្ធផលដ៏វិសេសវិសាលនេះពីព្រោះបញ្ហារឿងព្រំដែនគឺជាបញ្ហាក្តៅគគុកនៃប្រជាជនប្រជាជាតិកម្ពុជាយើងផងដែរបាទបន្តិចទៀតឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមហៅនំហុងនឹងដឹកនាំគណៈប្រតិភូដើម្បីធ្វើកិច្ចចរចាពិសេសនេះបាទហើយបន្តិចទៀតទូរទស្សន៍ CTN របស់យើងនឹងមានកិច្ចសម្ភាសហើយព្រមទាំងសន្និសីទសារព័ត៌មានស្ដីអំពីលទ្ធផលក្រោយពីប្រជុំពិសេសរវាងទ្វេភាគីនេះជូនដល់ប្រិមិត្តទូរទស្សនិកជនបានជ្រាបក្នុងការផ្សាយផ្ទាល់ពិសេសពីក្រុងអង្គរនៃខេត្តស៊ីមរាបរបស់យើងផងដែរបាទប្រិមិត្តទូរទស្សនិកជនជាទីមេត្រីនៅពេលនេះគណៈប្រតិភូទាំងពីរកំពុងតែរៀបរយនៅក្នុងបន្ទប់ប្រជុំពិសេសហើយបណ្ដាញទូរទស្សន៍កម្ពុជា CTN របស់យើងដែលកំពុងតែធ្វើការផ្សាយផ្ទាល់នេះសូមជម្រាបថាយើងមិនបានធ្វើការផ្សាយផ្ទាល់នៅកិច្ចចរចាពិសេសនៅក្នុងបន្ទប់ប្រជុំនោះទេគឺរងចាំលទ្ធផលបន្ទាប់ពីកិច្ចប្រជុំពិសេសនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសនៃព្រះរាជាណាចក្រកម្ពុជាយើងគឺឯកឧត្តមហៅនំហុងលោកនឹងផ្ដល់នៅលទ្ធផលដ៏ជាក់លាក់មួយតាមរយៈការផ្សាយផ្ទាល់របស់ទូរទស្សន៍ CTN យើងពីសន្តាគារអង្គរ Palace Resort ដោយដែលជនរួមជាតិ
ប្រិមិត្តទូរទស្សនិកជនបានជ្រាបហើយបន្ទាប់ពីប្រាសាទព្រះវិហារដែលជាមរតកប្រវត្តិសាស្ត្ររបស់កម្ពុជាយើងបន្ទាប់ពីអង្គការ UNESCO បានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករួចមកប្រជាជនកម្ពុជាទូទាំងប្រជាណាចក្រកម្ពុជាគឺអបអរសាទរសម្ដែងនៅទឹកចិត្តរំភើបរីករាយឥតឧបមាចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជារបស់យើងក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយត្រូវបានឯកឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានដឹកនាំគណៈប្រតិភូទៅចូលរួមប្រជុំនិងស្ដាប់នៅលទ្ធផលនៅទីក្រុងគេបិចនៃប្រទេសកាណាដាហើយត្រូវបានអង្គការសហប្រជាជាតិគឺ UNESCO បានបញ្ចូលប្រាសាទបុរាណដ៏មហស្ចារ្យនៃកម្ពុជាយើងទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2008កន្លងមកនេះគឺកម្ពុជាយើងទាំងមូលហាក់បីដូចជាទទួលបាននៅកំណប់មហាសាលដែលមិនអាចកាត់ថ្លៃបានយើងឃើញថានៅក្នុងពេលនោះទាំងព្រះសង្ឃពុទ្ធបរិស័ទបងប្អូនជនរួមជាតិសិស្សានុសិស្សនិស្សិតគ្រប់បណ្ដាមហាវិទ្យាល័យនៅទូទាំងប្រទេសកម្ពុជាបានសម្ដែងនៅការអបអរសាទរយ៉ាងក្រៃលែងហើយជាមួយគ្នានោះកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2008កន្លងមកនេះគឺកម្ពុជាយើងក៏បានរៀបចំបាននៅទីក្រុងភ្នំពេញនៅពហុកីឡាដ្ឋានជាតិអូឡាំពិកយើងក៏បានរៀបចំនៅកម្មវិធីដ៏ធំសម្បើមអស្ចារ្យមួយដើម្បីទទួលនៅដំណើរមកដល់របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានក្នុងការដឹកនាំគណៈប្រតិភូទៅប្រទេសកាណាដាហើយយើងឃើញថាភាពអធិកធមកើតមានកាលពីថ្ងៃទី14កន្លងមកនេះប៉ុន្តែនៅថ្ងៃទី15បាទវេលាម៉ោងពេលព្រឹកព្រលឹមក៏មានស្ថានភាពកើតឡើងមួយនៅតំបន់ប្រាសាទព្រះវិហាររបស់យើងដោយភាគីថៃបានយើងបានទទួលនិងបានចាប់បញ្ជូននៅមនុស្ស3នាក់របស់ថៃបានផ្លោះលបងព្រំដែនចូលមកលើប្រាសាទព្រះវិហាររបស់យើងប៉ុន្តែប្រមាណម៉ោងខាងក្រោយមកនៅវេលាម៉ោង12ថ្ងៃទី15ខែកក្កដានោះក៏មានកងទ័ពឈុតខ្មៅរបស់ថៃបានធ្វើដំណើរមកលើទឹកដីនៃប្រាសាទព្រះវិហាររបស់យើងគឺនៅលើវត្តកែវសិខាស្រីសិខាស្វរៈនៃទឹកដីរបស់យើងហើយចាប់ពីពេលនោះមកស្ថានភាពនៅតំបន់នោះក៏កាន់តែមានភាពតឹងតែងដោយថៃបានបញ្ជូននៅកងកម្លាំងប្រដាប់អាវុធឈុតខ្មៅយ៉ាងច្រើនចូលមកតំបន់វត្តកែវសិខាសរិស្វរៈហើយវត្តប្រាសាទព្រះវិហាររបស់យើងដោយឡែកភាគីខាងកម្ពុជារបស់យើងក៏បានប្រកាន់ខ្ជាប់នៅអរិយបទទន់ភ្លន់និងណជាទីបំផុតដើម្បីឈានទៅរកដំណោះស្រាយទ្វេភាគីមួយរវាងកម្ពុជាថៃហើយនៅថ្ងៃទី21ខែកក្កដាឆ្នាំ2008យើងឃើញថាក៏បង្កើតបាននៅកិច្ចព្រមព្រៀងចរចាមួយនៅខេត្តស្រះកែវនៃប្រទេសថៃដែលពេលនោះភាគីកម្ពុជាដែលដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសបានដឹកនាំគណៈប្រតិភូហើយនឹងភាគីថៃដែលដឹកនាំដោយអគ្គបញ្ជាការកងទ័ពជើងគោករបស់ថៃបានជួបគ្នាចរចាគ្នាធ្វើយ៉ាងណាដើម្បីឲ្យស្ថានភាព
នៅតំបន់ព្រំដែននៃប្រាសាទព្រះវិហារឈានទៅរកភាពប្រក្រតីឡើងវិញដូចមុនថ្ងៃទី15ខែកក្កដាប៉ុន្តែការចរចាជាលទ្ធផលគឺមិនបានផលអ្វីជាដុំកំភួននោះទេផ្ទុយទៅវិញភាគីថៃគ្រិតតែបន្ថែមនិងបញ្ជូននៅកម្លាំងកងទ័ពឈុតខ្មៅនិងកងទ័ពប៉ារ៉ាព្រមទាំងបញ្ជូននៅអាវុធយុទ្ធភណ្ឌកំភ្លើងធំមួយចំនួនមកដាក់នៅតំបន់ព្រំដែនប្រាសាទព្រះវិហារនេះដោយឡែកភាគីខាងកម្ពុជាយើងក៏នៅតែបន្តអត់ធ្មត់តាមការអំពាវនាវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយក៏យើងសង្កេតឃើញថាស្មារតីជាតិនិយមនៃប្រជាពលរដ្ឋខ្មែរយើងគ្រប់ស្រទាប់វណ្ណៈបានប្រមូលនៅថវិកាសម្ភារៈបរិការមួយចំនួនដើម្បីមកផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋនៅប្រាសាទព្រះវិហារនិងកងកម្លាំងប្រដាប់អាវុធយើងនៅតាមព្រំដែនដើម្បីជាការលើកទឹកចិត្តដល់បងបងកងទ័ពក្នុងការការពារនៅអធិបតេយ្យភាពរបស់ជាតិខ្លួននៅប៉ុន្មានថ្ងៃមុនដែលឈានដល់កិច្ចចរចាលើកទី2នេះនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រថៃគឺលោកសមសុនដរវេតបានទំនាក់ទំនងផ្ទាល់មកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាតាមទូរស័ព្ទដើម្បីធ្វើយ៉ាងណាឈានទៅរកការចរចាទ្វេភាគីជាលើកទី2មុននឹងឈានទៅដល់ការរកដំណោះស្រាយជាពហុភាគីពេលនោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅថ្ងៃទី24ខែកក្កដាកន្លងមកនេះសម្ដេចក៏បានយល់ព្រមតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីថៃសមសុនដរវេតហើយបានព្រមព្រៀងនៅកិច្ចចរចាពិសេសទ្វេភាគីជាថ្មីម្ដងទៀតថ្នាក់រដ្ឋមន្ត្រីការបរទេសរវាងប្រទេសទាំងពីរនៅព្រឹកនេះគឺនៅសន្តាគារមេគង្គអង្គរ Palace Resort ខ្ញុំបាទសូមជម្រាបថាសមាជិកខាងប្រជាណាចក្រកម្ពុជាគឺមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីការបរទេសហៅណាំហុងឯកឧត្តមវ៉ាកំហុងប្រធានគណៈកម្មការព្រំដែនកម្ពុជាឯកឧត្តមកៅកំហួនរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមសេនីយ៍ឯកនាងផាតឯកឧត្តមសេនីយ៍ឯកមាសសុភានេះគឺគណៈប្រតិភូជាន់ខ្ពស់នៃប្រជាណាចក្រកម្ពុជាដោយឡែកសំទោសបាទឯកឧត្តមសេនីយ៍មាសសុភាលោកជំទាវកុយពិសីលោកខោមនីរតលោកសិនប៊ុនធឿនលោកអ៊ិតសុផាបាទនេះគឺសមាជិកគណៈប្រតិភូនៃប្រជាណាចក្រកម្ពុជាដោយឡែកបន្តិចទៀតនេះខ្ញុំបាទនឹងជម្រាបជូនអំពីសមាជិកនៃគណៈប្រតិភូថៃដែលបានដឹកនាំគណៈប្រតិភូដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំពិសេសរវាងប្រទេសទាំងពីរប្រិមិត្តទូរទស្សនិកជនជាទីមេត្រីដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ពិសេសរបស់បណ្ដាញទូរទស្សន៍កម្ពុជា CTN ពីសន្តាគារអង្គរ Palace Resort នៃទីក្រុងសៀមរាបអង្គររបស់យើងក្នុងពេលបន្តិចទៀតយើងនឹងមានកិច្ចសម្ភាសពិសេសពាក់ព័ន្ធទៅនឹងស្ថានភាពពាក់ព័ន្ធទៅនឹងអ្វីដែលបានកើតឡើងនៅព្រឹត្តិការណ៍ដែលយើងកំពុងតែចាប់អារម្មណ៍នេះនឹងជម្រាបជូនដោយ
មន្ត្រីរបស់យើងដែលមានជំនាញនិងជំរាបជូនដល់ជនរួមជាតិហើយយើងសង្កេតឃើញថាទិដ្ឋភាពផ្ទាល់នៅសន្តាគារអង្គរ Palace Resort នេះពេលនេះនេះម៉ោងនេះយើងក៏សង្កេតឃើញថាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិយ៉ាងច្រើនក៏កំពុងតែរង់ចាំស្ដាប់នៅលទ្ធផលកិច្ចចរចាពិសេសនេះហើយជាមួយគ្នានេះដែរជនរួមជាតិទូទាំងប្រជាណាចក្រកម្ពុជាដែលកំពុងតែទន្ទឹងរង់ចាំក្រោយពីបានដឹងយ៉ាងច្បាស់ថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាទៅទីគោរពនៃយើងលោកបានយល់តាមសំណើរបស់លោកសមសុនដរវេតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសថៃដើម្បីឈានមកដល់ជួបប្រជុំពិសេសរវាងថ្នាក់រដ្ឋមន្ត្រីការបរទេសនៃប្រជាណាចក្រកម្ពុជានិងប្រទេសថៃនាព្រឹកនេះតើតើលទ្ធផលនឹងទទួលបានយ៉ាងណាបាទមិនជាថ្មីទេសម្រាប់ទូរទស្សន៍ CTN របស់យើងនឹងធ្វើការផ្សាយជូនដល់ជនរួមជាតិក្រោយពីកិច្ចប្រជុំពិសេសនេះពេលដែលបានលទ្ធផលមកហើយនោះបាទហើយទន្ទឹមនេះដែរយើងឃើញថាឥឡូវនេះអ្នកបណ្ដាញអ្នកសារព័ត៌មានជាតិនិងអន្តរជាតិកំពុងតែធ្វើដំណើរមកជាបន្តបន្ទាប់ដើម្បីចង់ដឹងមើលថាតើព្រឹត្តិការណ៍ដ៏ធំធេងនេះវានឹងទទួលបានលទ្ធផលជាផ្លែផ្កាយ៉ាងណាខ្លះនោះសូមឲ្យជនរួមជាតិទូទាំងប្រជាណាចក្រកម្ពុជាបន្តនៅភាពអត់ធ្មត់និងបន្តនៅអហិង្សាផ្លូវចិត្តជាបន្តទៅទៀតសូមផ្ដល់នៅភាពកក់ក្ដៅដល់ធំបំផុតចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខលោកនឹងរិះរកគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាចរចាទ្វេភាគីរវាងកម្ពុជានិងថៃឲ្យទទួលបានជោគជ័យតាមសន្តិវិធីហើយជាមួយគ្នានេះខ្ញុំបាទក៏សូមជម្រាបដល់ជនរួមជាតិទូទាំងប្រជាណាចក្រកម្ពុជាឲ្យបានជ្រាបផងដែរថាប្រហែលជាបងប្អូនជនរួមជាតិបានជ្រាបខ្លះៗហើយនៅព័ត៌មានដែលបណ្ដាញទូរទស្សន៍សពនៅក្នុងរាជធានីភ្នំពេញរបស់យើងក្នុងការផ្សព្វផ្សាយជូននៅព្រឹត្តិការណ៍ជាពិសេសពាក់ព័ន្ធទៅនឹងការទូតនិងផ្លូវច្បាប់សម្រាប់រាជាណាចក្រកម្ពុជាយើងកំពុងតែមានព្រៀបឈ្នះទៅលើភាគីថៃផងដែរប៉ុន្តែទោះបីជាយ៉ាងណាភាគីទាំងពីរក៏កំពុងតែបន្ទន់ឥរិយាបថដើម្បីធ្វើយ៉ាងណាចរចាទ្វេភាគីនេះឲ្យបានចប់ឈានទៅរកស្ថានភាពមុនថ្ងៃទី15ខែកក្កដាតាមសន្តិវិធីប្រិមត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសនេះបាទខ្ញុំបាទនឹងជម្រាបជូនអំពីសមាជិកនៃគណៈប្រតិភូថៃដែលបានដឹកនាំគណៈប្រតិភូមកចូលរួមកិច្ចចរចាពិសេសនេះគឺភាគីថៃដឹកនាំដោយលោកតិចប៊ុនណាតរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃលោកវីរផាន់វ៉ាឆារ៉ាមីតវីឆារតិតឯកអគ្គរដ្ឋទូតនៅក្រុងបាងកក3គឺកម្ពុជាទី3គឺលោកវីរៈសាឌីហ្វូត្រាកុលលេខាអចិន្ត្រៃយ៍ទី4លោកអាណាសុនចិនវ៉ាណូទី5លោកថារិតឆារងវ៉ាត់ទី6លោកវីរឆៃផ្លាច់ស្យ៉ៃទី7លោកឧត្តមសេនីយ៍សុភិតសុធីប្រប៉ានិងទី8ឧត្តមសេនីយ៍និផាតចុងលេខបាទនេះគឺជាសមាជិកគណៈប្រតិភូរបស់ប្រទេសថៃបាទដោយដែលជនរួមជាតិបាន
ជ្រាបនឹងបានដឹងជាបណ្ដាបណ្ដាហើយស្របនឹងពេលវេលាដែលប្រជាជនទូទាំងប្រទេសកំពុងតែរង់ចាំយ៉ាងតក់ក្រហល់ជាទីបំផុតនៅលទ្ធផលនៃការបោះឆ្នោតសម្រាប់នីតិកាលទី4នេះយើងបានជ្រាបជាបណ្ដោះអាសន្នមកហើយថាបច្ចុប្បន្ននេះគណបកប្រជាជនកម្ពុជាកំពុងតែឈានមុខក្នុងការឈានទៅរកជ័យជំនះនៅពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងរៀបចំហើយបានប្រកាសលទ្ធផលជាផ្លូវការនោះបាទហើយជាមួយគ្នានេះនៅព្រឹកនេះទៀតសោតគឺបងប្អូនជនរួមជាតិក៏កំពុងតែរង់ចាំនៅលទ្ធផលដ៏តក់ក្រហល់មួយទៀតគឺស្ដីអំពីលទ្ធផលកិច្ចចរចារវាងថ្នាក់ដឹកនាំរដ្ឋមន្ត្រីការបរទេសទាំងពីរបាទគឺរដ្ឋមន្ត្រីការបរទេសនៃប្រជាណាចក្រកម្ពុជានិងរដ្ឋមន្ត្រីការបរទេសនៃប្រទេសថៃផងដែរយើងឃើញថាគណៈប្រតិភូជាន់ខ្ពស់នៃប្រជាណាចក្រកម្ពុជារបស់យើងមានឯកឧត្តមអំបញ្ញមិញនេះឯកឧត្តមសេរីឯកនាងផាតនិងឯកឧត្តមសេរីឯកមានសុភាលោកបានធ្វើដំណើរឆ្ពោះទៅក្នុងបន្ទប់ប្រជុំជាបណ្ដាហើយដោយឡែកឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិហៅណាំហុងលោកកំពុងតែធ្វើដំណើរឆ្ពោះមកបន្ទប់ប្រជុំពិសេសហើយកិច្ចដំណើរការប្រជុំនឹងឈានចូលមកដល់បន្តិចទៀតនេះផងដែរសូមជំរំជាតិប្រិមត្តទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសកំភ្លេចរងចាំតាមដានទស្សនាលទ្ធផលយ៉ាងណាបណ្ដាញទូរទស្សន៍កម្ពុជា CTN នឹងធ្វើការផ្សាយជូនព្រមទាំងមានសន្និសីទសារព័ត៌មានផ្សេងៗគឺបណ្ដាញទូរទស្សន៍កម្ពុជា CTN នឹងធ្វើការផ្សាយផ្ទាល់ពីក្រុងអង្គររបស់យើងផងដែរបប្រិមត្តទូរទស្សនិកជននេះជាទស្សនវិជ្ជារួមនៅក្នុងសាលប្រជុំពិសេសរវាងភាគីនៃប្រជាណាចក្រកម្ពុជានិងភាគីនៃប្រជាណាចក្រថៃហើយយើងឃើញថាភាគីនៃប្រជាណាចក្រកម្ពុជារបស់យើងដែលដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅក្នុងនោះមានឯកឧត្តមវ៉ាកំហុងប្រធានគណៈកម្មការព្រំដែនកម្ពុជាមានឯកឧត្តមកែវកំហួនដែលជារដ្ឋលេខាធិការនៃក្រសួងការបរទេសមានឯកឧត្តមនាយឧត្តមសេនីយ៍ឯកនាងផាតមានឯកឧត្តមនាយឧត្តមសេនីយ៍នាងផាតឯកឧត្តមនាយឧត្តមសេនីយ៍មាសសុភានិងគណៈប្រតិភូមួយចំនួនទៀតបាទយើងឃើញថានេះជាបន្ទប់ប្រជុំរួមដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់ពីសន្តាគារអង្គរផាឡេសរីសតជូនដល់អស់លោកស្រីប្រិមិត្តទូរទស្សនិកជនបានឃើញនិងបានជ្រាបនៅព្រឹត្តិការណ៍ដ៏វិសេសវិសាលនេះផងដែរThank you.
ាកសិនហ្នឹងបងបើគាត់មានអាដាមអីគេពីកម្មវត្ថុនៃកម្មវិធីប្រិមត្តទូរទស្សនិកជនជាទីមេត្រីនៅក្នុងពេលវេលាដែលយើងកំពុងតែរង់ចាំនៅការជួបប្រជុំពិសេសនៅក្នុងពេលនេះក៏ពេលនេះខ្ញុំបាននឹងធ្វើកិច្ចសម្ភាសពិសេសផ្ទាល់ពីសន្តាគារអង្គរ Palace Resort ជាមួយនឹងអាយដាមផៃស៊ីផានដែលជាអ្នកនាំពាក្យនីតិស្រីការគណៈរដ្ឋមន្ត្រីហើយអាយដាមបានចុះប្រលោកនៅក្នុងការងារពិសេសនេះតាំងពីដើមរៀងមកថាក្នុងកិច្ចប្រជុំពិសេសសម្ងាត់នៅក្នុងឱកាសនេះតើផ្ដោតទៅលើបញ្ហាអ្វីជាសំខាន់បាទខ្ញុំបាទសូមជម្រាបសួរអាយដាមបាទសួស្ដីនៅថ្ងៃនេះដូចយើងដឹងសម្ដងទាំងអស់គ្នាហើយគឺយើងមានការប្រជុំពីរដងរួចសាច់មកមួយដងរួចសាច់មកហើយគឺនៅថ្ងៃទី21ខែហើយកក្កដាយើងកន្លងទៅដែលពំបានទទួលបានជោគជ័យក៏ប៉ុន្តែមិនមែនថាមិនបានទទួលជោគជ័យថ្ងៃទី21កក្កដាដែលក្រុមអធិបតីភាពខាងភាគីខ្មែរគឺអាយដាមអបានជារដ្ឋត្រីទៀបបាញ់អ្វីដែលយើងបានពីនោះមកគឺថាជាជំហានទី1គឺថាទាហានទាំងអស់បាននិយាយគ្នាថាយើងអាចមានបទសារាយជារបៀបអាវុធជាមួយគ្នាទេអាហ្នឹងកាន់ពី1កក្កដាឆ្នាំ2008ដែលធ្វើនៅសាកៅបាទឥឡូវនេះជាលើកទី2ជាការបន្តមកទៀតដែរដោយដែលទីសិក្ខជនទាំងអស់នេះដឹងហើយថាបន្ទាប់ពីការស្នើសុំពីនាយករដ្ឋមន្ត្រីថៃតាមរយៈទូរស័ព្ទដល់ទៅ2ដងដោយសារសុំឲ្យផ្អាកឲ្យពន្យារពេលនៃពាក្យបណ្ដឹងរបស់កម្ពុជានៅក្នុងដែរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងសម្ដេចហ៊ុនសែនក៏ធ្វើការសម្បទានមួយពីព្រោះយើងដឹងហើយសម្ដេចហ៊ុនសែនតើសម្ដេចនាយកហ៊ុនសែននេះលោកជាឥឡូវនេះគេមើលឃើញលោកជារូបភាពមួយជាអ្នកបង្កើតសន្តិភាពគេហៅថា Peace Builder តែលោកតែងតែនិយាយប្រាប់គ្រប់រាល់ទ័ពរាល់សមាជិករាជរដ្ឋាភិបាលក៏ដូចជាបណ្ដាមន្ត្រីទាំងអស់គ្នាគឺថាកុំឲ្យមានការបាទកុំឲ្យមានការដែរបន្ទុះសារាយជាប្រដាប់អាវុធហើយជាក៏បានទទួលបានពីភាពអបអរពីខាងនោះខាងប្រជាពលរដ្ឋថៃដែលរស់នៅតាមដែរព្រំដែនហ្នឹងក៏សូមគោរពហើយសូមថ្លែងអំណរគុណដល់សម្ដេចដែលដោះស្រាយតាមសន្តិភាពក៏ដូចគ្នានៅខាងកម្ពុជាដែលដោះស្រាយដោយសន្តិភាពដូច្នេះហើយការប្រជុំថ្ងៃនេះគឺការប្រជុំដើម្បីបន្តការងារតទៅទៀតបន្ទាប់ពីសម្ដេចហ៊ុនសែនហ្នឹងបានអនុគ្រោះពន្យាពេលប្រជុំនៅក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិនឹងបាទនៅថ្ងៃនេះយើងឃើញថាអ្វីដែលយើងបានដឹងពីដើមទីមកគឺតាមរយៈសារព័ត៌មានរបស់ថៃគឺថាគណៈប្រតិភូរបស់ថៃនឹងអាចលើក3ចំណុចពីព្រោះយើងអត់បានអ្វីដែលជាលើកការទេថាអាចលើកបាន3ចំណុចគឺចំណុចទី1គឺគេថាសុំឲ្យប្រជាពលរដ្ឋដែលរស់នៅតំបន់ដូចខាងក្រោមប្រាសាទក៏ដូចនៅវត្តនឹងសុំចាកចេញដោយសារភាគីថៃខ្លួនឯងម្នាក់ឯងនិយាយថាតំបន់នេះជាតំបន់ជន់គ្នាឬតំបន់របស់ថៃប៉ុន្តែខាងភាគីខ្មែរមិនដែលចាត់ទុកថានឹងជាតំបន់ជន់គ្នាឬតំបន់យ៉ាងម៉េចដែរពីព្រោះយើងប្រើប្រាស់ផែនទីអន្តរជាតិថានឹងជាដីខ្មែរពិតប្រាកដណាសូមជម្រាបហើយបន្ទាប់មកទៀតនឹងគឺកម្រិតទី2នៅក្នុងការប្រជុំនេះគឺក្រៅផ្លូវការទេគឺគេនិយាយថាគេចង់ឲ្យមានឃើញការដែលចូលរួមគ្នាក្នុងការបណ្ដាក់ទុននៅតំបន់ដែលគេអ្វីដែលគេយល់ឃើញថាជាតំបន់ជន់គ្នានោះដែរកម្ពុជាមិនដែលនិយាយឲ្យមិនដែលគ្រប់គ្រងនៅកម្រិតនេះទេពីព្រោះនេះជាដីរបស់កម្ពុជាសុទ្ធសាធអានឹងជារបស់កម្ពុជាកម្ពុជាមានសេរីភាពហើយមានអ្វីដែលគេហៅថា sovereignty គេថាមានអធិបតេយ្យក្នុងការសម្រេចអានេះគឺរដ្ឋាភិបាលខ្មែរ
ប៉ុន្តែលើកទី3គេសុំមួយទៀតគេសុំអមេរិកបែងចែកដែលគេយល់ឃើញថាដីនឹងជាដីជន់លើគ្នាហើយបើសិនជាការលើកឡើងនៃអ្វីដែលនិយាយផងនោះគឺថាខ្ញុំជឿថាពិបាកនឹងនិយាយគ្នាណាស់ក៏ប៉ុន្តែពីម្សិលមួយថ្ងៃហ្នឹងគឺបានឃើញកាសែតមួយទៀតដែលនឹងជំជូនលោកឡុងសកុនលោកនឹងនិយាយគេមិនត្រេកព័ត៌មានការទិសការគណៈរដ្ឋមន្ត្រីដែរបានគេលើកឡើងថាគួរតែនិយាយគ្នាចាប់ផ្ដើមនិយាយពីការអនុវត្តអ្វីទៅដែលគេថាអនុសារណៈយុគយល់គ្នានៅឆ្នាំ2000 MOU ហើយនឹងអាយដាមបាក់កំហុកបានផ្ដល់បទសម្ភាសជូនលោករួចស្រេចហើយអានឹងសូមឲ្យលោកឡុងសកុនលោកនិយាយប្រាប់ថាអាចចំណុចទី3យ៉ាងម៉េចបានសូមជឿសូមជឿលោកឡុងសកុនដើម្បីបញ្ជាក់ជូនរំចិត្តយើងថាអាយដាមផៃស្ផានបានលើកឡើងបែបនេះសូមជឿខ្ញុំសូមបញ្ជាក់ឡើងវិញថារឿងបញ្ហាប្រាសាទព្រះវិហារនេះគឺថាគណៈបពប្រឆាំងនៅប្រទេសថៃជាហើយពិសេសទៀតគឺថាសព្វនប្រជាជនដល់ប្រជាធិបតេយ្យថៃនេះគឺថាបានលើកជាប្រធានបទក្រៅបន្ទុកនៅឯក្នុងប្រទេសថៃនេះណាគឺថាដើម្បីផ្ដួលអរិយរដ្ឋាភិបាលសមៈហើយថ្មីថ្មីនេះគឺថាព្រះមហាក្សត្រថៃបានជួនពរលោកសមៈដើម្បីបន្តកិច្ចការប្រាសាទព្រះវិហារនឹងឲ្យបានជោគជ័យនៅក្នុងការប្រជុំនេះបាទហើយថ្មីថ្មីនេះគឺថាមានការតែងតាំងដែលរដ្ឋមន្ត្រីការបរទេសរដ្ឋមន្ត្រីការបរទេសថៃថ្មីគឺលោកតេជបណ្ណាហើយគេសង្ឃឹមថាលោកតេជបណ្ណានឹងអាចដោះស្រាយបញ្ហាចំនួននៅក្នុងចំនួនបញ្ហានៃការទន្ទ្រានតបថៃចូលក្នុងទឹកដីនៃប្រទេសកម្ពុជាហើយថាបញ្ហាមួយទៀតដែលថាលោកជុនលីប៉ៃដែលអតីតនាយករដ្ឋមន្ត្រីនៃប្រទេសថៃនឹងហើយបច្ចុប្បន្នជាប្រធានទីប្រឹក្សានៃគណៈបកប្រជាធិបតេយ្យរបស់ប្រទេសថៃនឹងបានលើកឡើងថាទី1គឺថាការប្រជុំត្រូវតែលើកអំពីការ OMU បានន័យថាអនុសារណៈយោគយល់គ្នាដែលប្រជាណាចក្រថៃនិងប្រជាណាចក្រកម្ពុជាបានចុះហត្ថលេខានៅឆ្នាំ2000អានឹងចំណុចទី1ហើយចំណុចទី2គឺថាមានការយកចិត្តដាក់ដែរគឺថាលោកជុនលីហ្វៃនឹងគាត់បាននិយាយថាត្រូវក្រសួងការបរទេសថៃហើយនឹងយោធាថៃនឹងត្រូវតែរួមដៃគ្នាដើម្បីដោះស្រាយបញ្ហាឡើងបាទបាទអរគុណអានេះបើយើងមើលឃើញថាវិជាវិបត្តិនយោបាយរបស់រាជាណាចក្រថៃដែលវាហៀមមកដល់យើងយកប្រសាទព្រះវិហារជាចំណាត់ខ្មាំងចំពោះការដោះស្រាយនយោបាយរបស់ប្រទេសថៃនឹងក៏ប៉ុន្តែគូជំរាបសារជាថ្មីម្ដងទៀតដែរគឺសម្ដេចតេជោហ៊ុនសែននឹងលោកបានបង្ហាញពិភពលោកនៅអ្វីដែលជាឆន្ទៈអ្វីដែលជាការប្រណិប័តផលលោកនឹងជាពុទ្ធសាសនិកជនមួយយ៉ាងត្រឹមត្រូវគឺលោកបង្ហាញពីការកសាងសន្តិភាពដែលនៅក្នុងលោកនេះដូច្នេះការពន្យាពេលនៃការពិភាក្សានៃក្រុមប្រឹក្សាសន្តិសុខអង្គការសហជាតិនឹងក៏ជាឆន្ទៈដ៏ល្អសម្រាប់កម្ពុជាចំពោះពិភពលោកថាយើងស្រឡាញ់សន្តិភាពតែដូចជាប្រជាពលរដ្ឋថៃនៅតាមជាប់ព្រំដែននឹងគេតែងតែឥឡូវនេះសម្ដេចហ៊ុនសែននឹងជាវីរបុរសសម្រាប់គេចំពោះការកសាងសន្តិភាពហើយការប្រជុំលើកនេះយើងមិនទាន់បានអ្វីជាផ្លូវការទេអ្វីដែលយើងដឹងថាគឺការដោះស្រាយអំពីវិបត្តិដែលយោធាថៃបានលើកទ័ពប្រដាប់អាវុធរបស់ខ្លួនមកជន់នៅលើដីកម្ពុជាអានេះជាការខុសច្បាប់មួយណាហើយយើងយល់ឃើញថាអ្វីដែលយើងដឹងដើមទីនឹងគឺរាជរដ្ឋាភិបាលកម្ពុជានឹងចង់ឲ្យឃើញមានការដកទ័ពថយសិនសម្ដេចនៅក្នុងសាររបស់សម្ដេចតេជោនឹងលោកបានមានប្រសាសន៍ថាសូមឲ្យមានស្ថានភាពដូចដើមកាលពីថ្ងៃមុនថ្ងៃទី15បាទអានេះយើងឃើញអានេះជាសំណូមពរដល់ទទូចរបស់សម្ដេចគឺថាដើម្បីនិយាយតទៅទៀតនេះគឺអានឹងមុនគេអត់មាននិយាយអីតទៅហើយខ្ញុំសូមជម្រាបថាវិបត្តិដែលនិយាយរឿងព្រំដែនវិបត្តិដែលនិយាយពីតំបន់ត្រួតហ្នឹងឯកឧត្តមបញ្ញារដ្ឋមន្ត្រីសុខអាននឹងលោកបាននិយាយប្រាប់ពិភពលោករួចស្រេចហើយគឺនៅខែកក្កដាឆ្នាំ2007នៅអង្គប្រជុំនៃគណៈកម្មាធិការបេតិភណ្ឌពិភពលោកដែលនៅពេលដែលស្នើសុំដាក់ប្រាសាទព្រះវិហារនៅក្នុងបញ្ជីបេតិភណ្ឌហើយនឹងលើកទី1ដែលរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគណៈប្រតិភូដែលដឹកនាំដោយឯកឧត្តមបញ្ញារដ្ឋមន្ត្រីបានចាប់ដឹងថាថៃបាន
ានប្រើប្រាស់ផែនទីដែលគេគូសដោយខ្លួនឯងដែលភាសាបច្ចេកទេសថាឯកតោភាគីនឹងជាផ្លូវការនៅលើឆាកអន្តរជាតិក៏តែពេលនោះយើងឃើញថាមានការច្រានចោលជាច្រើនប្រទេសទាំង21ដែលជាដែលគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនេះបានគេយល់ច្បាស់ដូច្នេះហើយជីកជាឆាកទី2ដែលយើងឃើញណាឆាកទី1និយាយអំពីប្រាសាទព្រះវិហារនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអានឹងហើយយើងឃើញថាអានេះជាទស្សនៈទានសាវិស័យគតិបណ្ឌិតរបស់សម្តេចតេជោនេះចង់ឲ្យប្រាសាទព្រះវិហារនឹងនៅមិនមែននៅឯកាតំណែងឯនៅលើកំពូលភ្នំនេះថាឲ្យនៅជាមួយនឹងមនុស្សលោកជាអន្តរជាតិដែលគេយកចិត្តទុកដាក់បន្ទាប់ពីការចាញ់បរាជ័យរបស់ឆាកអន្តរជាតិនឹងក្នុងកិច្ចដាក់ប្រាសាទព្រះវិហារជើងក្នុងជីវិតភ័ណ្ឌពិភពលោកនឹងហើយក៏យើងឃើញឆាកទី2នៃការប្រើប្រាស់កម្លាំងអានេះការប្រើប្រាស់កម្លាំងនេះគឺបង្ហាញពីការអនុវត្តនៅអ្វីដែលភាគីថៃមិត្តថៃនឹងបានប្រាប់ពិភពលោកដែលថាកម្ពុជានៅលើដីរបស់គេតាមពិតនឹងគឺការនិយាយនឹងគឺនិយាយប្រឆាំងពីការពិតពីព្រោះយើងឃើញថាផែនទីនៃប្រាសាទព្រះវិហារនឹងបានស្ដែងចេញជាអន្តរជាតិគឺតាមរយៈតុលាការឆ្នាំ1962ហើយក្នុងរយៈពេលដែលតស៊ូមតិក្នុងកិច្ចដាក់ប្រាសាទព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនឹងភាគីខ្មែរនឹងបានដាក់ច្បាស់លាស់ថាតើប្រាសាទព្រះវិហារនៅណាហើយនៅតាមស្មារតីនៃតុលាការជាតិតុលាការអន្តរជាតិយុត្តិធម៌ឆ្នាំ1962អានេះជាសាលក្រមហើយជាការប្រើប្រាស់នៃតំបន់ផែនទីដែលទាំងអស់គ្នាពិភពលោកនឹងយល់ឃើញថាយើងប្រើប្រាស់ផែនទីមួយសំស្របគឺផែនទីដងរែកដែលកម្ពុជានិងថៃបានអនុវត្តនឹងរួចស្រេចមកហើយបាទអាយដាមខ្ញុំបាទនៅក្នុងឱកាសនេះចង់ជម្រាបសួរអាយដាមដែរពាក់ព័ន្ធទៅនឹងបញ្ហានេះដែលអាយដាមបានលើកឡើងមកនេះគឺជនរួមជាតិបានយល់ណាស់ដែលផ្អែកទៅលើថាកម្ពុជាយើងផ្អែកគោលមូលដ្ឋានច្បាប់ជាធំជាពិសេសសម្ដេចអគ្គមហាសេនាបតីជោលោកបានលើកយកបញ្ហាច្បាប់នេះជាធំណាស់បាទពីព្រោះយើងមានសម្អាងលើផែនទីដែលតាមអនុសញ្ញានិងសន្ធិសញ្ញា1904និង1907រវាងបារាំងសៀមនៅពេលនោះហើយលទ្ធផលសាលក្រមនៅក្រុងឡេ1462ក៏យើងផ្អែកទៅលើផែនទីនឹងដែរបាទប៉ុន្តែថ្មីថ្មីនេះខ្ញុំបានស្ដាប់នៅកិច្ចសម្ភាសន៍មួយរបស់លោកសុនឆៃបាទក៏ដូចជាលោកស៊ិនបិសែពាក់ព័ន្ធទៅនឹងផែនទីហ្នឹងគឺជាផែនទីយុទ្ធសាស្ត្រសង្គ្រាមរបស់អាមេរិកណាបាទហើយវាមិនមែនតែចំពោះថៃទេគឺពាក់ព័ន្ធទៅនឹងដល់វៀតណាមឯទៀតសោតដោយមូលហេតុនេះហើយបានជាថៃគេមិនព្រមឯកភាពលើបញ្ហានេះតែឯកឧត្តមយល់ឃើញយ៉ាងម៉េចដែរចំពោះការលើកឡើងរបស់បាទហើយខ្ញុំជឿថាតាមរយៈដែលអ្វីដែលការផ្ដល់សម្ភាសរបស់អាយដាមវ៉ាកំផុងលោកជាប្រធាននៃគណៈកម្មការចម្រុះខ្មែរថៃដែលនិយាយអំពីរឿងផែនទីហ្នឹងខ្ញុំជឿថាតាមរយៈហ្នឹងយើងនឹងអាចយល់បានហើយណាហើយកំតែចំពោះខ្ញុំផ្ទាល់ខ្ញុំថាអាយដាមសុនឆៃឬក៏លោកស៊ិនពេញសែនហ្នឹងគឺលោកគ្មានមូលដ្ឋានគ្រឹះច្បាស់លាស់ក្នុងការនិយាយនៅក្នុងឆាកនេះទេលោកតែងតែចោទរាជរដ្ឋាភិបាលថាគូសផែនទីថ្មីមិនអនុវត្តមិនគោរពអ្វីដែលយើងមានពីទឹកកាឡាអេពេលនេះយើងបានបង្ហាញថាទោះជាបីខ្ញុំបានផ្ទាល់នឹងបាននិយាយប្រាប់បានផ្ញើឯកសារលោកនៅតែបំពេញនៅក្នុងការយល់ដឹងនេះហើយយើងឃើញថាអ្វីដែលភាគីថៃនិយាយថាកម្ពុជាប្រើប្រាស់នៅផែនទីចាស់កម្រិលតាំងពីឆ្នាំ1904 1907ហើយឥឡូវនេះផែនទីថ្មីរបស់ថៃនឹងគឺថាជាដែលអាចអនុវត្តបានប្រកាសបាននោះហើយជាព័ត៌មានដែលបន្តដោយអាយដាមសុនឆៃក៏ដូចជាលោកស៊ិនពេញសែអានឹងជាខុសស្របអានឹងខុសនឹងអ្វីដែលជាការពិតដូច្នេះពាក្យនឹងយើងអាចវាយតម្លៃថាលោកខ្វះព័ត៌មានលោកអត់យល់ឬលោកឈរនៅខាងភាគីថៃដើម្បីបំផ្លាញផលប្រយោជន៍ខ្មែរអានេះខ្ញុំក៏ឆ្ងល់ប៉ុណ្្នឹងអានេះទុកឲ្យប្រជាពលរដ្ឋទាំងអស់គ្នាលោកចាប់អារម្មណ៍ពីព្រោះអ្វីដែលយើងនិយាយតាំងពីដើមទីថា
យើងឆាកចែកជាពីរឆាកឆាកទី1គឺដាក់ប្រាសាទព្រះវិហារក្នុងបញ្ជីបេតិកភណ្ឌពិភពលោកគេនិយាយអំពីវប្បធម៌សុទ្ធសាធហេតុអ្វីដែលយើងយកវប្បធម៌មកនិយាយពីព្រោះយើងចង់ឲ្យប្រាសាទព្រះវិហារនៅជាមួយនឹងមហាជនពិភពលោកបើសិនជារឿងការដាក់តបនេះមុនពេលដែលយើងចុះប្រាសាទព្រះវិហារយើងពិបាកនឹងនិយាយទោះជាយើងមានសាលក្រមបញ្ជាក់ប្រាប់យើងយ៉ាងច្បាស់ក៏ដោយក៏ប៉ុន្តែជានយោបាយជានយោបាយសុទ្ធសាធដូច្នេះខ្ញុំសូមសំណូមពរជាសាធារណៈសូមឲ្យអាយដាមនិងលោកប្រធាននឹងថាកុំបង្ហាញពីភាសាមួយដែលប្រឆាំងពីការពិតដែលនាំធ្វើឲ្យប្រជាពលរដ្ឋយល់ច្រឡំប្រើប្រាស់ពាក្យរបស់ភិក្ខុមិត្តថៃដែលគេកំពុងតែនិយាយប្រាប់ពិភពលោកកាលណាលោកបន្តសំឡេងនឹងបានស្គាល់លោកបន្តសំឡេងពិភពលោកឲ្យជឿតាមលោកឲ្យជឿតាមភិក្ខុថៃដែលកំពុងតែយើងអិរិយាបថកំពុងតែចែកវែកញែករកការពិតនេះក៏សូមសំណូមពរថាខ្ញុំជឿថាសូមឲ្យលោកនឹងពិចារណាពីការស្រឡាញ់ជាតិខាងកម្ពុជាខាងសម្ដេចតេជោស្រឡាញ់ជាតិដូចតែអស់លោកខាងនោះដែរក៏មិនតែអ្វីដែលសម្ដេចតេជោខុសពីអ្នកដែលនិយាយស្រាច់ទៅនឹកឃើញនឹងខុសកន្លែងទីនេះគឺការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋខ្មែរ14លាននាក់ក៏ដូចជាការខុសទទួលខុសត្រូវចំពោះប្រវត្តិសាស្ត្រខ្មែរជាមួយនឹងអន្តរជាតិយើងឃើញហើយមោទនភាពរបស់ប្រជាជាតិកម្ពុជានឹងគឺរាជរដ្ឋាភិបាលនឹងបានផ្ដល់គ្រប់គ្រាន់ដល់ឱកាសដើម្បីយើងទាំងអស់គ្នាមោទនភាពជាខ្មែរយើងទាំងអស់គ្នាបានទទួលជ័យជំនះទាំងអស់គ្នាអានឹងជាដែលខ្ញុំធ្វើការវាតម្លៃទៅនេះណាដូច្នេះភាសាដែលអស់លោកទាំងអស់ប្រើជាភាសារបស់ខាងភាគីមិត្តថៃបានប្រើសរុបស្រេចទៅហើយដូច្នេះមិនត្រូវការចាំបាច់ធ្វើឲ្យលឺកងរំពងទេគាត់ថាយើងឆ្លងថាតើអស់លោកខាងនោះចាំនិយាយសារជាថ្មីតើអស់លោកខាងនោះនឹងលោកមិនយល់ពីរឿងពិតឬមួយលោកបន្តពីខាងមិត្តថៃដើម្បីបង្កើតឲ្យខ្មែរបាត់បង់ផលប្រយោជន៍អានេះហើយប្រជាពលរដ្ឋទាំងអស់គ្នា14លាននាក់ហ្នឹងលោកនឹងវាយតម្លៃពីពាក្យរបស់លោកបាននិយាយបាទសូមថ្លែងអំណរគុណដល់ដើមហើយខ្ញុំចង់ជម្រាបសួរលោកលោកមានអ្វីបន្ថែមទៀតដើម្បីជម្រាបជូនដល់ជនរួមជាតិយើងឲ្យបានជ្រាបបាទខ្ញុំសូមបញ្ជាក់ថែមថាការដែលប្រជុំមិនបានជោគជ័យនៅខេត្តសកែនៃប្រទេសថៃកាលថ្ងៃ21នេះគឺថាការដែលមិនបានជោគជ័យដោយសារថាភាគីថៃនឹងបានលើកអាដែលផែនទីឬយើងហៅថាឯកសារច្បាប់ខុសគ្នាតែនោះឲ្យបានជានាំឲ្យមានការបរាជ័យហើយខ្ញុំជឿថាការដែលជោគជ័យបានគឺថាថៃគួរតែត្រូវតែលើកយកផែនទីចាស់ដែលជាផែនទីដែលធ្វើឡើងដោយគណៈកម្មាធិការចម្រុះព្រំដែនរវាងសៀមនិងបារាំងហើយឯកសារនេះជាឯកសារច្បាប់ដែលយើងបានធ្វើរវាងកម្ពុជានិងថៃកាលពីឆ្នាំ1908ដូច្នេះបើសិនជាយើងផ្អែកលើដែលផែនទីនេះគឺថាយើងមិនមានអ្វីឃើញថាជាតំបន់មានចំនួនឬតំបន់ត្រួតស៊ីគ្នាទេបាទអានេះខ្ញុំយល់ថាអញ្ចឹងហើយកាលដែលថៃដែលគូសផែនទីថ្មីទៅតែគូសនៅក្នុងទសវត្សរ៍ឆ្នាំ1970នេះណាបាទផែនទីនេះជាផែនទីឯកតោភិក្ខីគូសដោយកងទ័ពថៃដូច្នេះការលើកទ័ពដែលរបស់ថៃចូលមកដែនប្រាសាទព្រះវិហាររបស់យើងនេះណាអានឹងគឺដោយសារថាថៃកងទ័ពថៃនឹងគេផ្អែកលើផែនទីឯកតោភិក្ខីហើយឯកសារនេះមិនបានទទួលស្គាល់ផែនទីនេះមិនបានទទួលស្គាល់ដោយដៃអន្តរជាតិទេគឺថាមានតែផែនទី1908ណាផែនទី1908នេះគឺជាផែនទីដែលកំភ្លេចថានៅឆ្នាំ1962ហ្នឹងនៃតុលាការឡាអេហ្នឹងបានកាត់ផ្អែកលើផែនទីហ្នឹងដូច្នេះគ្មានតំបន់គ្មានចំណុចណាមួយដែលយើងនិយាយថាមានតំបន់ត្រួតស៊ីគ្នាឬក៏តំបន់មានចំនួនទេបាទសូមអរគុណបាទសូមអរគុណដល់លោកសកុនដែលបានផ្ដល់កិច្ចសម្ភារបង្ហាញអំពីព័ត៌មានដែលលោកបានក្តាប់បាននៅពាក់ព័ន្ធទៅនឹងបញ្ហាទឹកតៃភាពជាពិសេសនៅតំបន់ប្រាសាទព្រះវិហារនេះហើយបន្តិចទៀតកិច្ចប្រជុំនឹងចាប់ផ្ដើមដំណើរការបណ្ដាញទូរទស្សន៍កម្ពុជាស៊ីធីអិនរបស់យើងដែលកំពុងតែធ្វើការផ្សាយផ្ទាល់ពិសេសពីសន្តាគារអង្គរ Palace Resort នៃក្រុងសៀមរាបរបស់យើងជួបដល់ជនរួមជាតិទូទាំងប្រជាជាតិកម្ពុជាឲ្យបានជ្រាបហើយជាបន្តទៅនេះសូម
ទូរទស្សនិកជនតាមដាននៅកិច្ចសម្ភាសរវាងអាយ៉ដាំវ៉ាកំហុងប្រធានគណៈកម្មការព្រំដែនជាមួយនឹងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិសូមជើញតាមដានទស្សនាថាតើទិដ្ឋភាពនេះហើយពាក់ព័ន្ធនឹងបច្ចេកទេសនៃការប្រើប្រាស់ផែនទីនេះយ៉ាងណាខ្លះបាទសូមជើញបាទខ្ញុំបាទសូមអធិស្ឋានហើយសូមបន្តតាមដានបន្តិចសិននៅទស្សនវិជ្ជារួមនៃកិច្ចប្រជុំពិសេសរវាងថ្នាក់រដ្ឋមន្ត្រីការបរទេសនៃព្រះរាជាណាចក្រកម្ពុជានិងព្រះរាជាណាចក្រថៃបាទខ្ញុំបាទសូមជម្រាបជូនដល់ជនរួមជាតិផងដែរថាអបាញ់មិញនេះកិច្ចសម្ភាសរវាងខ្ញុំបាទជាពិសេសអៃដាំផៃស៊ីផានក្នុងនាមជាអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីនិងជាអ្នកដែលចុះប្រលូកក្នុងកិច្ចការនេះបានជម្រាបជូនហើយពាក់ព័ន្ធទៅនឹងស្ថានភាពបច្ចុប្បន្នដែលកើតមានរវាងកម្ពុជានិងថៃជាពិសេសការប្រើប្រាស់នៅផែនទីរបស់ថៃដែលគ្លុកប្រើជាឯកតោភាគីបាទប៉ុន្តែជាទូទៅគឺអន្តរជាតិលោកមិនបានទទួលស្គាល់នៅផែនទីឯកតោភាគីរបស់ថៃទេហើយដោយឡែកកម្ពុជាក៏ព្យាយាមយ៉ាងខ្ពស់បំផុតដើម្បីនឹងធ្វើយ៉ាងណាចរចាទ្វេភាគីនេះបញ្ចប់ដោយសន្តិវិធីដើម្បីធ្វើឲ្យស្ថានភាពដែលកំពុងតែមានភាពដែលយើងទាំងអស់គ្នាគិតថាជាស្ថានភាពតានតឹងនៅតំបន់ព្រំដែនកម្ពុជាថៃនៃប្រាសាទព្រះវិហារនោះនាពេលបច្ចុប្បន្ននេះឲ្យវិលទៅរកស្ថានភាពប្រក្រតីឡើងវិញដូចមុនថ្ងៃទី15ខែកក្កដាឆ្នាំ2008កន្លងមកនេះបាទខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនជាថ្មីម្ដងទៀតថាសមាជិកប្រតិភូនៃព្រះរាជាណាចក្រកម្ពុជាយើងគឺដឹកនាំដោយឯកឧត្តមហោណំហុងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងមានឯកឧត្តមវ៉ាកំហុងដែលជាប្រធានគណៈកម្មការព្រំដែនកម្ពុជាមានឯកឧត្តមកៅកំហួនរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមនាយឧត្តមសេនីយ៍នាងផាតឯកឧត្តមនាយឧត្តមសេនីយ៍មាសសុភាលោកជំទាវកុយពិសីលោកខោមនីរតលោកសិនប៊ុនធឿនលោកនិងលោកអិតសុផាបាទចំណែកឯភាគីនៃប្រទេសថៃដឹកនាំដោយឯកឧត្តមតិចប៊ុនណាតដែលជារដ្ឋមន្ត្រីទើបតែនឹងតែងតាំងថ្មីគឺរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃមានឯកឧត្តមវីរផាន់វ៉ាឆារាធិតឯកអគ្គរដ្ឋទូតថៃប្រចាំកម្ពុជាឯកឧត្តមលោកអាណាសុនជិនវ៉ាណូមានលោកខារិតឆារងវ៉ាត់លោកវីរឆៃផ្លាសៃឧត្តមសេនីយ៍សុជិតស៊ីធីប្រាប៉ានិងឧត្តមសេនីយ៍នីផាតចុងលេខនេះគឺជាសមាជិកខាងភាគីនៃប្រជាណាចក្រថៃផងដែរបាទហើយនៅក្នុងឱកាសនេះខ្ញុំបាទនឹងជួបជាមួយនឹងមន្ត្រីរបស់គណៈរដ្ឋមន្ត្រីដែលទទួលបន្ទុកខាងផ្នែកព័ត៌មាននៃលោកប្រចាំការនៅឯប្រាសាទព្រះវិហារផ្ទាល់តែម្ដងថាតើនឹងមានព័ត៌មានយ៉ាងណាខ្លះពាក់ព័ន្ធទៅនឹងសភាពការបច្ចុប្បន្ននៅលើប្រាសាទព្រះវិហារបាទសូមជម្រាបសួរលោកបាទបាទឈ្មោះអីដែរបាទបាទខ្ញុំឈ្មោះសុងសុភក្តី
ដែលជាមន្ត្រីព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលនៅប្រាសាទព្រះវិហារផ្ទាល់ហើយក៏បានចុះទៅបញ្ចូលព័ត៌មាននៅខ្សែត្រៀមជួរមុខដែលជាបានន័យថារវាងភាគីទាហានថៃហើយនិងទាហានកម្ពុជាយើងបាទតើលោកបានឃើញនៅព្រឹត្តិការណ៍នៅខ្សែត្រៀមជួរមុខនោះរវាងភាគីទាំងពីរនោះទស្សនវិជ្ជាយ៉ាងណាខ្លះបាទសូមឲ្យលោកជួយជម្រាបជូនដល់ជនរួមជាតិយើងដែលកំពុងតាមដានទស្សនាទៅពីនេះទាំងក្នុងនិងក្រៅប្រទេសបាទសូមអរគុណដែលជាស្ថានភាពទូទៅរវាងបានន័យថាទាហានកម្ពុជាហើយនិងទាហានថៃគឺនៅក្នុងខ្សែត្រៀមទី1ខ្សែត្រៀមជួរមុខហ្នឹងគឺបានន័យថាបានជីកថៃបានជីកលែនឋានដើម្បីបានន័យថាជាយុទ្ធសាស្ត្ររបស់ទាហានគឺថៃបានជីកលែនឋានរបស់ខ្លួនដែលនៅខ្សែត្រៀមជួរមុខហ្នឹងហើយនៅក្នុងនោះដែរគឺទាហានថៃក៏មានការចល័តទ័ពបានន័យថាបដូរវេនគ្នាហើយក៏បានទៅបានន័យថាទៅយកបាយទៅយកទឹកហើយបានន័យថារវាងភាគីកម្ពុជាហើយនិងភាគីថៃគឺมันមានអ្វីជាបញ្ហាទេប៉ុន្តែគ្រាន់តែថាដែលជាការប្រុងប្រៀបនិងរៀបចំដូចជាការប្រុងប្រយុទ្ធអញ្ចឹងហើយបានជីកលែនឋានដែលជាយុទ្ធសាស្ត្របតិហានបាទជាដល់ភាគីកម្ពុជាយើងតើលើកប្រៀបលក្ខណៈអីបាទជាទូទៅនៅទាហានភាគីខាងកម្ពុជាយើងបានជីកលែនឋានដែរហើយក៏បានរៀបចំខ្លួនហើយក៏ដែលបានជំនួយឧបត្ថម្ភពីបានន័យថាពីសម្ដេចដៃជោដែលសម្លៀកបំពាក់ថ្មីថ្មីពួកគាត់បានផ្លាស់ប្ដូរសម្លៀកបំពាក់ថ្មីថ្មីបាទហើយពួកគាត់មានបានន័យថាទឹកចិត្តសប្បាយរីករាយហើយនឹងដោយសារការនេះជាកាតព្វកិច្ចក្នុងការការពារនិងថែរក្សាប្រាសាទព្រះវិហារនេះបាទលោកមានបានស្ទាបស្ទងទឹកចិត្តខាងកងទ័ពពីថៃទេថាពួកគេមានស្មារតីប្រយុទ្ធមុតមមទេបើសិនជាមានអ្វីនៅខាងដែរនៅក្នុងពេលនោះដែរខ្ញុំក៏បានសម្ភាសជាមួយនឹងទាហានថៃហើយដែលពួកគាត់ក៏និយាយថាគឺមិនចង់ឲ្យមានការបង្ហូរឈាមរវាងកម្ពុជានិងថៃទេហើយបើសិនជាលទ្ធភាពដែលអាចចរចាបានគឺពួកគាត់សប្បាយចិត្តហើយនៅក្នុងការប្រយុទ្ធហ្នឹងគឺពួកគាត់មិនចង់ប្រយុទ្ធទេពីពួកគាត់មិនចង់បង្ហូរឈាមនៅរក្សាចង់រក្សាបានន័យថាការទំនាក់ទំនងហ្នឹងបាទជាពូទឹកចិត្តខាងកងកម្លាំងកម្ពុជាយើងទឹកចិត្តខាងកងកម្លាំងរបស់យើងគឺមានទឹកចិត្តមុខមាន់ក្លាហានហើយបានន័យថាអង្គអាចក្លាហានហើយមិនមានអ្វីដែលតក់ស្លុតសម្រាប់នៅក្នុងការត្រៀមដែលនៅក្នុងខ្សែត្រៀមជួរមុខនោះបាទបាទបាទសូមអរគុណណាជំរាបសួរលោកបាទបាទបាទជំរាបសួរដើម្បីជូនទៅដល់ប្រិមិត្តទាំងអស់ក៏ដូចជាជាតិនិងអន្តរជាតិយល់ថាហេតុអីបានជាមានការឈានចូលកងទ័ពយោធាមកលើកវត្តរបស់យើងនេះទី1គឺរឿងនឹងកើតឡើងនៅថ្ងៃទី15ខែកក្កដាឆ្នាំ2008បាទដំបូងបំផុតគឺមានព្រះសង្ឃហើយនឹងអ្នកបួស2នាក់ហើយនឹងមានជាដូនជីម្នាក់ដែលបានមកផ្លោះលបងកាលពីម៉ោង 6:45 នាទីព្រឹកបាទគឺបានផ្លោះចូលមកដីរបស់យើងបន្ទាប់មកអាជ្ញាធរយើងបានឃាត់ខ្លួនហើយក៏ធ្វើលិខិតដើម្បីសួរចម្លើយសួរសាកសួរនិងបញ្ជូនទៅវិញក៏ប៉ុន្តែពេលដែលយើងជាប់ដៃនៅមុខវត្តមិនមែនមុខវត្តទេគឺជាប់ធ្វើការងារនៅមុខខ្លោងទ្វារយើងនោះស្រាប់តែមានទាហានថៃបានចល័តចូលវត្តរបស់យើងអញ្ចឹងបញ្ហាហ្នឹងខ្ញុំសូមបញ្ជាក់ថាវាកើតនៅពេលដែលមានមនុស្ស3នាក់
ចូលមកតំបន់របស់យើងអញ្ចឹងរហូតដល់ម៉ោង12ទើបយើងបានដោះលែងទៅហើយពេលនោះតបរបស់វាមកដំបងគឺចំនួន10នាក់បន្តបន្តទៀតមករហូតដល់20រហូតដល់40រួចរហូតមកដល់60បាទហើយហេតុនេះហើយបានជាយើងយល់ថានេះជាលេសមួយគេតបដែលតបឈុតខ្មៅនឹងដែលគេចូលមកគេថាមកដើម្បីយកអ្នកដែលទាំង3នឹងយកទៅវិញក៏ប៉ុន្តែជាលេសរបស់គេដើម្បីចូលមកកាន់កាប់នៅវត្តរបស់យើងបន្ទាប់មកទៀតក៏មានការដាក់ពង្រាយតបចាប់ពីថ្ងៃទី16 17 18បាទការដាក់ពង្រាយតបនេះបានធ្វើឲ្យមានការតានតឹងរវាងកងកម្លាំងទាំងពីរគឺយើងបានមានការទប់ស្កាត់គឺយើងបានដាក់បាឡាលួស6ជាន់ទៅលើមុខខ្លោងទ្វាររបស់យើងបាទហើយក៏មានការចរចាពីថ្ងៃទី21ដែលយើងចរចាមិនបានសម្រេចរហូតដល់ពេលនេះគឺថ្ងៃទី28ក៏មានការចរចាខ្ញុំសូមបញ្ជាក់ថាការចរចានេះភាគីថៃចរចាបដាគឺបង្កើនតបបដាបាទទី1គឺខ្ញុំមិនយល់ពីន័យរបស់គេដែរគេទី1គេនាំអាចយើងជីកលានឋាននៅថ្ងៃទី22គេជីកមុនបន្ទាប់មកគេឃើញយើងជីកតាមក្រោយគេក៏ហៅយើងទៅពិភាក្សាថាយើងត្រូវឈប់ជីកទៅណាអញ្ចឹងមានន័យថាគេបង្កើតរឿងមួយដែលបីដូចជាយើងអ្នកបង្កប៉ុន្តែតាមពិតគឺកើតទៅលើក្រុមរបស់គេមុនបាទខ្ញុំសូមបញ្យល់ហ្នឹងបានន័យថាអ្វីដែលភាគីថៃធ្វើដូចជាពេលឥឡូវនេះគេពេលកំពុងចរចាស្រាប់តែមានតាហានរបស់វាបានចូលទៅបោះតង់ជាច្រើននៅតាមព្រំដែនរបស់យើងហើយមួយទៀតបានចូលទៅដល់ផ្ទះរបស់អ្នកស្រុកដោយគេយល់ថាការពារកំឲ្យតបរបស់ខ្មែរយើងចូលទៅដីរបស់គេបាទហើយថ្ងៃទីថ្ងៃសៅរ៍ដែលមានក្រុមបាតកោចំនួន31នាក់វាបានមក7គីឡូពីព្រំដែនរបស់យើងគឺនៅច្រកម៉យដែនហ្នឹងគេបានមកដេកតាមផ្លូវហើយអាញាធររបស់ថៃហ្នឹងគេបានទប់ស្កាត់នៅទីនោះប៉ុន្តែរហូតដល់ព្រលឹមឡើងថ្ងៃអាទិត្យបាតកោរបស់គេហ្នឹងឡើងដល់60នាក់ទៀតអញ្ចឹងតាមខ្ញុំយល់គឺគេចរចាបណ្ដាគឺគេបង្កើននៅការពីបណ្ដាហើយដូច្នេះហើយបានជាយើងយល់ថាតើគូលចំហរបស់ប្រជាជនឬក៏រដ្ឋាភិបាលថៃហ្នឹងគិតយ៉ាងដូចម្ដេចហើយនេះជាការសង្ខេបរបស់ខ្ញុំដែលនឹងពេលទន្ទឹមពេលនឹងការចរចាគឺគេបែរជាធ្វើរបៀបថាមានការតានតឹងវិញបាទអានឹងអរគុណសូមអរគុណដល់លោកទាំងពីរដែលបាន
ផ្ដល់កិច្ចសម្ភារពាក់ព័ន្ធទៅនឹងស្ថានភាពជាក់ស្ដែងនៅតំបន់ប្រាសាទព្រះវិហារហើយខ្ញុំបាទសូមជម្រាបជូនដល់ជនរួមជាតិផងដែរថាលោកទាំងពីរគឺជាមន្ត្រីផ្នែកព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានបញ្ជូនឲ្យទៅប្រចាំការនៅទីនោះហើយគាត់នៅជួបមុខតែម្ដងណាអ្វីដែលគាត់លើកឡើងនេះបាទនេះថាគាត់ជាអ្នកឃើញនៅព្រឹត្តិការណ៍ផ្ទាល់នៅទីនោះហើយជាបន្តទៅទីនេះខ្ញុំបាទសូមអនុញ្ញាតសូមគោរពអញ្ជើញសម្ដេចលោកជំទាវលោកអញ្ញាអៃដាមអស់លោកលោកស្រីប្រិមត្តជនរួមជាតិតាមដានកិច្ចសម្ភារអំពីការប្រើប្រាស់ផែនទីអន្តរជាតិរបស់កម្ពុជាដែលយកជាឯកសារបន្ទាល់នោះបាទ CTN បានធ្វើកិច្ចសម្ភារនេះការពិព្រឹកមិញជាមួយនឹងអៃដាមវ៉ាកំហុងបាទទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការព្រំដែនចម្រុះខ្មែរថៃសូមអញ្ជើញតាមដានទស្សនាកិច្ចសម្ភារពិសេសដូចតទៅបាទសូមអញ្ជើញសូមជម្រាបសួរអៃដាមតើរឿងផែនទីសិទ្ធិសញ្ញានិងអនុសញ្ញាបារាំងសៀមនៅឆ្នាំ1904 1907នឹងផែនទីដែលផលិតនៅ1908ដែលកំពុងការប្រើប្រាស់ផែនទីពីកម្ពុជានឹងតើមានអត្ថន័យយ៉ាងម៉េចខ្លះមានព័ត៌មានយ៉ាងម៉េចខ្លះសម្រាប់ដល់ទីស្ដីពីបញ្ហាផែនទីនេះខ្ញុំសូមបញ្ជាក់ដូចនេះបន្ទាប់ពីបារាំងសៀមបានចុះហត្ថលេខានៅលើអនុសញ្ញាបារាំងសៀមឆ្នាំ1904និងសន្ធិសញ្ញាបារាំងសៀមឆ្នាំ1907មានគណៈកម្មការ2ដែលគេបង្កើតឡើងដើម្បីនឹងធ្វើកិច្ចការខណ្ឌព្រំសីមាកំណត់ព្រំដែនខណ្ឌព្រំសីមារបស់ប្រទេសព្រំដែនរវាងប្រទេសទាំងពីររវាងអន្តរជាតិនិងសៀមគណៈកម្មការនឹងគូមានភារកិច្ចនឹងធ្វើផលិតផែនទីផែនទីគណៈកម្មការដែលចេញពីអនុសញ្ញាបារាំងសៀម1904បានផលិតផែនទីមួយចំនួនគឺផែនទីនេះវាមានជាប់ទាក់ទងនឹងកម្ពុជាផងនិងឡាវផងព្រោះថាពេលនោះគេកំណត់ព្រំដែនរវាងអន្តរជាតិនិងសៀមវាថាថៃហើយថៃឡង់សប្តាហ៍នេះមិនមែនតែត្រឹមតែកម្ពុជាទេព្រោះថាកំណត់រវាងអន្តរជាតិនិងសៀមដូច្នេះហើយមានផ្ទាំងខ្លះតាក់ទងនឹងឡាវច្រើនជាងតាក់ទងនឹងកម្ពុជាចំពោះឡាញអនុសញ្ញាឆ្នាំ1904មានផែនទីតែពីរផ្ទាំងនេះដែលតាក់ទងនឹងកម្ពុជាដែលឈ្មោះថាខោនហើយនឹងផ្ទាំងដរេកហើយដែលមានប្រាសាទព្រះវិហារនៅក្នុងផ្ទាំងនោះផងចេញពីសន្ធិសញ្ញា1907គណៈកម្មការចម្រុះបារាំងសៀមនេះគឺត្រូវបានធ្វើការកំណត់នឹងខណ្ឌព្រំសីមារបស់ប្រទេសព្រំដែនរវាងអន្តរជាតិនិងសៀមដែរគឺថាបានផលិតផែនទី5ផ្ទាំងគឺថា5ហើយថា5 sector sector 1ដល់ sector 5 sector 1 sector 2 sector 3 sector 4 sector 5គឺគេចាប់ពីចាំយាមនៅឆ្នេរសមុទ្ររហូតមកដល់ជួរភ្នំដងរែកនៅនូវែងខេត្តរតនគិរីយើងសប្តាហ៍នេះគឺថាទាំងអស់ហ្នឹងគឺថាបូករួមផែនទីដែលបារាំងធ្វើទាំងទីគណៈកម្មការដែលចេញពីអនុសញ្ញា1904និងសញ្ញា1907ក៏មាន7ផ្ទាំង2ផ្ទាំងចេញពីអនុសញ្ញា1904 5ផ្ទាំងចេញពីសន្ធិសញ្ញា1907ទាំងអស់ហ្នឹងហើយរួមទាំង2និងបូកនឹង5ឬ7ផ្ទាំងធ្វើឲ្យកើតទីព្រំដែនកម្ពុជានិងថៃសព្វថ្ងៃនេះហើយអ្វីដែលយើងធ្វើសព្វថ្ងៃក្នុងការដោះស្រាយបញ្ហាប្រាសាទព្រះវិហារយើងយកផ្ទាំងដោះរែកដែលចេញពីគណៈកម្មការទី1គណៈកម្មការបារាំងសៀមទី1ដែលចេញពីអនុសញ្ញា1904ដើម្បីយកមកធ្វើការដោះស្រាយបញ្ហាសព្វថ្ងៃជាមួយនឹងទីថៃប្រជុំចង់ដឹងថាដែលសម័យដំដែលមេតាមានប្រសាទលម្អិតបន្តិចពីប្រវត្តិនៃការនៃសន្ធិសញ្ញារៀបអនុសញ្ញានៅឆ្នាំ1904និង1906ថាតើអង្គសព្វនៃប្រទេសថៃឬប្រទេសសៀមជំនាន់នោះអង្គសព្វណាហើយចុះអធិការទីក្រុងណាបាត់ណាបាត់អនុសញ្ញា1904យើងធ្វើឡើងគឺថាដោយសារក
ការចរចាចំនួនយើងដឹងហើយគឺថាកម្ពុជានៅក្រមអាណាព្យាបាលរបស់បារាំងបារាំងនេះដែលគេជួយគ្រប់ចរចាផ្ទាល់ជាមួយនឹងរដ្ឋាភិបាលរាជរដ្ឋាភិបាលសៀមនៅពេលនោះរួចទៅបានចុះអធិការនៅក្រុងប៉ារីសសញ្ញា1904ចុះអធិការនៅក្រុងប៉ារីសរវាងតំណាងរបស់សាធារណរដ្ឋប្រជានាធិបតីនៃសាធារណរដ្ឋបារាំងហើយនឹងតំណាងរបស់ព្រះមហាក្សត្រថៃសៀមសម្រាប់បារហើយបច្ចុប្បន្នអធិការនៃក្រុងប៉ារីសចំណែកឯសិទ្ធិសញ្ញា1907ចុះអធិការនៅទីក្រុងបាងកកដោយតំណាងរបស់ប្រជានាធិបតីបារាំងហើយនឹងតំណាងព្រះមហាក្សត្រសៀមនៅចំណោះនោះដែលជាផ្ទុកអំពីតាមខ្ញុំបានឆ្លងទៅគឺថាស្ដេចសៀមលោកព្រះនាមជាឡាលកតបាទសូមអរគុណហើយតើផែនទីនេះស្ថាបនាព្រោះយ៉ាងមិនដែរហើយសូមចង់ដឹងពីរឿងនីតិវិធីនៃការកំណត់របស់មង្គលប្រដានតើគេធ្វើនីតិវិធីរបៀបមិនដែរផែនទីដែលគណៈកម្មការចម្រុះបារាំងសៀមគាត់សម្រេចយកនៅពេលនោះទោះចេញពីអនុសញ្ញាបារាំងសៀម1904ហើយនិងសញ្ញា1907ក៏ដោយជាផែនទីស្ថាប1200000ស្ថាប1/200000ហើយគឺថាការកំណត់ព្រំដែននៅពេលនោះបាននៅរាជរដ្ឋនៅទៀងដងរែកនៅទៀងខោនមិនបារាំងមិនស៊ីមិនបានគណៈកម្មការមិនបានបោះមកគូលទេមកគូលព្រំដែនគឺមិនមានមកគូលព្រំដែនទេមកគូលព្រំដែនគឺតែចាប់ពីលួងវែងមួយស្រុកជាប់សញ្ញាជាមកគូលលេខ1ចេញពីលេខ1រហូតដល់លេខ73នៅចាំយាមខេត្តកោះកុងដោយគណៈកម្មការទី2ដែលចេញពីសិទ្ធិសញ្ញាបារាំងសៀមឆ្នាំ1907វិជាការនីតិវិធីដែលគេបោះពីគេបោះមកគូលនោះគឺបោះពីពេលគឺថាលើកទី1យើងបោះនៅឆ្នាំ1908-1909ដោយគណៈកម្មការចម្រុះបារាំងសៀមដែរជាបង្គូលគឺថាគេធ្វើត្រឹមត្រូវណាគឺជាឯកសារហើយថាឯកសារកំណត់ហេតុហើយឯកសារប្លង់ទីតាំងបង្គូលមានគ្រប់ទីមានអីគឺថាច្បាស់លាស់ក្នុងការធ្វើកិច្ចការនេះទាំង73បង្គូលនឹងគឺដោយគណៈកម្មការដែលធ្វើការបោះលេខបោះបង្គូលនៅឆ្នាំ1908-1909ប៉ុន្តែបង្គូលដែលបោះលើកទី1ហ្នឹងជាបង្គូលគឺថាប្រជាជនបោះអាសន្នគឺជាជំនការត្រឹមបោះនៅលើដើមឈើពលាប្រជាជននៅលើដើមឈើដូចជាដឹកផ្លាមួយនៅលើដើមឈើគូប្រមាណម៉ែត្រពីដើមឈើពីក្រុងដីទៅដល់លើគេឲ្យគេបរិយាយឲ្យច្បាស់គឺជាភាសាបារាំងមកគូពីជាភាសាបារាំងមកច្បាប់ដើមមួយទៀតជាភាសាថៃពីរច្បាប់នេះគឺថាមានតម្លៃស្មើគ្នាគណៈកម្មការវិទ្យាកម្ពុជានេះក៏មានអត្ថបទទាំងពីរច្បាប់នេះហើយមានថាអាឡៃប្លង់ទីតាំងមកគូច្បាស់លាស់ទៅទៀតដល់ឃើញថាក្រោយមកទៀតគណៈកម្មការទាំងពីរប្រទេសទាំងពីរនេះឃើញថាអាការដែលយើងបោះលើកទី1ក្នុងឆ្នាំ1903-1909វាមិនបានជាប់លាស់ទេគឺថាបោះនៅលើដើមឈើឬបោះនៅលើថ្មអីទៅវាបាត់ហើយគេក៏សម្រេចបោះទី2បោះលើកទី2ក្នុងឆ្នាំ1919-1920ដោយពីនេះគឺយើងធ្វើជាបង្គូលបេតុងអាមេរិកហើយថាបេតុងអាកុងក្រីតបេតុងអាមេរិកឲ្យបានជាលក្ខទាំង73គឺថាគឺជំនួសបង្គូលចាស់ជាង73ហើយបង្គូលឡើងថ្មីបង្គូលបេតុងអាមេរិកប៉ុន្តែក្នុងនោះគឺថាគេបែបបត់ដូចគ្នាដដែលនីតិវិធីក្នុងការបោះបង្គូលលើកទី2ហ្នឹងគឺថាដោយគេយកធ្វើជាប្រសាយកបាល់ជាកំណត់ហេតុហើយនឹងប្លង់ទីតាំងបង្គូលដដែលហើយគេបរិយាយប្រាប់ទៀតថាបង្គូលថ្មីហ្នឹងវានៅប្រមាណម៉ែត្រពីបង្គូលចាស់ហើយគេទៀតឲ្យមុំទៅទៀតឲ្យមុំឲ្យអាស៊ីវិតឲ្យច្បាស់លាស់
ថាបង្គោលថ្មីនឹងនៅប្រមាណម៉ែត្រទីបង្គោលចាស់ហ៊ុំប្រមាណដូច្នេះហើយយើងមានឯកសារដើមច្បាប់ដើមទាំងអស់ពីទីទាំងពីរមានទាំងអស់នេះកម្ពុជាថៃមានច្បាប់ដើមទាំងអស់ពីទីការផ្ខសំណាងដែលយើងមានច្បាប់ដើមទាំងពីរលើកដែលបារាំងអង់គ្លេសបានបោះបង្គោលនៅឆ្នាំ1908 1909នឹងឆ្នាំ1919 1920ដូច្នេះសប្តាហ៍នេះគណៈកម្មការចម្រុះព្រំដែនកម្ពុជាថៃដែលយើងធ្វើការរករោគបង្គោលព្រំដែនតាំងពីឆ្នាំ2006រហូតមកដល់សប្តាហ៍នេះយើងយកឯកសារនោះយោងជាឯកសារយោងដើម្បីនឹងធ្វើកិច្ចការនេះទៅលើដីជាក់ស្ដែងតាំងពីឆ្នាំ2006រហូតមកដល់ឆ្នាំ2008នេះយើងរករោគបានបង្គោលមួយចំនួនណាយើងបានមួយចំនួនហើយគឺថាយើងគណៈកម្មការក្រុមវិទ្យាសាស្ត្រចម្រុះនេះឈានទៅដល់ខេត្តកោះកុងហើយសម័យនោះមេតាប្រកតែប្រព័ន្ធនេះតអ្នកស្ដាប់ថាតើផែនទីដែលខ្ញុំបានប្រើតែគេយកមកប្រើប្រាស់ជាផ្លូវការនៅឆ្នាំហើយយើងខ្ញុំដឹងថាប្រទេសគឺថានៅការប្រើប្រាស់នៅក្នុងតឡាការឡាអេនិយាយអំពីការនៃភាសាប្រទេសនេះជាផ្លូវការដែលអន្តរជាតិមួយផ្លូវការមែនដែរទីផែនទីដងរែកគឺផែនទីដែលគណៈប្រធានកម្ពុជាយើងនៅពេលនោះគឺយើងបានផ្ដល់ជូនទៅតឡាការក្រុងឡាអេឆ្នាំ1958-59គឺថាយើងក្តីនឹងមិនមែនយើង62ជាសានក្រមទេប៉ុន្តែយើងចាប់ប្តឹងទៅតាំងពី58-59មករហូតមកដល់62បាទសានតឡាការលោកកាត់ក្តីផែនទីដែលយើងយកដាក់ជូនអង្គការតឡាការក្រុងឡាអេគឺជាផែនទីដែលឈ្មោះថាដរ៉េកដែលចេញពីគណៈកម្មការទី1ចេញពីអលៃអនុសញ្ញាបារាំងសៀម1904ដែលឈ្មោះថាដរ៉េកនេះយកទៅដាក់ឲ្យលោកដែលមានខ្នាត1200000គឺបានមានយកផែនទីអីផ្នែកទីផែនទីដំរីនេះទេហើយដល់តុលាការលោកសម្រេចឃើញថាផែនទីនេះវាច្បាស់លាស់ផែនទីនេះវាត្រឹមត្រូវហើយផែនទីនេះទៀតក៏ពីគិតថៃទទួលយកពីគិតសៀមពីថៃទទួលយកតាំងពីដើមមកគឺតាំងពីឆ្នាំ1908ដែលផលិតចេញមក1908ចែកចាយឲ្យទៅពីគិតថៃយ៉ាងទូលំទូលាយហើយពីគិតថៃសៀមជំនាន់នោះក៏បានសុំស្នើសុំជាជ្រើសលើកច្រើនសារទៅពិធីបារាំងដើម្បីនឹងយកផែនទីយកមកចាប់ចាយឲ្យដល់ទៅមូលដ្ឋានដល់ទៅខេត្តរបស់ខ្លួនដល់ទៅស្ថាប័នដែលតាក់ទងនឹងជាផងដូច្នេះហើយផែនទីនោះគឺជាឡើងចូលជាធរមានចូលជាផ្លូវការទៅហើយมันមានអីទីឲ្យសម្រេចធ្វើទេហើយមួយទៀតដូចតែយើងតាមនិយាយតាមច្បាប់អន្តរជាតិទៀតផងគឺថាដោយហៅថាគោលការណ៍ Estoppel គឺថាអ្វីដែលយើងធ្វើឲ្យគេជឿហើយយើងថាអានឹងជារបស់ត្រឹមត្រូវហើយចិត្តមកសតវត្សហើយបានលោកថាអីបានត្រឹមត្រូវអានេះគឺថាតឡាការគេមិនអាចជួយយើងបានទេសពលោកប្រសានទឹកសិនអាយដមជីសតិចមួយហើយខ្ញុំនឹងសួរពីរឿងថា MOU អានេះខ្មែរហៅអីអាយដមអនុសារៈនៃការយោគយល់គ្នាទាំងកញ្ញាប្រិមត្តទូរទស្សនិកជនបាញ់មិននេះទៅបានស្ដាប់នៅកិច្ចសម្ភាសរវាងអៃដាំផៃស៊ីផានជាមួយនឹងអៃដាំបាកំហុងទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការព្រំដែនចម្រុះកម្ពុជាថៃដែលលោកបានលើកឡើងពាក់ព័ន្ធទៅនឹងបញ្ហាការប្រើប្រាស់ផែនទីដែលតាមអនុសញ្ញានិងសន្ធិសញ្ញា1904និង1907រវាងបារាំងសៀមហើយក៏ផ្អែកទៅលើសាលក្រមក្រុងឡាអេ1962បាទដែលក្រុងតឡាការអន្តរជាតិយុទ្ធធនរាជជាតិក្រុងឡេនោះបានផ្អែកទៅតាមផែនទីដែលគូដោយចុះសន្ធិសញ្ញានិងអនុសញ្ញាដោយបារាំងសៀមកាលពី1904និង1907ផងដែរឥឡូវនេះខ្ញុំសូមអនុញ្ញាតអញ្ជើញទូរទស្សនិកជនតាមដាននៅការសម្ភាសនេះជាមួយអៃដាំវ៉ាកំហុងនៅវគ្គទី2ទៀតបាទសូមអញ្ជើញបាទសូមអញ្ជើញប្រជាប្រដ្ឋទាំងអស់គ្នាលើអំពីសកម្មភាពរបស់គណៈកម្មការចំពោះគម្លែងថៃខ្មែរ
ដូចជាគេនិយាយទៅយូរគេនិយាយតាមប្រភេទហ្នឹងសម័យដល់មេតាអជាស័យគឺប្រាប់អ្នកស្ដាប់ទៅថាយ៉ាងមិនខ្លាំងខ្ញុំសូមបញ្ជាក់ថារាជរដ្ឋាភិបាលមុនលោកចូលទៅធ្វើការរកដំណោះស្រាយបញ្ហាព្រំដែនជាមួយនឹងប្រទេសថៃក៏ដូចជាវិធីប្រតិជាតិការជាដែរគឺលោកត្រៀមលក្ខណៈល្អនៅបានរៀបចំយ៉ាងយូរមុនយើងចូលប្រឡូកជាចំហជាផ្លូវការជាមួយប្រទេសជាតិខាងយើងដូច្នេះក្នុងការថាជួបពួកប្រទេសថៃយើងបានចាប់ចរចាយើងបានសិក្សាយ៉ាងជ្រៅជ្រះមុនយើងចូលចរចានៅឆ្នាំ1994យើងបានចរចានៅឆ្នាំ96ជាឆ្នាំ2000យើងបានឯកភាពគ្នាចុះហត្ថលេខាលើឯកសារ2ជាឯកសារ1របស់របស2000គឺឯកសារចម្បងហៅថាអនុសារៈនៃការយល់យោគគ្នាហៅថា MOU ដើម្បីបរិបូរណ៍ of understanding នៅថ្ងៃទី14ខែ6ឆ្នាំ2000ហើយហេតុនេះបានយើងត្រូវការចុះមេបរិបូរណ៍ឬក៏អនុសារៈនៃការយល់យោគគ្នាមានមតិខ្លះទីទានថាយើងមានព្រំដែនខ្ញុំសូមបញ្ជាក់ថាព្រំដែនកម្ពុជាថៃជាព្រំដែនអន្តរជាតិទៅហើយយើងអត់មានទៅសាររឿងទេគឺថាព្រំដែនអន្តរជាតិមានផែនទីមានតាមផែនមានអស់អ្វីដែលយើងត្រូវការអនុសារណៈនៃការយោគយល់គ្នាឬអមយុអត់ធ្វើការកំណត់ព្រំដែនទៀតទេខ្ញុំសូមបញ្ជាក់នេះអត់កំណត់ខ្សែព្រំដែនកម្ពុជាថៃទេជាព្រំដែនអន្តរជាតិទៅហើយយើងធ្វើការតែការខណ្ឌព្រំសីមានិងបោះបង្គោលព្រំដែនតែប៉ុណ្ណោះខណ្ឌព្រំសីមានឹងបងប្អូនបានន័យថាម៉េចគឺថាយើងធ្វើនៅលើអ្វីដែលយើងមាននៅលើផែនទីយើងយកអាខ្សែព្រំដែននៅលើផែនទីនោះយកទៅដាក់នៅលើដីឲ្យស្ដែងឡើងថាមានមង្គលនៅត្រង់ណាខ្សែព្រំដែនបើមិនចឹងទេបងប្អូនដើរជន់ដីខ្មែរក៏មិនដឹងដីថៃក៏មិនដឹងគឺថាតើយើងមានព្រំទល់ព្រំអីបានយើងដីអានេះគឺថាមិនខុសអ្វីទេមិនស្រេរបស់បងប្អូនទេព្រោះថាបងប្អូនអត់មានភ្លឺអត់មានមង្គលទេបងប្អូនមិនដឹងថាស្រេរបងប្អូននៅត្រង់ណានេះត្រូវការចាំម៉េចបោះបង្គោលអានេះថាស្ដែងឡើងឲ្យចេញពីដីឡើងតែមានព្រំទល់បើយើងអត់ព្រំទល់ទេយើងធ្វើមិនកើតដូច្នេះសូមបញ្ជាក់គឺថាក្នុងការធ្វើព្រំដែនមាន3តង់រៀប3រយៈទៀតទី1ការកំណត់ខ្សែព្រំដែននឹងយើងអាចកំណត់នៅក្នុងការិយាល័យយើងអត់កំណត់នៅលើផែនទីបានហើយនឹងកំណត់នៅលើដីជាក់ស្ដែងទៀតផងទី2ទៀតយើងធ្វើការខណ្ឌព្រំសីមាខណ្ឌព្រំសីមាគឺថាយើងដីលើដីជាក់ស្ដែងយើងត្រូវតែដឹងឲ្យច្បាស់ថានេះខ្សែយើងថានេះខ្សែព្រំដែនយើងនេះព្រំដែនយើងនេះព្រំដែនគេទី3គឺថាយើងធ្វើការបោះមកគូព្រំដែនដើម្បីឲ្យស្ដែងច្បាស់ឡើងថាចេញមកថានេះជាគូដីខាងនោះដីលោកដីនេះថាខ្ញុំបើមិនចឹងទេយើងអត់ធ្វើឯកាទេនេះគឺថាដូច្នេះក្នុងការធ្វើកិច្ចការជាមួយថៃយើងប្រយ័ត្នណាស់យើងមិនដែលប្រើពាក្យថាយើងធ្វើការកំណត់ខ្សែព្រំដែនទេព្រំដែននេះគេកំណត់រួចហើយដូច្នេះយើងគ្មានប្រយោជន៍អីធ្វើទេដោយលោកខ្លះគាត់ប្រើពាក្យនឹងគឺលីឡងគ្នាយើងមិនច្បាស់ដូច្នេះយើងសូមបញ្ជាក់ថាយើងអត់ធ្វើការកំណត់ព្រំដែនជាមួយថៃទេយើងធ្វើការខណ្ឌព្រំសីមានិងបោះបង្គោលព្រំដែនតែប៉ុណ្ណោះសូមឲ្យដំណសាធារណជនឆ្នាំ2003មានព្រឹត្តិការណ៍មួយបាទសម្ដេចលោកជំទាវលោកអង្ញាប្រិមត្តជនរមជាតិអំបញ្ញមិញនេះគឺបានស្ដាប់កិច្ចសម្ភាសពិសេសរបស់ឯកឧត្តមវ៉ាកំហុងទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការព្រំដែនចម្រុះកម្ពុជាថៃជាមួយនឹងឯកឧត្តមផៃស៊ីផានហើយជនរមជាតិបានជ្រាបឲ្យនៅប្រសាសន៍របស់ឯកឧត្តមវ៉ាកំហុងខ្ញុំបាទសូមជម្រាបជូនដោយបានជ្រាបផងដែរថានៅពេលនេះគណៈកម្មការជំនាញរវាងប្រទេសទាំងពីរគឺកម្ពុជាថៃកំពុងតែពិភាក្សាឲ្យលើកនៅរបៀបវរៈដើម្បីនឹងប្រជុំនៅតាមកម្មវិធីនៅវេលាម៉ោង12ខាងមុខបន្តិចទៀតនេះឯកឧត្តមអបនយោរដ្ឋមន្ត្រីហៅនំហុងនិងថ្នាក់ដឹកនាំនៃក្រសួងការបរទេសរបស់ប្រជាណាចក្រថៃនឹងចូលជួបពិភាក្សាកិច្ចការពិសេសក៏ប៉ុន្តែនៅក្នុងពេលនេះម៉ោងនេះគណៈកម្មការជំនាញ
ាញទាំងសងខាងកំពុងតែពិភាក្សានិងដើម្បីលើករបៀបវរៈស្ដីអំពីការចរចាព្រំដែននេះហើយតាមកម្មវិធីក្រុងទុកនៅមួយវគ្គរសៀលនេះនៅវេលាម៉ោង14និង30នាទីនឹងបន្តកិច្ចពិភាក្សាពិសេសនេះតទៅទៀតមកហើយតាមកម្មវិធីក៏គណៈប្រតិភូនៃប្រទេសថៃក៏ក្រុងនឹងធ្វើដំណើរទស្សនកិច្ចបាទទស្សនានៅប្រាសាទអង្គរវត្តនេះផងដែរហើយនៅវេលាម៉ោង19និង30នាទីបាទនេះថាម៉ោង 7:30 នាទីនឹងធ្វើដំណើរធ្វើមាតុភូមិនិវត្តត្រឡប់ទៅក្រុងបាកកប្រទេសថៃវិញប្រិមត្តទូរទស្សនិកជនខ្ញុំបាទយកឱកាសនេះសូមជម្រាបជូនផងដែរថាដោយកិច្ចពិភាក្សានេះមានលក្ខណៈសំខាន់ហើយពិសេសផងនោះគឺបណ្ដាញទូរទស្សន៍កម្ពុជាសៀកទីតានយើងមិនបានធ្វើការថតផ្ដិតយករូបភាពការចរចានៅក្នុងបន្ទប់ប្រជុំនោះទេគឺយើងគ្រាន់តែរង់ចាំនៅលទ្ធផលក្រោយពីកិច្ចប្រជុំនឹងមានលទ្ធផលយ៉ាងណាខ្លះទូរទស្សន៍សិទ្ធិរបស់យើងនឹងធ្វើការផ្សាយផ្ទាល់ជូនពីក្រុងអង្គរសៀមរាបរបស់យើងឲ្យបានជ្រាបទាំងអស់គ្នាផងដែរបច្ចុប្បន្ននេះរាជរដ្ឋាភិបាលកម្ពុជាយើងដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកជាប្រមុខលោកកំពុងតែធ្វើការងារបញ្ហាអធិបតេយ្យភាពកម្ពុជានេះដោយយកចិត្តទុកដាក់ខ្ពស់បំផុតហើយស្ថិតនៅក្នុងភាពអត់ធ្មត់ហើយរក្សាបាននូវមិត្តភាពចំណងសាមគ្គីភាពរវាងប្រទេសទាំងពីរដោយយើងមិនបានប្រើនៅហិង្សាពាក្យសម្ដីឬក៏ប្រើនៅយុទ្ធសាស្ត្រអ្វីក្រៅតែអំពីកិច្ចចរចាដោយសន្តិវិធីនោះទេបានន័យថាយើងកំពុងតែព្យាយាមដោយអត់ធ្មត់បំផុតក្នុងការចរចាទ្វេភាគីរវាងកម្ពុជាថៃស្ដីអំពីអធិបតេយ្យភាពនៃប្រទេសទាំងពីរហើយទន្ទឹមនឹងនេះស្ថានភាពនៅលើប្រាសាទព្រះវិហារក៏ដូចជានៅព្រំដែនប្រាសាទព្រះវិហារក៏កំពុងទាំងពីរគឺកងទ័ពថៃនិងកងទ័ពកម្ពុជាយើងក៏មានលក្ខណៈមួយគឺថាបង្ហាញនៅចំណងមិត្តភាពរវាងកងទ័ពទាំងពីរគឺពួកគាត់បានបង្ហាញនៅទឹកចិត្តមួយថាមិនចង់បង្កសង្គ្រាមឬក៏ផ្ទុះអាវុធណាមួយនោះទេគឺធ្វើតាមបញ្ជាថ្នាក់ដឹកនាំដោយឡែកខាងភាគីកម្ពុជាយើងកងទ័ពរបស់យើងគឺលោកបានស្ដាប់នៅអនុសាសន៍ណែនាំដល់ខ្ពង់ខ្ពស់ពីថ្នាក់ដឹកនាំប្រទេសក៏ដូចជាថ្នាក់ដឹកនាំនៅក្នុងកងកម្លាំងប្រដាប់អាវុធហើយស្របជាមួយគ្នានោះដែរប្រជាពលរដ្ឋកម្ពុជាទូទាំងព្រះរាជាណាចក្រកម្ពុជាគឺលោកកំពុងតែមានស្មារតីជាតិនិយមស្រឡាញ់សម្បត្តិវប្បធម៌ជាតិស្រឡាញ់បូរណភាពទឹកដីដោយការខិតខំប្រឹងប្រែងដឹកនាំតស៊ូដ៏ឈ្មោះឈ្មោះបំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយើងឃើញថាភាពសស្រាក់សស្រាំពីប្រជាពលរដ្ឋគឺសស្រាក់សស្រាំណាស់ក្នុងការធ្វើវិភាគទានជាសប្បុរសទានក្នុងការរួមនៅកម្លាំងគ្នាជាធ្លុងមួយជួយជាសម្ភារៈជាថវិកាផ្សេងផ្សេងក្តីដើម្បីយកទៅរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងការឧបត្ថម្ភទៅដល់កងកម្លាំងប្រដាប់អាវុធការពារព្រំដែនរបស់យើងពុទ្ធជាបងប្អូនប្រជាពលរដ្ឋដែលរស់នៅលើប្រាសាទព្រះវិហារផងដែរបាទហើយជាមួយគ្នានោះដែរយើងឃើញថាអាកាសធាតុនៅក្រុងអង្គរនៅវេលាម៉ោង 10:30 នាទីព្រឹកនេះកំពុងតែមានអាកាសធាតុល្អប្រសើរណាស់មេឃស្រទុំហើយភ្ជាប់ជាមួយនៅខ្យល់រំភើយរំភើយផងដែរដែលជាបរិយាកាសមួយល្អល្អប្រសើរហើយទន្ទឹមនោះគណៈប្រតិភូ
ជំនាញនៃប្រទេសទាំងពីរគឺប្រជាធិបតេយ្យកម្ពុជានិងប្រជាធិបតេយ្យថៃកំពុងតែពិភាក្សាហើយនឹងផ្ដោតទៅលើកិច្ចការជំនាញរបស់ខ្លួនជាពិសេសគណៈកម្មការជំនាញរបស់កម្ពុជាយើងដែលដឹកនាំដោយអាយដាមវ៉ាកំហុងទេសរមត្រីប្រធានគណៈកម្មការព្រំដែនចម្រុះកម្ពុជាថៃកំពុងតែពិភាក្សាទៅលើបញ្ហាសំខាន់ដែលនឹងជួបមុខចរចាក្នុងពេលបន្តិចទៀតនេះដាច់ដោយឡែកពីគ្នានោះអាយដាមឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រជាណាចក្រកម្ពុជាក៏លោកបានកំពុងតែប្រជុំពិសេសមួយនៅក្នុងបន្ទប់ដាច់ដោយឡែកពីគណៈកម្មការជំនាញព្រំដែនរបស់យើងហើយនៅវេលាម៉ោង12ខាងមុខនេះនឹងមានកិច្ចប្រជុំថ្នាក់ដឹកនាំទាំងទ្វេភាគីដើម្បីពិភាក្សាគ្នាហើយតាមកម្មវិធីក្រុងទុកនឹងបន្តទៅវេលាម៉ោង14និង30នាទីបន្តទៀតប្រិមត្តទូរទស្សនិកជននៅពេលនេះសូមទូរទស្សនិកជនតាមដាននៅកម្មវិធីផ្សេងៗពីបណ្ដាញទូរទស្សន៍កម្ពុជា CTN បន្តទៀតក្នុងករណីលទ្ធផលឬក៏ករណីពិសេសយ៉ាងណានោះបណ្ដាញទូរទស្សន៍កម្ពុជាយើងនឹងធ្វើការផ្សាយផ្ទាល់ជូនដល់ទូរទស្សនិកជនឲ្យបានជ្រាបជាបន្តបន្ទាប់សូមអរគុណខ្ញុំនៅពេលនេះជួបជាមួយនឹងអាដាមផៃស៊ីផានក្នុងនាមអាដាមជាអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីហើយក៏ជាអ្នកនាំពាក្យនៅក្នុងអង្គប្រជុំពិសេសនេះផងដែរដើម្បីផ្ដល់ព័ត៌មាននេះជូនដល់ជនរួមជាតិអាដាមនៅពេលនេះតើទម្រង់ប្រជុំរបស់យើងតើកំពុងតែដំណើរការយ៉ាងម៉េចខ្លះអាដាមសូមជម្រាបសួរសាជាថ្មីដល់បងប្អូនជនរួមជាតិទាំងអស់ក៏ដូចជាអាដាមដែរទី1ខ្ញុំបាទគ្រាន់តែជាអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីហើយក្រុមការងារទេហើយនៅក្នុងនេះមានអ្នកនាំពាក្យខាងក្រសួងការបរទេសរបស់គេបាទដើម្បីជម្រាបជូនថាតើការអង្គប្រជុំនឹងរបៀបយ៉ាងម៉េចខ្លះហ្នឹងគឺវាមានទម្រង់2ណាទម្រង់1គឺការប្រជុំមួយគេហៅថាប្រជុំថ្នាក់កំពូលឬគេហៅថាជាភាសាអង់គ្លេសថា Ristich Meeting ដែលគេធ្វើនៅក្នុងកតុបមួយដែលឈ្មោះកតុប Sunflower នៅក្នុងដែនសន្តិការនេះបាទឥឡូវនេះដំណើរការនៃការប្រជុំដែលគេហៅថាប្រជុំថ្នាក់កំពូលហ្នឹងគឺខាងខ្មែរយើងនឹងអាយដាមឧបនាយករដ្ឋមន្ត្រីហៅណាំហុងហើយជាមួយជាអាយដាមជារដ្ឋមន្ត្រីក្រសួងការបរទេសរបស់ខ្មែរដែលកំពុងតែចូលប្រជុំជាមួយនឹងហើយដែលខាងគណៈប្រតិភូថៃដែលដឹកនាំដោយអាយដាមដែលតិចប៊ុនណាតដែលកំពុងតែនៅក្នុងប្រជុំដែលជាថ្នាក់កំពូលហើយកំពុងប្រជុំហ្នឹងគឺថាទម្រង់នៃការប្រជុំហ្នឹងគឺថ្នាក់កំពូលដែលគេប្រជុំអានេះយើងនិយាយថាជាបើយើងនិយាយឲ្យចំណានេះជាប្រជុំនយោបាយសិនអានេះបើនិយាយឲ្យស្របស្រួលណាហើយបន្ទាប់មកការប្រជុំហ្នឹងទម្រង់មាន2បន្ទាប់ពីដែលនៅក្នុងទម្រង់ជាការប្រជុំនៃថ្នាក់កំពូលឬការប្រជុំជានយោបាយបន្ទាប់មកជាការប្រជុំមួយទៀតគេហៅថាជាការប្រជុំអ្នកបច្ចេកទេសដែលគេហៅថាការប្រជុំគេថា bilateral ឬក៏បបែកជាភាសាខ្មែរគេថាការប្រជុំទ្វេភាគីទ្វេភាគីនឹងយើងឃើញថានៅក្នុងសាលប្រជុំទ្វេភាគីនឹងគឺមានកៅអីអង្គុយពីរជួរទាំងសងខាងដែលមានលើក្រោយកៅអីនីមួយៗរបស់គណៈបតិភូនឹងមានទង់ជ័យរៀងៗខ្លួនដូច្នេះនៅខាងក្នុងជួរទី1នឹងយើងឃើញនៅខាងភាគីខ្មែរនឹងគឺមានដែលចំនួនទាំងអស់9នាក់នៅជួរខាងមុខនឹងគឺមានអាយដាមឧបនាយករដ្ឋមន្ត្រីហៅណាំហុងលោកអាយដាមជារដ្ឋមន្ត្រីក្រសួងការបរទេសតំណាងខាងភាគីខ្មែរបន្ទាប់មកទៀតយើងឃើញមានអាយដាមវ៉ាកំហុងអាយដាមជាដែលជាមុខងារផលអាយដាមនឹងជាទេសរដ្ឋមន្ត្រីហើយទទួលជាខាង
ប្រធាននៃគណៈកម្មការចម្រុះខ្មែរថៃក្នុងកិច្ចការព្រំដែនហើយម្ដងមកទៀតនេះយើងឃើញមានអាយដាមឡុងវីស្លូលោកជារដ្ឋលេខាធិការនៃក្រសួងការបរទេសហើយក្នុងការងារសម្រាប់តំណែងតំណងកិច្ចការបរទេសហើយបន្តមកទៀតនេះយើងឃើញអាយដាមដែលអាយដាមសណីនាងផាតដែលអាយដាមជារដ្ឋលេខាធិការនៃក្រសួងការពារជាតិហើយយើងឃើញមានអាយដាមមាសសភាអាយដាមណៃមាសភាអាយដាមសណីមាសភាតែអាយដាមជាឧបខាងដែលខាងដែល Commander in Chief អគ្គមេបញ្ជាការរបស់ដែលកងទ័ពខែថ្មជើងរបស់កម្ពុជាហើយយើងឃើញមានអាយដាមអ៊ុងសៀនអាយដាមជាអគ្គរាជទូតខ្មែរប្រចាំនៅប្រទេសថៃហើយយើងឃើញមានឯកអូដាមដែលលោកជំទាវអ៊ីតសុភីដែលលោកជា Director of Cabinet ជាគណៈកាល័យប្រតិភពកាយរបស់អាយដាមដែលហៅណាំហុងហើយយើងឃើញមាននៅជាមួយនឹងដែរយើងឃើញមានអ្នកបកប្រែភាសាភាសាខ្មែរថៃនឹងគឺអាយដាមដែលខំភូនកៅមូនីបាទអានេះគឺជាអង្គនៅជួរខាងមុខហើយជួរខាងក្រោយនឹងយើងឃើញមានអាយដាមយើងឃើញមានអាយដាមដែលមួយចំនួននឹងលោកជំទាវមួយចំនួនដូចជាហើយលោកជំទាវកុយពិសីលោកជំទាវដែលនៅតែតំណាងដែរក្នុងដែរជាប្រធាននៃគណៈកម្មាធិការដែលចម្រុះខ្មែរថៃក្នុងវិស័យព្រំដែនហើយយើងឃើញដែរលោកហៅមូនីរ៉តដែលជាលោកជា Director of Department Legal and Consular បន្ទាប់មកលោកឃើញស៊ិនប៊ុនធឿនដែលលោកជាតំណាងតំណងខាងកសែតខាងការិយាល័យកសែតសាព័ត៌មានរបស់ក្រសួងការបរទេសហើយយើងឃើញលោកអ៊ិតសុថាដែលលោកជាដែរប្រធាននៃការិយាល័យភូមិសាស្ត្រហើយរបស់នាយកគណៈកម្មការបច្ចេកទេសព្រំដែនបន្តមកទៀតនឹងជាងឃើញនាយលោកសរុនរិទ្ធាដែលលោកជាជំនួយការរបស់អាយដាមអបនិជរដ្ឋមន្ត្រីហៅណាំហុងជាងឃើញលោកកៅភក្តីដែលជាលោក Deputy Director របស់ Department នៅក្នុងការិយាល័យច្បាប់ហើយនឹង Consulate នឹងហើយនឹងលោក Net Saray ដែលលោកជា Consul General of របស់ខ្មែរយើងនៅស្រះកៅហើយនឹងលោក Jose Serrat ធុនដែលជា deputy ដែលជា deputy director of department of asia one យើងឃើញថានេះជាអ្នកអង្គុយនៅខាងក្រោយដូច្នេះដែលឃើញដែល CTN បានបង្ហាញដែលអស់លោកទាំងអស់ឃើញថាជួរមុខដែលខ្ញុំបានជម្រាបថាជួរក្រោយឥឡូវនេះពួកនឹកដែលអាយដាមខាងជួរមុខដែលជាពិសេសលោកនាយកផ្នែកនយោបាយច្រើនជាងកំពុងតែជួបគ្នានៅដែលបន្ទប់មួយគេហៅថា Sunflowers ហើយនៅខាងថៃវិញយើងឃើញមានដូចគ្នាពួកជួរមុខក៏តែអង្គុយតែចែកគ្នាហើយការជួរមុខនឹងអ្នកជួរមុខនឹងនិយាយអំពី kitchen នយោបាយបន្ទាប់មកទៀតបានបច្ចេកទេសបន្តទៅទៀតដូច្នេះយើងសង្ឃឹមថាអ្នកជួរមុខអ្នកនឹងឲ្យដែលឲ្យពន្លឺថាតើដំណោះស្រាយនៃការពិភាក្សានេះតើវាបានលទ្ធផលយ៉ាងម៉េចយ៉ាងម៉េចនឹងយើងសង្ឃឹមថានៅពេលមុនថ្ងៃត្រង់ពេលបាយថ្ងៃត្រង់នៅខាងភាគីថៃយើងឃើញអាយដាមដែលតិចប៊ុនណាកអាយដាមតិចប៊ុនណាកនឹងខ្ញុំសូមសមាជិកដែលសមាជិករបស់នៃជាអ្នករដ្ឋមន្ត្រីក្រសួងការបរទេសរបស់ថៃនឹងដែលលោកមានការពិសោធន៍ជាវិជាជីវៈការទូតដែលលោកធ្លាប់ធ្វើការទូតនៅប្រទេសអង់គ្លេសប្រទេសចិននិងប្រទេសអាមេរិកហើយនឹងបានធ្លាប់ជាតំណាងរាជាណាចក្រថៃនៅក្នុងនៃអង្គការសហវិជាតិហើយសូមជម្រាបផងដែរថាបកលពីយើងមានវិបត្តិជាមួយថៃដែលមានឃើញដុតគេហៅរ៉ាយុទ្ធហ្នឹងមានដែរដុតមានដុតឬក៏វាយកំទេចនៃដែរពាណិជ្ជកម្មរបស់ថៃហ្នឹងពីហ្នឹងអាយដាមបញ្ជារដ្ឋមន្ត្រីសុកអានហ្នឹងលោកបានបង្កើតគណៈកម្មការចម្រុះវប្បធម៌ខ្មែរថៃមួយហើយខាងភាគីថៃហ្នឹងគឺអាយដាមតិចប៊ុនណាក់
ហើយលោកមកតំណាងនៅក្នុងវប្បធម៌ដើម្បីកាត់បន្ថយការយល់ច្រឡំគ្នាហិង្សារវាងកម្ពុជានិងថៃហើយខាងភាគីកម្ពុជាយើងឃើញអាយដាំសូនសំណាងដែលលោកជាអ្នកតំណាងភាគីខ្មែរនៅក្នុងគណៈកម្មការនោះសូមជម្រាបថានៅក្នុងគណៈកម្មការនោះបានប្រជុំ4ដងហើយដើម្បីរិះរោចមជ្ឈបាយបែបណាក្នុងការកាត់បន្ថយភាពយល់ច្រឡំឬក៏កំហុសដែរចងកំហឹងរវាងស្ពុជសាសទាំងពីរអានេះក្រុមការដឹកនាំផ្ទាល់របស់អាយដាំអបអរនាយករដ្ឋមន្ត្រីសុកអានហើយយើងឃើញថាអ្វីដែលយើងវាយតម្លៃនៅពេលនេះយើងឃើញថាអាយដាំតិចប៊ុនណាក់នឹងគឺលោកមានការពិសោធន៍ទាំងវប្បធម៌ទាំងការតំណាក់តំណឹងល្អជាមួយនឹងកម្ពុជាយើងសង្ឃឹមថាការប្រជុំពេលនេះនឹងមានលទ្ធផលផ្លែផ្កាល្អណាហើយដូចខ្ញុំសូមជម្រាបកាលពីដើមទីយើងឃើញថានៅលើកនេះដែលតាមតែលោកខាងព័ត៌មាននឹងបានប្រាប់ថាដែលជាការដែលផ្ដល់នៅមតិក្នុងកិច្ចការប្រជុំនេះឲ្យលើកថាពីអនុសញ្ញាយោគយល់គ្នា MOU ដែលបានចុះហត្ថលេខារវាងកម្ពុជាថៃកាលពីឆ្នាំ2000រួចស្រេចមកហើយបើសិនជាលើកនឹងមកនិយាយយើងឃើញថាដំណោះស្រាយនឹងវាដូចពីដើមទីវាអត់មានអីផ្លែទេបាទហើយបន្ទាប់មកទៀតឃើញគណៈប្រតិភូថៃនឹងយើងឃើញអាយដាមវិរៈផាន់វិរៈវិជារដ្ឋិតដែលជាអគ្គរាជទូតថៃប្រចាំនៅរាជាណាចក្រកម្ពុជាហើយបន្ទាប់មកឃើញអាយដាមវិរិសក្តីហ្វ្រុតកុលយើងខ្ញុំជម្រាបថាអាយដាមវិរិសក្តីហ្វ្រុតកុលនឹងបានធ្លាប់អញ្ជើញមកនៅជួបជាមួយនឹងនាយកទីស្តីការគណៈរដ្ឋមន្ត្រីពីមុនខែដែលបន្ទាប់ពីអាយដាមដែលនាយករដ្ឋមន្ត្រីថៃនឹងមកធ្វើទស្សនកិច្ចនៅរាជាណាចក្រកម្ពុជាខ្ញុំសូមអធិស្ឋាននិងជម្រាបជូនថាកាលពីការធ្វើទស្សនកិច្ចជាផ្លូវការរបស់នាយករដ្ឋមន្ត្រីថៃមករាជាណាចក្រកម្ពុជានឹងជាមួយនឹងសម្ដេចតេជោក៏បានឯកភាពគ្នាទី1សម្ដេចតេជោលោកមានប្រសាសន៍ថាការដាក់ប្រាសាទព្រះវិហារចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកតែក្នុងបរិវេណហើយនឹងប្រាសាទតែមួយគត់ហើយទុកបញ្ហាព្រំដែននឹងឲ្យតែអ្វីដែលយើងមានយន្តការអចិន្ត្រៃយ៍ស្រាប់រួចទៅហើយនឹងគឺដោះស្រាយតាមអ្វីដែលយើងបានចុះព្រមព្រៀងគ្នានៅអនុសញ្ញាដែលយោគយល់គ្នាគឺ MOU ឆ្នាំ2000នឹងរួចស្រេចហើយអានេះជាគោលការណ៍ធំបំផុតបាទហើយបន្ទាប់មកទៀតនឹងអាយដាមរិស័កឌីប្រូតូកុលនឹងបានអញ្ជើញមកនិយាយចង់ដឹងច្បាស់ថាតើខ្មែរនិយាយយ៉ាងដូចម្តេចក្នុងការដាក់ប្រាសាទព្រះវិហារប៉ុន្តែពេលនោះខាងភាគីមិត្តថៃនេះក៏បានលើកពីបញ្ហានិយាយគ្នាអំពីច្បាប់ទម្លាប់នៃសាលក្រមរបស់តុលាការអន្តរជាតិនៅទីក្រុងឡាអេ1952ដើម្បីមកពន្យល់គ្នាទៅវិញទៅមកដើម្បីឲ្យយល់ច្បាស់អានេះហើយដែលលោកវិរៈសក្តិព្រឹទ្ធកុលនេះបានជួបជាមួយអបនាយករដ្ឋមន្ត្រីសុកអានបានមួយឈុតរួចស្រេចទៅហើយហើយបន្ទាប់មកទៀតនេះយើងឃើញលោកអាន់សូណូជីណាវ៉ាណូដែលលោកជាអគ្គលេខាធិការនៃការិយាល័យខាងដែរការងារកិច្ចការងាររបស់ដែរការិយាល័យខាង East Asian ខាងប្រទេសអាស៊ីភាគខាងកើតហើយលើកបន្ទាប់មកទៀតហ្នឹងទី5ហ្នឹងគឺមានលោកថារិតចាន់រុនវ៉ាត់ដែលលោកជាដែរអគ្គនាយកនៅក្នុងការិយាល័យរបស់ព័ត៌មានរបស់ថៃហើយមួយទៀតនឹងគឺទី6នឹងគឺលោកវិរៈឆៃផ្លាសាយហើយសូមជម្រាបដែរទាំងអស់គ្នាដែរលោកវិរៈឆៃនឹងគឺបន្ទាប់ពីមកធ្វើទស្សនកិច្ចមកជជែកជាមួយនឹងដែរអាយដាមអបនយោរដ្ឋមន្ត្រីសុកអាននៅទីស្តីការគណៈរដ្ឋមន្ត្រីនឹងពេលត្រឡប់វិញនឹងលោកបានទៅគេដេញចេញពីដែរក្រសួងការបរទេសរួចស្រេចអានឹងនៅពេលនោះហើយឥឡូវនេះយើងឃើញការវិលត្រឡប់មកលោកវិញហើយដែលលោកវិរៈឆៃនឹងលោកជាការអ្នកចេះដឹងយល់ច្បាស់ពីរឿងអំពីផែនទីទាំងដីគោកទាំងនៅក្នុងសម្ព័ន្ធនយោបាយជ្រឿនណាអំពីការងារនឹងហើយអានេះជាការចាប់អារម្មណ៍មួយហើយចំពោះមកទៀតនេះយើងឃើញអាដាមស្នៃសុចិត្តសិទ្ធផារ៉ាសិបប្រប៉ាជាដែលលោកជាអ្នកអគ្គមេបញ្ជាការដែលមើលការខុសត្រូវក្នុងតំបន់នេះខ្ញុំថាលោកខាងនោះក៏លោកមានព័ត៌មានច្រើនមកសំលោកដែរមេតាបញ្ជាក់បាទបាទសូមល
ឡុងសុខុនខ្ញុំរៀបជូនមកថាជូននទីគាត់នៅព្រំដែនហ្នឹងយ៉ាងម៉េចខ្លះលោកបាទសូមអរគុណបាទគេថាជាងសង្កេតឃើញថាការនៅថ្ងៃទី15ណាគឺថាបាតកោថៃហ្នឹងគឺថា3នាក់បានដេញផ្លោះលបងចូលប្រាសាទព្រះវិហារណាដល់ពេលនោះឯងគឺថាដែលយើងឃើញថាកងទ័ពថៃហ្នឹងបានចល័តចូលមកដេញតំបន់ប្រាសាទព្រះវិហាររបស់យើងហ្នឹងណាគឺថាតាមរយៈការបញ្ជាពិសេសគឺថាតាមលោកសុជីតសិទ្ធិបបៈនេះឯងហើយលោកសុជីតសិទ្ធិបបៈនេះគឺតាមពិតទៅគាត់ទទួលបញ្ជាផ្ទាល់ពីលោកឧត្តមសេនីយ៍អនុពងពុចិន្ទាណាហើយគាត់ជាអ្នកបញ្ជាទ័ពរបស់លើព្រំដែនរវាងកម្ពុជានិងថៃនឹងឯងហើយគាត់ទទួលបញ្ជាថាឲ្យទ័ពទាំងអស់កងទ័ពថៃទាំងអស់ឲ្យប្រុងប្រយ័ត្នណា24ម៉ោងលើ24ម៉ោងណាអញ្ចឹងបាទដូច្នេះថាតួអង្គនៃអតីតលោកសុជីតដែលមកប្រជុំថ្ងៃនេះគឺជាការកត់សម្គាល់មួយខ្លាំងណាសម្រាប់ខ្ញុំណាខ្ញុំឃើញថាមានការកត់សម្គាល់ថាមានសមាជិកចូលរួមរបស់គាត់បាទហើយដូច្នេះខ្ញុំជឿថាការប្រជុំនេះគឺសំខាន់ណាស់ថាតើយើងបដោតការយកទៅដាក់ពីលើការដកកងទ័ពចេញពីតំបន់ប្រាសាទព្រះវិហារដែរឬអត់កាលណាយើងនិយាយពីការដេញត្រូវដោះស្រាយបញ្ហាឬចំនួនព្រំដែនហ្នឹងគឺថាសំខាន់បំផុតគឺការយកទៅដាក់របស់គាត់ហ្នឹងការយកទៅដាក់ក្នុងកិច្ចប្រជុំនេះគឺសង្ឃឹមថាត្រូវតែដកកងទ័ពថៃហ្នឹងចេញពីប្រាសាទព្រះវិហារហ្នឹងសិនណាហើយងាកមករកនិយាយគ្នាពីរឿងអតីតអនុសាសនាយោគយល់គ្នាដែលរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលថៃនឹងគឺថាបានឯកភាពជាមួយគ្នាចុះកិច្ចព្រមព្រៀងជាមួយគ្នាហើយអានេះគឺស្របគ្នាជាមួយនឹងលោកអតីតតជុនលីប៉ៃហើយបច្ចុប្បន្នគាត់ជាប្រធានទីប្រឹក្សានៃគណៈបកប្រជាធិបតេយ្យគណៈបកប្រឆាំងប្រជាធិបតេយ្យនៃប្រទេសថៃនឹងគឺថាអ្វីដែលត្រូវលើកឡើងក្នុងអង្គប្រជុំនេះគឺថាគឺត្រូវតែលើកអំពីអនុសាសនាយោគយល់នេះឯងអនុសាសនាយោគយល់គ្នានេះឯងដូច្នេះផ្ដើមចេញពីការពិភាក្សាលើអតីតអនុសាសនាយោគយល់នេះយើងឃើញថាយើងអាចនិយាយគ្នាបានណាបើសិនជាកងទ័ពអតីតកងទ័ពថៃដកចេញខ្ញុំសង្ឃឹមថាបើសិនជាកងទ័ពថៃដកចេញពីប្រាសាទព្រះវិហារហើយងាកត្រឡប់មកអតីត OMU នឹងថាបញ្ហានឹងអាចបញ្ចប់ដោយទ្វេភាគីបើមិនដូច្នោះទេគឺថាយើងអាចមានបញ្ហានឹងលើកឡើងវិញនៅអតីតអង្គការសហវិជ្ជាជាតិពិសេសគឺថាអតីតសម្ដេចលោកបានឯកភាពនេះគឺថាឯកភាពដោយសារថាយើងបានស្នើសុំអាស៊ានហើយណាខ្ញុំសូមគូសទៅត្រឡប់ទៅក្រោយនេះថាបានស្នើសុំអាស៊ាននឹងជួយក្នុងកិច្ចការនឹងជួយដោះស្រាយបញ្ហានឹងប៉ុន្តែអាស៊ានត្រូវបានថៃមានមិនអោយដើរតួនាទីក្នុងការដោះស្រាយបញ្ហានេះទេហើយយើងក៏លើកទៅ UN ដែរប៉ុន្តែដោយសារថាយើងណាដែលដោយសារសម្ដេចហ៊ុនសែនលោកអនុវត្តនៅនយោបាយទន់ភ្លន់ក្នុងវិស័យការទូតលោកសុកចិត្តងាកមករកការចរចាទ្វេភាគីណាដែលនាំឲ្យមានការពិភាក្សាថ្ងៃនេះដូច្នេះផ្ដើមចេញពីការពិភាក្សាថ្ងៃនេះតើយើងពិភាក្សាលើអីបញ្ហាសំខាន់នៃខ្ញុំការកត់សម្គាល់ឲ្យមកថ្ងៃនេះគឺថាកងទ័ពថៃដែលចាត់ទុកថាកងទ័ពមានអំណាចបញ្ជានៅថ្ងៃនេះបានចូលរួមថ្ងៃនេះណាតើយើងពិភាក្សានេះរឿងការដកកងទ័ពហើយយើងងាកត្រឡប់មកនិយាយពីអនុសាសនាយោគយល់ស្របគ្នាជាមួយនឹងគំនិតលើកឡើងរបស់ឯកឧត្តមជួនលីប៉ៃដែលជាអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃដូច្នេះខ្ញុំឃើញថាអាចមានចំណុចនៃការព្រមព្រៀងគ្នាចំណុចទៅរកដំណោះស្រាយបានបាទអរគុណសូមអរគុណណាទាំងឯកឧត្តមផៃស៊ីផាន់និងលោកលងសុគន្ធហើយសង្ឃឹមថាពេលដែលមានព័ត៌មានសំខាន់សំខាន់នៅខ្ញុំកម្មវិធីយើងនឹងផ្សាយផ្ទាល់ដើម្បីជូនដល់ជនរួមជាតិតាមជ្រាបផងដែរបាទសូមអរគុណសូមតាមដានទស្សនាកម្មវិធីផ្សាយបន្តបន្តបន្តបាទសូមអរគុណសូមជ័យប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីពិសេសផ្សាយផ្ទាល់របស់ទូរទស្សន៍ CTN នៅវេលានេះម៉ោង 15:15 នាទីហើយចាប់តាំងពីម៉ោង 9:45 នាទីព្រឹកមិញមកដល់ពេលនេះកិច្ចប្រជុំពិភាក្សាគឺកំពុងតែដំណើរការប្រកបទៅដោយភាពតានតឹងបន្តិចហើយមកដល់ពេលនេះអ្នកសារព័ត៌មានជាតិនិងអន្តរជាតិទាំងបណ្ដាញទូរទស្សន៍កម្ពុជា CTN យើងកំពុងតែរង់ចាំនៅលទ្ធផល
នៃការជួបពិភាក្សាទ្វេភាគីនេះតើលទ្ធផលនឹងយ៉ាងណាខ្លះប៉ុន្តែមកដល់ម៉ោងនេះនាទីនេះការប្រជុំទ្វេភាគីរវាងថ្នាក់រដ្ឋមន្ត្រីការបរទេសនិងក្រុមការងារបច្ចេកទេសនៃប្រជាណាចក្រកម្ពុជានិងថៃនោះនៅមិនទាន់បាននៅឡើយទេគឺមានន័យថាឥឡូវនេះកំពុងតែជួបពិភាក្សាតាមជំនាញរៀងៗខ្លួននៅឡើយបាទនៅក្នុងអន្តរការនេះបានន័យថាក្រមការងារទាំងសងខាងគឺបន្ទាប់ពីទទួលទានអាហារថ្ងៃត្រង់ដោយដាច់ដោយឡែកពីគ្នារួចមកនោះគឺភាគីម្ខាងម្ខាងបានធ្វើដំណើរឆ្ពោះទៅទីតាំងរួចរៀងរៀងខ្លួនដើម្បីនឹងជួបពិភាក្សាគ្នាហើយឈានទៅដល់នឹងជួបដើម្បីឈានទៅដល់ជួបទ្វេភាគីក្នុងការពិភាក្សាពីព្រោះព័ត៌មានដែលបណ្ដាញទូរទស្សន៍កម្ពុជាយើងបានរងចាំទទួលនេះគឺមិនទាន់បានជាលទ្ធផលផ្លែផ្កានៅឡើយទេហើយតាមមន្ត្រីរាជរដ្ឋាភិបាលលោកបានផ្ដល់ព័ត៌មានជាបន្តិចបន្តិចមកថាការរកដំណោះស្រាយនេះហាក់បីដូចជាមានស្ថានភាពតានតឹងនៅឡើយទេប៉ុន្តែទោះបីជាយ៉ាងណាភាគីទាំងពីរនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យឈានទៅដល់ការប្រជុំទ្វេភាគីនេះពេលបន្តិចទៀតខាងមុខនេះបាទហើយទន្ទឹមជាមួយគ្នានោះដែរលទ្ធផលដូចជាជំហានដំបូងហាក់បីដូចជាបានបង្ហាញឲ្យឃើញថាចំណុចមួយដែលអាចឈានទៅដល់ការព្រមព្រៀងគ្នាជាសំខាន់នោះគឺការប្រកាន់នៅភាពអត់ធ្មត់បន្ថែមទៀតទៅលើកងទ័ពទាំងពីរបាទគឺកងទ័ពកម្ពុជានិងកងទ័ពថៃគឺมันអាចឲ្យមានជម្លោះកើតឡើងចុងកណ្ដុងនោះទេបាទគឺយើងធ្វើយ៉ាងណាគឺខិតខំព្យាយាមដោះស្រាយទ្វេភាគីឲ្យបានក៏ប៉ុន្តែមកដល់ពេលនេះភាគីទាំងពីរនៅមិនទាន់បានចុះសម្រុងគ្នាជារួមដើម្បីនឹងឈានទៅដល់ការចរចាទ្វេភាគីទាំងថ្នាក់រដ្ឋមន្ត្រីការបរទេសទាំងពីរនិងក្រមបច្ចេកទេសនៅឡើយទេដោយបែងចែកក្នុងការប្រជុំពិភាក្សាគ្នាជាថ្មីម្ដងទៀតសិនបាទបន្ទាប់ពីទទួលទានអាហារដាច់ដោយឡែកពីគ្នារួចមកនោះហើយទូរទស្សន៍នឹងជួបបានឃើញហើយនៅសកម្មភាពអំបញ្ញមិញនេះគឺថាខាងភាគីថៃគឺក៏មិនទាន់បានឆ្លើយតបទៅនឹងអ្នកសារព័ត៌មានយើងដែលលោកបានខិតខំដេញតាមសួរហើយលោកបានធ្វើដំណើរវាងផ្លូវដើម្បីឆ្ពោះទៅរកកន្លែងទីតាំងមួយជួបប្រជុំគ្នានិងពិភាក្សាជាថ្មីបាទទូរទស្សនិកជនជាទីមេត្រីនៅពេលណាដែលយើងទទួលបាននូវព័ត៌មានអ្វីសំខាន់បន្ថែមទៀតនោះយើងនឹងធ្វើសេចក្តីរាយការណ៍ជូនដល់អស់លោកអ្នកនាងទូរទស្សនិកជនឲ្យបានជ្រាបហើយជាមួយគ្នានោះយើងឃើញថានៅពេលនេះអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក៏កំពុងតែអង្គុយរង់ចាំនៅលទ្ធផលនេះផងដែរហើយក្រោយពីចរចាទ្វេភាគីចប់អាយដាមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសហើយនំហុងលោកនឹងធ្វើសន្និសីទសារព័ត៌មានមួយស្ដីអំពីលទ្ធផលនេះតែមកដល់ពេលនេះការចរចាទ្វេភាគីនៅមិនទាន់ឈានចូលដល់ការប្រជុំរួមនៅឡើយទេបាននេះថាប្រជុំដាច់ដោយឡែកផ្នែកបច្ចេកទេសបាទបើអំបញ្ញមិញនេះគឺក្រុមបច្ចេកទេសទាំងសងខាងក៏កំពុងតែឈ្មោះទៅរកការប្រជុំរួមមួយផ្នែកបច្ចេកទេសដើម្បីពិភាក្សាគ្នាជាថ្មីម្ដងទៀតដោយឡែកថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈប្រតិភូនីមួយៗគឺអាយដាមឧបនាយករដ្ឋមន្ត្រីហៅនាំហុងនិងរដ្ឋមន្ត្រីក្រសួងការបរទេសខាងភាគីថៃមិនទាន់បានពិភាក្សាឲ្យលម្អិតនៅឡើយទេដោយសារតែស្ថានភាពហាក់បីដូចជានៅតានតឹងសងខាងនៅឡើយទេបាទនេះគឺជាព័ត៌មានដែលយើងទទួលបានប៉ុន្តែទោះបីយ៉ាងណាសង្ឃឹមថាភាគីទាំងសងខាងបានបដិញ្ញាចិត្តថានឹងខិតខំឈ្មោះឈ្មោលដើម្បី
ជំរុញការចរចានេះឲ្យឈានទៅជួបប្រជុំរួមទ្វេភាគីក្នុងពេលបន្តិចទៀតនេះបាទសូមអរគុណណាស់ហើយព័ត៌មានផ្លែតទៅទៀតខ្ញុំបាទនឹងផ្ដល់ជូនតាមរយៈការផ្សាយផ្ទាល់ពិសេសពីទីក្រុងស៊ីមរៀបអង្គរនៃយើងហើយនៅវេលានេះបាទគឺនៅទីក្រុងស៊ីមរៀបខ្ញុំបាទសូមជម្រាបជូនផងដែរមេឃកំពុងតែស្រទុំរៀបកលនឹងភ្លៀងផងបាទប៉ុន្តែអ្នកសារព័ត៌មានជាតិនិងអន្តរជាតិក៏កំពុងតែក្រាញនៅនីលរងចាំប្រម៉ាញ់ព័ត៌មានចង់ដឹងដើម្បីរាយការណ៍ជូនដល់ជនរួមជាតិនិងធ្វើការផ្សព្វផ្សាយនៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសផងដែរហើយនៅក្នុងឱកាសនេះបាទជារឿងកិច្ចការផ្ទាល់នៃទូតស៊ីធីអិនក៏សូមថ្លែងអំណរគុណដល់សន្តាគារអប្សរាអង្គរដែលបានផ្ដល់នៅបន្ទប់ស្នាក់នៅសម្រាប់ក្រុមការងារ CTN របស់យើងបាទសូមអរគុណសូមប្រិយមិត្តទូរទស្សនិកជនតាមដានទស្សនាកម្មវិធីផ្សាយរបស់ទូរទស្សន៍ CTN ជាបន្តទៀតសិនបាទសូមអរគុណសូមជ័យបាទប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីដែលកំពុងរង់ចាំយ៉ាងអន្តរសានៅលទ្ធផលនៃកិច្ចចរចារវាងប្រជាធិបតេយ្យកម្ពុជានិងប្រទេសថៃស្ដីអំពីបញ្ហាអធិបតេយ្យភាពនៅប្រាសាទតំបន់ប្រាសាទព្រះវិហារហើយនៅក្នុងពេលនេះយើងឃើញថាចន្លោះពេលដែលក្រុមបច្ចេកទេសកំពុងតែជួបប្រជុំគ្នាពិភាក្សាហើយយើងកំពុងតែរង់ចាំទាំងអស់គ្នានៅលទ្ធផលហើយឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសលោកនឹងធ្វើសនសិទ្ធិសារព័ត៌មានក្នុងពេលបន្តិចទៀតនេះឆ្លៀតឱកាសនេះដើម្បីកុំឲ្យទន្ទឹងរង់ចាំយូរខ្ញុំបាទបានជួបអញ្ជើញឯកឧត្តមផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីហើយជាអ្នកបំពេញការងារកិច្ចការព្រំដែននេះជាយូរមកហើយនោះដើម្បីជម្រាបជូនដល់ជំរំជាតិយើងថាតើនៅក្នុងពេលនេះក្រមបច្ចេកទេសទាំងទ្វេភាគីកំពុងតែធ្វើអ្វីហើយផ្ដោតសំខាន់ទៅលើអ្វីហើយបញ្ហាសំខាន់ថាតើស្ថានភាពនៃការប្រជុំទ្វេភាគីនៅថ្ងៃនេះវាមានសភាពតឹងទៅលើអ្វីខ្លះបាទសូមជំរាបសួរឯកឧត្តមបាទជំរាបសួរបាទយើងឃើញតាមពីព្រឹករហូតដល់ពេលនេះហ្នឹងមានតម្រង់នៃការប្រជុំដូចខ្ញុំបានជម្រាបឯកឧត្តមរួចស្រេចហើយជាមួយនឹងបងប្អូនទស្សនិកជនរួចស្រេចហើយគឺទី1មានការប្រជុំតែជាកម្រិតមួយកម្រិតសម្ងាត់ដែលថ្នាក់ដឹកនាំដោយថ្នាក់កំពូលកំពូលអានេះបើយើងនិយាយវាយតម្លៃជាសមាភិសាសាមញ្ញគឺថាការប្រជុំជាលក្ខណៈនយោបាយច្រើនជាងឥឡូវយើងឃើញដំណោះស្រាយពីកន្លែងពីការប្រជុំដែលជាលក្ខណៈនៃលក្ខណៈដែលនយោបាយនោះគឺបានមានច្រកមួយចំនួនធំបាទច្រកមួយចំនួនធំបានឆ្លែធ្លាក់មកបង្កើតមកមួយទៀតដែលគេហៅថាការបញ្ជុំនៃគណៈកម្មការបច្ចេកទេសនៅក្នុងហ្នឹងតាមខ្ញុំដឹងពីព្រោះខ្ញុំអ្នកក្រៅដូចតែគេឯងឡើយណាតាមខ្ញុំដឹងគឺគណៈកម្មការខាងបច្ចេកទេសនេះចែកជា2ក្រុមគឺគណៈកម្មការទី1ហ្នឹងគឺគណៈកម្មការកិច្ចការនិងកិច្ចការបរទេសនិងសហការប្រតិបត្តិការអន្តរជាតិដែលជាក្រុមគណៈកម្មការមួយទៅចែកគ្នាពីរឿងលើវិស័យសហការឬក៏កិច្ចប្រតិបត្តិការដែលកិច្ចការបរទេសនឹងដែរបាទហើយគណៈកម្មការមួយទៀតគឺគណៈកម្មការដែលដឹកនាំដោយឯកឧត្តមដែលបាកំហុងគឺនិយាយអំពីរឿងការងារព្រំដែននេះអានោះក៏ប៉ុន្តែយើងដឹងថាអ្វីដែលសារៈសំខាន់ដែលនិយាយគ្នានេះលើចំណុចខាងភាគីថៃនឹងនិយាយថាតំបន់ជន់គ្នាក៏ប៉ុន្តែនៅក្នុងជ្រុងរាជរដ្ឋាភិបាលកម្ពុជាមិនដែលលើកពាក្យនឹងមកនិយាយមិនដែលទទួលស្គាល់យើងតែងតែអនុវត្តនតិគោលស្មារតីនៃសន្ធិសញ្ញានិងអនុសញ្ញាឆ្នាំ
1907ដែលទទួលចុះហត្ថលេខាដោយតំណាងព្រះបរមរាជវាំងរបស់ថៃគឺនៅក្នុងសម័យរាជកាលនៃចលាលង្កនបាទហើយបន្ទាប់មកទៀតយើងឃើញថ្មីថ្មីនេះនៅក្នុងឆ្នាំ2000ជាអនុស្សរណៈដែលយកយល់គ្នាដែលបានចុះហត្ថលេខារវាងប្រទេសទាំងពីរគឺថាតើការពិនិត្យមើលព្រំដែនតើនៅក្នុងជាក់ស្ដែងតើវាត្រឹមត្រូវតាមអ្វីនៅលើផែនទីដែរឬអត់ហើយជាពិសេសនៅក្នុងតំបន់ប្រាសាទព្រះវិហារហ្នឹងគឺត្រូវរៀបចំបោះមង្គលមួយទៀតតាមស្មារតីនៃអ្វីដែលថាជាស្មារតីនៃផែនទីអន្តរជាតិនៅផែនទីអន្តរជាតិហ្នឹងគឺថាបានទទួលស្គាល់សារជាថ្មីម្ដងទៀតនៅទីក្រុងឡាអេនៅក្នុងឆ្នាំ1962អាហ្នឹងគឺយើងនិយាយច្បាស់ទៅរឿងទឹកដីរឿងបូរណភាពទឹកដីរឿងអធិបតេយ្យភាពនៃតំបន់នៃប្រាសាទព្រះវិហារហើយខ្ញុំសូមជម្រាបថាអ្វីដែលយើងឃើញមកកន្លែងទីនេះនេះអ្វីដែលយើងឃើញនៅកន្លែងទីនេះនេះគឺកន្លែងទីនេះអានេះខាងទឹកដីរបស់រាជាណាចក្រថៃហើយនេះមួយទៀតគឺទឹកដីរបស់រាជាណាចក្រថៃអានេះទឹកដីនៃរាជាណាចក្រកម្ពុជាហើយយើងឃើញតាមប្រាសាទដែលព្រះវិហារដែលលាតសន្ធឹងហើយបែរមុខមករកដែលរាជាណាចក្រកម្ពុជាអានេះជាផ្លូវបុរាណនេះផ្លូវដែលបុរាណដែលយើងប្រើប្រាស់អានេះបើយើងនិយាយទៅខាងក្រោយនេះជាខាងក្រោយផ្ទះឬខាងក្រោយលបងទេដែលបែរទៅរកទិសដៅនៃដែលទៅរកទិសដៅនៃបាទឯដំយើងមើលផែនទីនៅលើកញ្ចក់ទូរទស្សន៍នេះយើងឃើញថាកំនុះខៀវនោះគឺជាកំនុះមួយដែលយើងសន្មត់ថាកំនុះសន្ធិសញ្ញាអនុសញ្ញាឆ្នាំ1904និង1907រវាងបារាំងសៀមប៉ុន្តែឯដំចង់បញ្យល់ថាចំណុចលឿងនេះតើចំណុចនេះបង្ហាញអំពីអ្វីឲ្យច្បាស់ជូនជនរំជិតបាទហើយខ្ញុំសូមជម្រាបថាបើកណ្ណាយើងមើលទៅតាមដែរអ្វីដែលផ្ទាំងទូទួលយើងឃើញខាងលើនឹងឃើញបន្ទាត់ខ្សែខៀវបន្ទាត់ខ្សែខៀវនឹងជាបន្ទាត់ព្រំដែនមួយដែលអង្គការសហប្រជាជាតិអង្គការដែរតុលាការអន្តរជាតិឡាអេបានយកផែនទីមកប្រើប្រាស់ដល់បន្ទាប់ពីចាញ់ក្តីនៃក្រុងឡាអេ1962ភាគីថៃនឹងបានប្រើប្រាស់ឃើញបន្ទាត់ក្រហមខាងក្រមនឹងទេគឺបន្ទាត់ក្រហមនឹងជាការគូសដោយដែលឯកតោភាគីរបស់ថៃគឺថាគេយកផលខ្លួនគេហើយនឹងឃើញតំបន់ពណ៌លឿងនឹងជាតំបន់ដែលថៃនិយាយថាជាតំបន់ទួតត្រាគ្នាដូច្នេះឥឡូវនេះដែលគេយកពាក្យនឹងមកនិយាយគេក៏និយាយថាតំបន់នៅក្នុងតំបន់នៅក្បែរប្រាសាទព្រះវិហារហើយនឹងក្រមផ្សារនៃគេហៅផ្សារក្រមជើងប្រាសាទរបស់ប្រាសាទព្រះវិហារដែលនិយាយថា 4.6 គីឡូម៉ែត្រការ៉េនឹងបើនិយាយដល់ពីអ្វីដែលផែនទីរបស់ថៃបានធ្វើនឹងបានសេចក្តីថាខ្មែរនឹងកម្ពុជានឹងបានបាត់បង់ទឹកដីច្រើនណាស់ក៏ប៉ុន្តែនៅតាមដែលអ្វីដែលអនុស្សរណៈនៃការព្រមព្រៀងគ្នានៅក្នុងឆ្នាំ2000ហ្នឹងរវាងឯកឧត្តមធំវ៉ាកំហុងដែលលោកជាប្រធាននៃគណៈកម្មការចម្រុះខ្មែរថៃហ្នឹងបាននិយាយថាអ្នកថាមិនថាចោះក៏ប៉ុន្តែយើងយកនិយាយអ្វីអំពីស្មារតីនៃកាលពីឆ្នាំដែលស្មារតីនៃផែនទីនៅក្នុងដែលអ្វីដែលកើតចេញពីឆ្នាំ1904-1907ហើយជាពិសេសនៅក្នុងតំបន់ប្រាសាទព្រះវិហារហ្នឹងគឺតុលាការអន្តរជាតិហ្នឹងបាននិយាយឲ្យច្បាស់ថាដែលថាប្រាសាទព្រះវិហារនៅកន្លែងណាគេប្រើប្រាស់ផែនទីអីអានេះខ្ញុំគូថាយកផែនទីឡងរេកមកផ្សាយវិញបានល្អជាងបាទបាទនេះហើយបើសិនជាដែលអញ្ជើញដែរមើលមកខាងនេះមកបានខ្ញុំជម្រាបជូនបានបាទបាទនេះហើយអានេះហើយដែលជាផែនទីរបស់តុលាការឡាអេផែនទីតុលាការឡាអេបានបង្ហាញច្បាស់ណាស់ថាដីខាងនេះគឺដីរបស់រាជាណាចក្រថៃដីខាងក្រោមនេះគឺដីរបស់រាជាណាចក្រកម្ពុជាហើយអ្វីដែលថៃមិត្តថៃខ្ញុំសូមប្រើពាក្យមិត្តថៃដែលលោកកំពុងតែនិយាយឥឡូវនេះលោកយក
អានេះគឺកន្លែងតំបន់វត្តវត្តគេហៅវត្តប្រាសាទព្រះវិហារដែលថៃនិយាយថានេះជាតំបន់ដីរបស់គេដែលគេថាដើម្បីដែលដីជាន់គ្នាហើយគេតវ៉ាថាខាងក្រុមនេះជាដីជាន់គ្នាអានេះផែនទីដែលយើងធ្វើនេះគឺជាផែនទីមួយដែលយើងចម្លងចេញពីតឡាការចម្លងចេញពីអ្វីដែលជាការសម្រេចរបស់តឡាការឡាអេហើយបើសិនយើងបកមកខាងនេះវិញបាទបើសិនជាយើងបកមកខាងនេះវិញយើងឃើញថាដោយសារការគូសដោយសារថៃម្នាក់ឯងនោះទេឃើញថានេះជាដីពណ៌លឿននេះជាដីរបស់កម្ពុជាបាត់បង់ហើយកំពុងតែឆ្លោះគ្នាដែលថៃដែលមិត្តថៃកំពុងតែនិយាយនេះជាតំបន់ម្ដុំថងកន្លែងវត្តបាទកន្លែងវត្តដែលយើងថាកំពុងតែមានរឿងហើយតំបន់ខាងក្រោមនេះជាតំបន់ទីផ្សារតំបន់ទីផ្សារដែលថៃកំពុងតែនិយាយថាឲ្យយើងដកតោះដកដកប្រជាពលរដ្ឋឬក៏លុបវត្តនឹងចោលតែឥឡូវនេះខ្ញុំឃើញថាកន្លែងនេះដែលពិបាកនឹងនិយាយគ្នាបានណាពិបាកនិយាយគ្នាបានពីព្រោះថានេះជាផែនទីដែលខ្ញុំជម្រាបនេះជាផែនទីរបស់អង្គការអន្តរជាតិអង្គការសហប្រជាជាតិផ្នែកយុតិធម៌នេះគេបានប្រើប្រាស់ផែនទីនេះក្នុងការកាត់ក្តីប្រាសាទព្រះវិហារអានេះជារឿងនឹងតែប៉ុណ្្នឹងទេបើថាបើសិនជាភាគីថៃនៅតែប្រើប្រាស់គំនិតថាមានដីជន់គឺថាពិបាកនឹងនិយាយណាគួរតែលើកយកពីអ្វីដែលថាដែលអនុស្សរណៈការយោគយល់គ្នាពីឆ្នាំ2000ឲ្យបានចុះហត្ថលេខារួចស្រេចមកហើយមកពិចារណាអានេះស្រួលការដោះស្រាយជាងបាទសូមអរគុណអានេះក៏រឿងប៉ុណ្្នឹងបាទគុណអៃដាំហើយខ្ញុំមើលតាមការពន្យល់របស់អៃដាំពាក់ព័ន្ធរឿងផែនទីនេះភាគីខាងកម្ពុជាយើងគឺយើងផ្អែកទៅលើច្បាប់ជាធំបាននិយាយថាយើងយកផែនទីគោលដែលអៃដាំបានបង្ហាញនេះដែលគូដោយមានអនុសញ្ញានិងសន្ធិសញ្ញា1904និង1907ជាមួយរវាងបារាំងសៀមហើយនៅក្នុងនោះគឺយើងមាន MOU អនុស្សរណៈព្រមព្រៀងមួយនៅឆ្នាំ2000ដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងនាយករដ្ឋមន្ត្រីឈុនលោកផៃបាទមួយវិញទៀតគឺនិយាយឲ្យចំទៅគឺថាភាគីខាងកម្ពុជាយើងប្រកាន់ខ្ជាប់នៅផែនទីនឹងជាគោលប៉ុន្តែភាគីថៃគឺក៏គេប្រកាន់នៅអាយ៉ាបតមួយដ៏រឹងគេថាផែនទីដែលឯដំបានគូបង្ហាញគំនូសពណ៌លឿងបាញ់មិញហ្នឹងបាទអញ្ចឹងបើកាលណាភាគីថៃនៅតែគាត់ប្រកាន់នៅគោលជំហរមួយថាយកអាផែនទីឯកតោភាគីមកប្រើប្រាស់អញ្ចឹងបាទឥឡូវនេះយើងឃើញថាដំណើរការនៃការចរចានៅថ្ងៃនេះកំពុងតែក្រមបច្ចេកទេសទាំងពីរកំពុងតែជួបចរចាហើយបញ្ហានឹងហើយតើបើសិនជាដំណោះស្រាយនឹងភាគីថៃនៅតែប្រកាន់អញ្ចឹងតើយើងនឹងគិតអ្វីតទៅមុខទៀតឲ្យដល់មកខ្ញុំឲ្យមិនតន់និយាយថាផែនការរាជរដ្ឋាភិបាលកម្ពុជានឹងធ្វើអ្វីទៅមុខទៀតទេក៏ប៉ុន្តែអ្វីដែលយើងបានដឹងយើងឃើញថានៅថ្ងៃទី3ខែមីនាឆ្នាំ2008នេះរវាងនាយករដ្ឋមន្ត្រីសមៈជាមួយនឹងសម្ដេចតេជោហ៊ុនសែនបាននិយាយឲ្យស្រាប់ថាគេនឹងប្រើប្រាស់នៅអ្វីដែលជាយន្តការដែលមានរួចស្រេចមកហើយដែលឆ្លងតាមអ្វីដែលអនុស្សរណៈយោគយល់គ្នាឆ្នាំ2000ហ្នឹងដើម្បីដោះស្រាយពីរឿងបញ្ហាព្រំដែនដូច្នេះហើយយើងឃើញព្រឹត្តិការណ៍ថ្មីមួយទៀតនៅពេលដែលរាជាណាចក្រកម្ពុជាបានដាក់ពាក្យមិនមែនជាពាក្យបណ្ដឹងទេសូមជម្រាបជូនដល់អង្គការសហប្រជាជាតិផ្នែកក្រមព្រឹក្សាសន្តិសុខហ្នឹងក៏គេបានចាប់អារម្មណ៍បានយកចិត្តទុកដាក់បន្ទាប់មកទៀតយើងឃើញព្រឹត្តិការណ៍ខាងដែលភាគីមិត្តថៃហ្នឹងបានទូរស័ព្ទនាយករដ្ឋមន្ត្រីថៃហ្នឹងបានទូរស័ព្ទមកសម្ដេចតេជោដើម្បីសុំឲ្យពន្យាពេលឬក៏បាក់សិនដើម្បីទុកឲ្យមានលទ្ធភាពនៃការជជែកគ្នាទ្វេភាគីរវាងកម្ពុជានិងថៃនៅពេលនេះដូច្នេះខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំសង្ឃឹមថាដំណោះស្រាយនេះនឹងអាចទៅរួចបើសិនជាយើងយល់យើងមានសុឆន្ទៈល្អដើម្បីរក្សាមិត្តភាពហើយដើម្បីរក្សាថ្លៃថ្នូរហើយនឹងគេហៅថាជាប្រជាជាតិមួយស៊ីវិល័យនឹងគ្នាដែលយើងយកច្បាប់ទម្លាប់ជាធំបាទនេះដែលខ្ញុំមើលឃើញប្រហែលជាអាចគាត់ថាអាច
នឹងប្រើប្រាស់នៅអ្វីដែលជាយន្តការដែលនៃស្ថាប័នអង្គការសហប្រជាជាតិផ្នែកក្រមព្រឹក្សាសន្តិសុខនឹងគេយកមកប្រើប្រាស់សារជាថ្មីម្ដងទៀតនេះហើយជាកាដូរបស់សម្ដេចហ៊ុនសែនសម្ដេចតេជោហ៊ុនសែនដែលឲ្យបានប្រើប្រាស់ដោយភាគីថៃឲ្យបានប្រើប្រាស់ពេលនេះគឺទុកមុខទុកមាត់ឲ្យដើម្បីថាយើងនៅជាមិត្តល្អជាមួយគ្នារហូតបាត់អានេះចែកចាំមើលបាទប៉ុន្តែមកដល់ពេលនេះហាក់បីដូចជាសញ្ញាមួយបង្ហាញឲ្យឃើញថាភាគីថៃគាត់នៅតែប្រកាន់នៅអរិយាប័ត្រមួយដ៏តឹងរឹងមួយថាគាត់នៅតែប្រើប្រាស់ផែនទីឯកតោភាគីដែលគាត់គូនឹងបាទហើយធម្មតាភាគីកម្ពុជាយើងក៏ប្រកាន់នៅជំហររឹងមួយថាយើងយកផែនទីដែលយោងទៅតាមកិច្ចព្រមព្រៀង1904និង1907អនុសញ្ញានិងសន្ធិសញ្ញាហើយជាមួយគ្នានេះយើងឃើញថាអាយដាំបានលើកមានប្រសាសន៍អំពីថាកាលឆ្នាំ2000សម្ដេចនាយករដ្ឋមន្ត្រីបានចុះនៅ MOU អនុសារដៈមួយលើកិច្ចព្រមព្រៀងជាមួយនឹងនាយករដ្ឋមន្ត្រីថៃឈុនលឹកផៃបាទគាត់ជាគាត់ជាអ្នកដែលស័ក្តិសិទ្ធិក៏ប៉ុន្តែនោះគឺយើងមានរដ្ឋមន្ត្រីក្រសួងការបរទេសថាខាងថៃហើយជាមួយនឹងអាដាមវ៉ាកំហុងដើម្បីយើងរៀបចំអ្វីមួយដែលគេហៅថាអនុសារណៈយុគយលគ្នាហើយរៀបចំឲ្យមានគណៈកម្មការបច្ចេកទេសដើម្បីធ្វើការដោះស្រាយខ្ញុំសូមជម្រាបសារជាថ្មីម្ដងទៀតហើយយើងអាចមានធ្វើការចរចាក្នុងការគូសផែនទីព្រំដែនទីក៏ប៉ុន្តែយើងបង្កើតគណៈកម្មការពិនិត្យមើលនៅលើបង្គោលដែលមានរួចស្រេចថាតាមបង្គោលនឹងនៅចំដីចំកន្លែងមួយដែលរក្សាពលនភាពទឹកដីរវាងខ្មែរថៃគឺជាយុទ្ធធម៌បំផុតហើយក៏ប៉ុន្តែមិនទាន់មកទៀតហ្នឹងគឺកន្លែងជាពិសេសនៅតំបន់ប្រាសាទព្រះវិហារហ្នឹងគឺមិនទាន់បានបោះបង្គោលទេហើយនៅក្នុងការងាររបស់អ្វីដែលជាយន្តការដែលមានរួចស្រេចគឺថាយន្តការគណៈកម្មការចម្រុះខ្មែរថៃដែលដឹកនាំខាងភាគីខ្មែរដោយអាដាមវ៉ាកំហុងហ្នឹងនឹងពិនិត្យមើលតាមព្រំដែនដែលយើងបានគូសនៅលើផែនទីរួចស្រេចហើយគូសផែនទីណាគឺគូសផែនទីអន្តរជាតិមិនមែនគូសផែនទីដោយឯងទេពីព្រោះថាយើងត្រូវរំលឹកឃើញថាភាសាសាមញ្ញរបស់អាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានអាយដាមខៀវកញ្ញរិទ្ធលោកបាននិយាយហើយកាលណាយើងធ្វើផែនទីបានសេចក្តីថាយើងត្រូវនិយាយឲ្យស្របគ្នារវាងមនុស្ស2នាក់បាទប៉ុន្តែអាផែនទីនេះគឺបាននិយាយស្របគ្នាជាមួយមនុស្ស2នាក់គឺភាគីខ្មែរនិងភាគីថៃតាមរយៈរបស់ការងាររបស់អាណានិគមបារាំងហើយផែនទីនេះតដែលនឹងគឺបានប្រើប្រាស់នៅចំនួនឆ្នាំ1962នៅតការនៅតឡាកាឡាអេគេហៅថាផ្ទាំងរបស់ផែនទីដងរែកនឹងមកពិចារណានេះជាផែនទីមួយដែលយើងផ្ដិតចេញពីឧបសម្ព័ន្ធគេហៅថាឧបសម្ព័ន្ធដែលគេហៅបាទឧបសម្ព័ន្ធទី1នៅផែនទីដងរែកហ្នឹងគឺថាយើងយកមកប្រើប្រាស់សប្ដាហ៍ថ្ងៃហើយនៅក្នុងអវ័យសេចក្តីព្រមព្រៀងនៅអនុសារសេចក្តីព្រមព្រៀងនៅឆ្នាំ2000ហ្នឹងបានយកយល់គ្នាបានឯកភាពគ្នាក្នុងការប្រើប្រាស់ហ្នឹងបាទខ្ញុំសង្កេតមើលឃើញថាបច្ចុប្បន្ននេះហើយឥឡូវនេះក៏យើងឃើញថាគោលបំណងតែមួយគត់របស់កម្ពុជាយើងគឺយើងចង់បានកិច្ចចរចាបង្កប់សន្តិវិធីមួយជាពិសេសឲ្យភាគីថៃនឹងគេទទួលព្រមទទួលស្គាល់ផែនទីដែលផ្អែកតាមអនុសញ្ញា1904និង1907ប៉ុន្តែដោយឡែកភាគីថៃយើងមើលទៅហាក់បីដូចជាលោកមិនលោកបដិសេធផែនទីនេះលោកមិនទទួលស្គាល់ផែនទីនេះហើយលោកបានទទួលស្គាល់តែផែនទីឯកតោភាគីដែលគាត់គូរតែមួយគត់អញ្ចឹងស្មារតីរបស់រាជរដ្ឋាភិបាលកម្ពុជាគោលបំណងចង់ឲ្យថៃទទួលស្គាល់ហើយដោយសន្តិវិធីបាទខ្ញុំអាចមានចម្លើយគឺថារាជរដ្ឋាភិបាលកម្ពុជានៅឈរយើងដឹងហើយថារយៈពេលកន្លងមកដល់ពេលនេះខ្ញុំឮព័ត៌មានពីខាងភាគីថៃបងប្អូនដែលរស់នៅតាមព្រំដែនហ្នឹងគឺថាគេមើលឃើញសម្ដេចហ៊ុនសែនសម្ដេចតេជោក៏ដូចជាអាយដាមអបអរយុរមត្រីសុកអានជាអ្នកបង្កើតឲ្យមានសន្តិភាពគេសរសើរគេគោរពនៅតទៅទៀតឥឡូវនេះយើងប្រើប្រាស់អស់លទ្ធភាពតែធ្វើយ៉ាងម៉េចឲ្យមានការដោះស្រាយដោយសន្តិភាពក៏តែដើម្បីការដោះស្រាយឲ្យមានសន្តិភាពហ្នឹងយើងប្រើពាក្យកលឹះមួយគេថាកតបកិច្ចកតបកិច្ចអន្តរជាតិគឺថាយើងត្រូវទទួលស្គាល់គ្នាតាមច្បាប់អន្តរជាតិហើយកតបកិច្ចនៅក្នុងតំបន់
គឺយើងទទួលស្គាល់គ្នានៅផែនការនៅក្នុងតំបន់នៅក្នុងតំបន់អាស៊ានដោយសារប្រទេសកម្ពុជានិងប្រទេសថៃនឹងជាសមាជិកនៃអាស៊ានដូច្នេះកាតព្វកិច្ចនឹងត្រូវគោរពគ្នាទៅវិញទៅមកដោយមិនប្រើប្រាស់អ្វីដែលតែជាកម្លាំងដោយតែហ៊ានបើកាលណាយើងប្រើប្រាស់កម្លាំងទី1យើងរំលោភគេហៅថាឈ្លានពានទោះមានការប្រយុទ្ធគ្នាឬមិនមានការប្រយុទ្ធគ្នាកាលណាកងទ័ពមួយប្រដាប់ដាវុធចូលមកទឹកដីនៃប្រទេសមួយដែលជាអធិបតេយ្យហើយជាប្រទេសមួយដែលជាសមាជិកនៃអង្គការសហជាតិគេចោទថានឹងជាការរំលោភគេហៅ aggressive act ណែអានឹងមួយក៏ប៉ុន្តែអកតបកិច្ចអន្តរជាតិនឹងគឺអង្គការសហជាតិខាងផ្នែកក្រុមប្រឹក្សានៃសន្តិសុខអង្គការសហជាតិនឹងរៀបចំមើលផែនការទៅធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយនៃចំនួនជាមួយគ្នាហើយកតបកិច្ចថ្នាក់តំបន់គឺភាគីថៃត្រូវតែទទួលធ្វើកតបកិច្ចដែលខ្លួនបានចុះហត្ថលេខាជាមួយនឹងអាស៊ានរួចហើយយើងអត់មានចង់និយាយថាព្រមឬមិនព្រមទេយើងនិយាយពីកតបកិច្ចពេលនេះកតបកិច្ចកម្ពុជាដែលជាប្រជាជាតិមួយដែលមានប្រទេសមួយមានប្រជាជនមួយជាប្រទេសឯករាជ្យជាសមាជិកនៃអង្គការសហជាតិជាប្រទេសអធិបតេយ្យដូច្នេះប្រជាជាតិខ្មែរមានកតបកិច្ចហើយមិនមែនតែប្រជាជាតិខ្មែរមានកាតព្វកិច្ចទេអន្តរជាតិសហគមន៍អន្តរជាតិក៏តែមានកាតព្វកិច្ចការពារប្រជាជាតិខ្មែរដែរយើងឃើញមានដូចជានៅក្នុងសេចក្តីព្រមព្រៀងទីក្រុងប៉ារីសការអន្តរជាតិក៏មានកាតព្វកិច្ចការពារខ្មែរដែរប្រការការពារពីការរំលោភក៏ការឈ្លានពានពីប្រទេសជិតខាងអានេះក៏ជាកាតព្វកិច្ចមួយដែលយើងអាចប្រើប្រាស់បានដែរយើងមានការងារច្រើនណាស់ក៏ប៉ុន្តែធ្វើម៉េចនៅក្នុងនាមសម្ដេចតេជោហ៊ុនសែនដែលយើងឃើញថាសាររបស់សម្ដេចគឺសារសម្ដេចនិយាយអំពីសន្តិភាពនិយាយពីការរក្សាមុខមាត់រវាងប្រទេសជិតខាងរវាងគ្នានឹងគ្នាអានេះដែលខ្ញុំក៏សូមជម្រាបថានេះហើយជាចំហររបស់សម្ដេចហ៊ុនសែនក៏ប៉ុន្តែហួសពីនឹងយើងគ្រាន់តែព្យាយាមបញ្យល់ភាគីថៃថាត្រូវលោកគោរពកាតព្វកិច្ចកាតព្វកិច្ចរបស់អាស៊ានក៏ដូចជាកាតព្វកិច្ចរបស់អន្តរជាតិបាទប៉ុន្តែមកដល់ពេលនេះហាក់បីដូចជាភាគីថៃហាក់បីដូចជាមិនចាប់អារម្មណ៍ទៅនឹងអ្វីតែយើងកំពុងតែធ្វើម៉េចជំរុញឲ្យគាត់គោរពនៅសន្ធិសញ្ញា1104 1107នេះហើយជាងនេះទៅទៀតជនរួមជាតិបងប្អូនប្រជាពលរដ្ឋយើងជាពិសេសសិស្សនិស្សិតក៏បានចូលច្បាស់ដែរការសិក្សាស្រាវជ្រាវពីព្រោះយើងឃើញថាយើងមានអនុសារណៈមួយឆ្នាំ2000បាទហើយកាលពី2007នោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានលោកបានដាក់បេក្ខភាពប្រាសាទព្រះវិហាររបស់យើងទៅក្នុងអង្គការ UNESCO ដើម្បីឲ្យគេសិក្សាហើយនឹងបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅ Christchurch នោះក៏ភាគីថៃក៏លោកបានព្រមព្រៀងដែរហើយមកថ្ងៃ7ខែកក្កដាឆ្នាំ2008កន្លងមកនេះគឺថាអង្គការ UNESCO លោកបានសម្រេចកាលបរិច្ឆេទនេះបញ្ចូលប្រាសាទព្រះវិហារទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដែលយើងបានស្វាគមន៍ទាំងអស់គ្នាយើងបានឃើញហើយបាទដោយខ្ញុំជឿជាក់ថាខាងអង្គការ UNESCO ក៏លោកផ្អែកទៅតាមសាលក្រមក្រុងឡាអេ1962ដែរប៉ុន្តែឆ្ងល់ថាមកដល់ពេលនេះយើងជួបចរចាគ្នាពីដំណាក់កាលហើយបាទពីថ្ងៃ21ដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសបាទហើយឥឡូវយើងឈានមកដល់ជួបថ្នាក់រដ្ឋមន្ត្រីការបរទេសគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅនំហុងនិងឯកឧត្តមទីបណាតដែលជារដ្ឋមន្ត្រីការបរទេសថៃបាទប៉ុន្តែដំណើរការនេះខ្ញុំហៅថាហាក់បីដូចជាមានសភាពមួយមិនទាន់ជាធូរស្បើយប្រហែលទេប៉ុន្តែតាមស្ដាប់ទៅភាគីទាំងពីរនឹងខិតខំធ្វើយ៉ាងណាជាពិសេសកម្ពុជាយើងនឹងខិតខំធ្វើយ៉ាងណាពន្យល់ឲ្យពន្យល់ទៀតឲ្យភាគីថៃលោកទទួលស្គាល់ពីបញ្ហានេះបាទខ្ញុំសុំឲ្យគាត់ថាវាអាចចាក់ឆ្ងាយពីអ្វីប្រធានបទដែរឲ្យដល់បានសួរខ្ញុំទេខ្ញុំក៏ឃើញថាឥឡូវនេះប្រាសាទព្រះវិហារជាទីសក្ការៈរបស់យើងត្រូវបានចាប់ជាចំណាប់ខ្មាំងរបស់អ្នកនយោបាយថៃ
យ៉ាងសាមញ្ញបំផុតយើងឃើញថានៅបន្ទាប់ពីប្រាសាទព្រះវិហារបានចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកប្រាសាទព្រះវិហារមិនមែននៅតែជាមួយខ្មែរម្នាក់ទេនៅជាមួយនឹងឆាកអន្តរជាតិនៅមួយពិភពលោកហើយបន្ទាប់មកទៀតហ្នឹងយើងឃើញនាយករដ្ឋមន្ត្រីថៃអាយដាមសមៈសុនដារ៉ាវេហ្នឹងលោកបានដកខ្លួនចេញពីការងារប្រាសាទព្រះវិហារពេលនោះយើងឃើញការចូលរួមរបស់ការងាររបស់ប្រាសាទព្រះវិហារមានតែយោធាទេយើងមើលឃើញច្បាស់ឃើញតែយោធាទេដូច្នេះយោធាបានធ្វើសកម្មភាពយោលេះអ្នក3នាក់ដែលមកចូលដែលក្នុងរាជាណាចក្រកម្ពុជានឹងក្នុងរយៈពេលតែមិនដល់ហើយកន្លះថ្ងៃផងយោលេះដើម្បីមកកាន់កាប់ទឹកដីវត្តគេហៅថាវត្តប្រាសាទព្រះវិហារនោះគឺថាពេលខ្ញុំទៅដល់នឹងខ្ញុំសួរថាអ្នកមកហេតុដូចម្តេចបានយកទ័ពមកដាក់កន្លែងនឹងគេប្រាប់ខ្ញុំទី1គេប្រាប់ខ្ញុំថាគេយកទ័ពមកដាក់ទៅមឹងដើម្បីការពារកុំឲ្យបាតុករថៃមកចូលមកដល់ប៉ះពាល់ដល់រាជាណាចក្រកម្ពុជាហើយខ្ញុំចង្អុលយករូបថតប្រាប់ថាលោកមើលឃើញទេកិច្ចការពារបាតុករថៃហេតុដូចម្តេចអ្នកយកកប៉ាល់ហោះចម្បាំងយកមកហេតុដូចម្តេចបានអ្នកយកកំភ្លើងធំយកមកហេតុអានេះវាជាការមួយការមិនសមណាហេតុមិនក៏អ្នកបញ្ជូនបង្កើនចំនួនកងទ័ពចល័តរបស់ថៃកាន់តែច្រើនឡើងច្រើនឡើងហើយក៏យើងឃើញថាតាមបណ្ដោយព្រំដែនកម្ពុជាថៃមាន805គីឡូម៉ែត្រឃើញថាសកម្មភាពរបស់កងទ័ពថៃកាន់ច្រើនឡើងច្រើនឡើងអញ្ចឹងនេះហើយដែលជាចំណុចមួយយើងឃើញថាគេយកប្រាសាទព្រះវិហារជាចំណាប់ខ្មាំងនៃនយោបាយរបស់ថៃក៏ប៉ុន្តែយើងឃើញមានអិសរាជមួយចំនួនរបស់ថៃក៏ឲ្យយុទ្ធធម៌ដល់ប្រាសាទព្រះវិហារដែរគឺថាគេនិយាយមួយនៅលោកសាស្ត្រាចារ្យនៅសាលាចលលង្កនគេបាននិយាយថាយកគួរតែគុំយកប្រាសាទព្រះវិហារយកមកជាចំណាត់ខ្មាំងទី1ហើយទី2សូមឲ្យដោះស្រាយប្រាសាទព្រះវិហាររវាងទ្វីបភាគីដើម្បីបញ្ចប់រឿងនឹងទៅហើយបើសិនរឿងនឹងមិនចប់ទេវាអាចប្រែក្លាយទៅជារឿងមួយធំបំផុតហើយយើងជំរាបថាហេតុម៉េចបានធំបំផុតហ្នឹងគឺគេនិយាយគេបានប្រាប់ថាប្រទេសថៃមិនមែនមានតែវិបត្តិថាព្រំដែនជាមួយតែប្រទេសខ្មែរទេគឺថាមានជាមួយនឹងម៉ាឡេស៊ីជាមួយនឹងភូមាជាមួយនឹងឡាវឥឡូវហ្នឹងប្រទេសខ្មែរជាចុងក្រោយបំផុតនៃភូមិផងលបងជាមួយដែលថៃបង្កើតបញ្ហាហ្នឹងដូច្នេះសាស្ត្រាចារ្យនៃសាលាចលាលង្កនក៏បាននិយាយប្រាប់ថាគួរតែបញ្ចប់រឿងហ្នឹងហើយមុននឹងគណៈប្រតិភូនឹងមកយើងឃើញថាមានការផ្សព្វផ្សាយតាម Bangkok Post គេនិយាយថាគួរតែយកគួរតែយកអីអនុសារណៈការយោគយល់គ្នាឆ្នាំ2000មកពិភាក្សាគ្នាដើម្បីបញ្ចប់អាការងារនឹងឲ្យចប់ឲ្យវាស្រួលអានេះជាចំហមួយដ៏ត្រឹមត្រូវដែលយើងត្រូវនិយាយគ្នាដើម្បីរក្សាភូមិផងលបងជាមួយនៅជាមួយគ្នាដើម្បីរក្សាសន្តិភាពការងារនេះសូមជម្រាបថាសម្តេចតេជោហ៊ុនសែនលោកនិយាយប្រាប់ថាព្រំប្រទល់នៃព្រំដែនរវាងប្រទេសមួយនិងមួយមិនមែនជាការបែងចែកឆ្លោះគ្នាទេលោកចង់និយាយថាឃើញជាខ្សែបន្ទាត់នៃសហការជាខ្សែបន្ទាត់នៃសន្តិភាពហើយជាខ្សែបន្ទាត់នៃអភិវឌ្ឍជាដៃគូនឹងគ្នាទៀតអានេះជាគោលដៅរបស់សម្តេចតេជោហ៊ុនសែនក្នុងន័យស្វែងរកសន្តិភាពសម្រាប់តំបន់អានេះហើយជាចំណុចល្អរបស់យើងហើយមួយទៀតនឹងលោកសាស្ត្រាចារ្យមួយទៀតនៅសាកលវិទ្យាល័យនៅឈៀងម៉ៃលោកនិយាយបានច្បាស់ថាថៃគួរគិតគូរខ្លួនឯងអំពីជាតិនិយមរបស់ខ្លួនឯងកុំឲ្យវាហៀដល់គេដល់ឯងព្រោះថៃមិនមែនមានតែបញ្ហាតែខ្លួនឯងនោះទេបញ្ហាមានជាមួយនឹងភូមាផែនដីបញ្ហាជាមានមួយឡាវបញ្ហាជាមានជាមួយម៉ាឡេស៊ីមិនគួរយករឿងហ្នឹងមកដាក់នៅក្នុងប្រាសាទព្រះវិហារដើម្បីគាត់នឹងបង្កើននៅកិច្ចស្នេហាជាតិរបស់ខ្លួនឯងទេហើយនៅក្នុងប្រវត្តិសាស្ត្រគេបាននិយាយច្បាស់ហើយថាថៃបានប្រើប្រាស់ប្រាសាទព្រះវិហារលើកទី1នៅក្នុងដែលទស្សវត្សនៅក្នុងឆ្នាំ50ហ្នឹងដើម្បីយកប្រាសាទព្រះវិហារដណ្ដើមដោយកម្លាំងដោយលើកនេះដែរយកប្រាសាទព្រះវិហារដើម្បីបង្កើននៅជាតិនិយមរបស់ថៃក៏ប៉ុន្តែទទួលបានបរាជ័យនៅក្នុងឆ្នាំ1962រួចស្រេច
ទី2យើងឃើញការប្រើប្រាស់ប្រាសាទព្រះវិហារជាចំណាប់ខ្មាំងនៃការបង្កើនជាតិនិយមរបស់ថៃម្ដងទៀតនៅ Christchurch កាលពេលដែលយើងដាក់ដែរប្រាសាទព្រះវិហារចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកឃើញទទួលបរាជ័យនៅ Christchurch ហើយទទួលបរាជ័យម្ដងទៀតនៅកាណាដាខ្ញុំគួរថាអ្នកនយោបាយថៃនឹងគួរពិចារណាសារទៅថ្មីខ្ញុំមិនចង់ឃើញសម្ដេចដេជោលោកក៏មិនចង់ឃើញឧបនាយករដ្ឋមន្ត្រីដែរសុកអង្គក៏មិនចង់ឃើញឯកឧត្តមទៀតបាញ់ក៏មិនចង់ឃើញបានទៅដល់កន្លែងនោះប្រាប់ថាយើងចង់បានសន្តិភាពយើងមិនចង់ឃើញមិត្តថៃនៅខាងនោះព្រំដែនដែលនាំគ្នាទៅរៀនរស់នៅក្នុងលេខលដ្ឋាននាំគ្នាបង្រៀនតែប្រជាពលរដ្ឋនឹងឲ្យខ្លាចទៅយុទ្ធជននេះយើងបានឆ្លងកាត់រួចអស់ស្រេចទៅហើយយើងឃើញចង់ឃើញថាប្រជាពលរដ្ឋថៃសប្បាយនៅក្នុងបន្ទប់ទទួលភ្ញៀវមើលទូទួតែដូចគ្នាដើរទៅទិញរបស់របរសប្បាយរីករាយហើយយើងនឹងមិត្តល្អជាមួយគ្នាអានេះជាចំណុចចុងក្រោយដែលខ្ញុំចង់ជម្រាបបាទសូមអរគុណអាយដាំផៃស៊ីផានហើយសូមអញ្ជើញរួមជាតិទូតទាំងប្រជាជាតិកម្ពុជាដែលកំពុងតែតាមដានទស្សនាហើយចង់ដឹងយ៉ាងតក់ក្រហល់នៅលទ្ធផលនៃកិច្ចប្រជុំពិភាក្សាពិសេសនៅទីពេលនេះហើយយើងទាំងអស់គ្នាហើយជាពិសេសយើងខ្ញុំទាំងអស់គ្នាបណ្ដាញទូរទស្សន៍កម្ពុជាស៊ីទីអិនរួមនឹងអាយដាំផៃស៊ីផាននឹងរួមសហគមន៍ការគ្នាដើម្បីផ្ដល់ព័ត៌មានមកដល់ពេលនេះយើងក៏មិនទាន់ដឹងថាតើភាគីថៃលោកទទួលបានទេនៅទទួលព្រមទេនៅការពន្យល់បន្ថែមទៀតដើម្បីឲ្យពុយពោះតាមអាយដាំមានប្រសាសន៍បាញ់មិញនេះក៏គេបានលើកឡើងថាសូមឲ្យយកស្មារតីអនុសារណៈ MOU បាទឆ្នាំ2000រវាងសម្ដេចតេជោនិងថ្នាក់ដឹកនាំថៃបាទអញ្ចឹងបើសិនជាដំណាក់កាលនេះគឺយើងយកបញ្ហានេះជាគោលផ្អែកទៅលើស្មារតី MOU ឆ្នាំ2000នេះខ្ញុំគិតថាស្ថានភាពវានឹងប្រក្រតីឡើងវិញប៉ុន្តែយើងមិនទាន់ដឹងទាំងអស់គ្នាទេរងចាំអត់លទ្ធផលទាំងអស់គ្នាឲ្យដល់បាទយើងចង់ឃើញប្រជាណាចក្រថៃជារដ្ឋាភិបាលត្រូវតែបំពេញកាតព្វកិច្ចរបស់ខ្លួនជាអ្នកសមាជិកនៅតំបន់អាស៊ានក៏ដូចជាកាតព្វកិច្ចអន្តរជាតិនៅក្នុងអង្គការសហប្រជាជាតិយើងអត់ចង់បានអ្វីក្រៅពីនឹងទេអរគុណសូមអរគុណណាអញ្ចឹងសូមឲ្យជនរួមជាតិប្រិមត្តតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ទូរទស្សន៍ CTN បន្តទៀតសិនហើយព័ត៌មានយ៉ាងណាយ៉ាងណានោះខ្ញុំបាននឹងរាយការណ៍ជូនពីទីក្រុងសៀមរាបផ្សាយផ្ទាល់បន្តទៀតបាទសូមអរគុណសូមជួយតាមដានទស្សនាកម្មវិធីផ្សាយបាទប្រិមត្តទូរទស្សនិកជនខ្ញុំបាទសូមអធិស្ឋានដោយផ្អាកការផ្សាយព័ត៌មានក្នុងប្រទេសដោយនៅពេលនេះគឺជាព្រឹត្តិការណ៍សំខាន់សម្រាប់ប្រជាជាតិកម្ពុជាយើងក៏ដូចជាជនរួមជាតិដែលកំពុងតែរងចាំតាមដានស្ដាប់នៅលទ្ធផលនៃកិច្ចចរចាពិសេសរវាងរាជរដ្ឋាភិបាលកម្ពុជាជាមួយនឹងភាគីថៃបន្ទាប់ពីដំណើរការជួបពិភាក្សាអស់រយៈពេលពេញមួយថ្ងៃហើយមុននេះបន្តិចគឺក្រមបច្ចេកទេសនៃភាគីទាំងសងខាងគឺបានធ្វើកិច្ចពិភាក្សានិងប្រជុំរួចរាល់ហើយប៉ុន្តែមិនទាន់បានលទ្ធផលយ៉ាងណាទេហើយឥឡូវនេះនាទីនេះគឺគណៈប្រតិភូទាំងភាគីទាំងសងខាងបានរួមគ្នាប្រជុំនៅសាលប្រជុំធំក្នុងទ្វេភាគីដើម្បីបន្តពិភាក្សាពីបញ្ហានេះជាបន្តទៅទៀតហើយនេះគឺជាសាលសន្និសីទសម្រាប់ត្រៀមធ្វើសន្និសីទសារព័ត៌មានដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅនំហុងបន្ទាប់ពីប្រជុំទ្វេភាគីចប់ហើយនឹងឯកឧត្តមនឹងផ្ដល់កិត្តិយសនឹងធ្វើសន្និសីទសារព័ត៌មានដើម្បីជម្រាបជូនទៅដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិក៏ដូចជាជនរួមជាតិតាមប្រព័ន្ធផ្សព្វផ្សាយផ្ទាល់ពិសេសពីទីក្រុងសៀមរាបអង្គរនេះទៅជូនដល់ជនរួមជាតិបានយល់បន្ថែមទៀតនៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបជូនថាពេញមួយថ្ងៃដែលភាគី
ទាំងពីរគឺអាយដាមឧបនាយករដ្ឋមន្ត្រីហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសព្រមទាំងរដ្ឋមន្ត្រីក្រសួងការបរទេសថៃដែលបានដាក់ពេលវេលាកំណត់យកថ្ងៃទី28មកជួបចរចាពិសេសនៅសន្តាគីមេកុងផាឡេសរីសតនេះគឺតាំងពីព្រលឹមមកដល់ពេលនេះមិនទាន់បានជួបប្រជុំទ្វេភាគីនៅឡើយទេគឺប្រជុំទៅតាមជំនាញបច្ចេកទេសរៀងៗខ្លួនប៉ុន្តែមុននេះបន្តិចគឺបានឥឡូវនេះបានចូលទៅក្នុងបន្ទប់ប្រជុំដើម្បីជួបប្រជុំជាទ្វេភាគីហើយនៅក្នុងចន្លោះពេលនេះយើងទទួលបានព័ត៌មានក្រៅផ្លូវការពីតាមបណ្ដាព្រំដែននៃប្រជាណាចក្រកម្ពុជានិងប្រទេសថៃគឺថាតបឈុតខ្មៅរបស់ថៃមួយចំនួនក៏បានចូលមកក្នុងអធិបតេយ្យភាពយើងដែរដូចជានៅច្រកជាំសង្ងំម៉ាឡៃនិងព្រះវិហារលក្ខណៈប៉ុន្តែការចូលមកនេះគឺមិនបានយូរទេត្រូវបានទាហានកងកម្លាំងរបស់យើងនៅតាមបណ្ដាព្រំដែននោះក៏បាននិយាយចរចាគ្នាហើយត្រូវបានដកថយទៅវិញបាទស្របពេលដែលកំពុងតែមានកិច្ចចរចានៅក្រុងសៀមរាបខាងតបឈុតខ្មៅរបស់ថៃក៏បានជ្រៀតជ្រែកប៉ុន្តែយើងបានទប់ទល់ហើយនឹងច្រានចេញទៅវិញដោយសន្តិវិធីมันមានអ្វីឲ្យតានតឹងនៅស្ថានភាពនោះទេបាទសូមជន់រួមជាតិប្រិមត្តទូទាំងប្រជាណាចក្រកម្ពុជារងចាំតាមដានទស្សនាបន្តិចទៀតនេះអាយដាមឧបនាយករដ្ឋមន្ត្រីបន្ទាប់ពីប្រជុំទ្វេភាគីនៅក្នុងសាលប្រជុំរួមហើយនោះលោកនឹងផ្ដល់កិត្តិយសដើម្បីនឹងធ្វើសន្និសីទសារព័ត៌មាននេះជម្រាបជូនទៅដល់អ្នកបណ្ដាញព័ត៌មានជាតិនិងអន្តរជាតិនិងជូនជនរួមជាតិតាមការផ្សាយផ្ទាល់ពិសេសពីបណ្ដាញទូរទស្សន៍កម្ពុជា CTN ឲ្យបានជ្រាបហើយទស្សនវិជ្ជានៅទីនេះយើងសង្កេតឃើញថាអ្នកសារព័ត៌មានជាតិនិងអន្តរជាតិព្រមទាំងទូរទស្សន៍ CTN យើងខ្ញុំផងនេះគឺថារងចាំយ៉ាងអន្ទះសាយ៉ាងតក់ក្រហល់ជាទីបំផុតនៅលទ្ធផលចុងក្រោយដែលកិច្ចចរចានេះកំពុងតែដំណើរការប៉ុន្តែស្ថានភាពហាក់បីដូចជាมันមានតន់មានភាពធូរស្រាលនៅឡើយទេប៉ុន្តែនេះគ្រាន់តែជាការសន្និដ្ឋានដែលយើងសង្កេតឃើញថាស្ថានភាពនៃការចរចានេះតម្រាំបានមកចូលជាទ្វេភាគីនៅពេលនេះគឺឃើញមានសភាពតានតឹងបាទហើយយើងឃើញថារងចាំថាតើនៅពេលដែលចូលប្រជុំទ្វេភាគីគឺថ្នាក់រដ្ឋមន្ត្រីការបរទេសនៃប្រជាណាចក្រកម្ពុជាយើងដែលដឹកនាំដោយអាយដាមឧបនាយករដ្ឋមន្ត្រីហោនំហុងហើយនៅក្នុងនោះមានវត្តមានគណៈប្រធានអមដំណើរមានអាយដាមឡុងវិសាឡូរដ្ឋលេខាធិការក្រសួងការបរទេសអាយដាមកៅកំហួនរដ្ឋលេខាធិការក្រសួងការបរទេសអាយដាមនាយឧត្តមសេនីយ៍នាងផាតអាយដាមនាយឧត្តមសេនីយ៍មានសុភីនិងអាយដាមវ៉ាកំហុងព្រមទាំងមន្ត្រីជំនាញមួយចំនួនទៀតឥឡូវនេះកំពុងតែនៅក្នុងសាលប្រជុំរួមហើយនៅខាងភាគីថៃក៏យ៉ាងដូច្នោះដែរបានន័យថាថ្នាក់រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃរួមនឹងគណៈកម្មការជំនាញរបស់ថៃក៏បានរួមគ្នាហើយនឹងមកចូលបន្ទប់ដែលទូរទស្សនកិច្ចជនកំពុងតែឃើញនេះរួមគ្នាតែម្ដងតាំងពីពេញមួយថ្ងៃពីម៉ោង 9:40 នាទីព្រឹកមកដល់ពេលនេះគឺថាភាគីទាំងសងខាងមិនទាន់បានរួមគ្នាប្រជុំទ្វេភាគីទេគឺគ្រាន់តែបំបែកគ្នាប្រជុំទៅតាមជំនាញរៀងៗខ្លួនតែប៉ុណ្ណោះហើយលទ្ធផលយ៉ាងណាយ៉ាងណាទូរទស្សនិកជននឹងបានជ្រាបក្នុងពេលបន្ទាប់ពីប្រជុំទ្វេភាគីហើយបាទនៅក្នុងឱកាសនេះខ្ញុំបាទសូមជម្រាបថាកិច្ចប្រជុំទ្វេភាគីនេះសង្ឃឹមថានឹងមានការស៊ីសង្វាក់គ្នាត្រូវគ្នាមួយចំនួនហើយបន្ទាប់មកប្រហែលជានឹងមានសន្និសីទសារព័ត៌មានដូចខ្ញុំបានជម្រាបខាងដើមមកបាញ់មិញនេះគឺថាយើងអាចនឹងមាន
លទ្ធផលខ្លះបើមិនមែនថាអវិជ្ជមាននោះទេគឺនឹងមានលទ្ធផលខ្លះប៉ុន្តែលទ្ធផលនោះយើងក៏មិនទាន់ដឹងទាំងអស់គ្នាដែរបាទតែបើតាមដឹងព័ត៌មានក្រៅផ្លូវការប្រហែលជាមានការឯកភាពគ្នាមួយសំខាន់គឺបញ្ហារឿងកងទ័ពសង្សងខាងគឺធ្វើយ៉ាងណាគឺដាច់ខាតមិនឲ្យមានផ្ទុះអាវុធនោះទេហើយរឿងលក្ខខណ្ឌផ្សេងៗទៀតនោះបន្តិចទៀតរួមជាតិនឹងបានជ្រាបតាមរយៈការផ្ដល់នៅការធ្វើសន្និសីទសារព័ត៌មានពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសហៅណាំហុងបាទអញ្ចឹងសូមជន់រួមជាតិមេតាតាមដានទស្សនានៅព័ត៌មានប្រចាំថ្ងៃបន្តទៀតសិនហើយពេលដែលមានព័ត៌មានចម្លែកយើងខ្ញុំនឹងផ្ដល់ជូនតាមក្រោយទៀតបាទបប្រិមទូរទស្សនិកជនដែលកំពុងរងចាំតាមដានទស្សនានៅលទ្ធផលនៃកិច្ចចរចាទ្វេភាគីនៃប្រជាណាចក្រកម្ពុជានិងថៃស្រីអំពីអធិបតេយ្យភាពព្រំដែនរវាងកម្ពុជាថៃដំណើរការកិច្ចប្រជុំនេះរយៈពេល12ម៉ោងហើយដោយឡែកក្រុមការងាររបស់បណ្ដាញទូរទស្សន៍កម្ពុជា CTN និងបណ្ដាញអ្នកសារព័ត៌មានជាតិអន្តរជាតិបានរងចាំដំណើរការប្រជុំនេះ15ម៉ោងហើយមកដល់ម៉ោង21និង45នាទីនេះឱកាសនេះហើយក៏យកឱកាសនេះសូមជម្រាបជូនដល់ជនរួមជាតិឃើញថាក្រុមការងាររបស់ទូរទស្សន៍ CTN របស់យើងនិងបណ្ដាញសារព័ត៌មានអ្នកសារព័ត៌មានជាតិនិងអន្តរជាតិបានតស៊ូណាស់ដើម្បីចង់ដឹងអំពីលទ្ធផលនៃការចរចានេះជាពិសេសដើម្បីផ្ដល់ព័ត៌មានជូនដល់ជនរួមជាតិខ
្មែរយើងទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសឲ្យដឹងពីលទ្ធផលនេះថាតើបានទទួលលទ្ធផលយ៉ាងណាខ្លះឲ្យបងប្អូនអ្នកសារព័ត៌មាននិងក្រុមការងារយើងគឺសុខចិត្តថាមានពេលខ្លះគឺអត់ងងុយអស់កម្លាំងប៉ុន្តែក៏សូមអរគុណដែរដល់ឯកឧត្តមអមរាអភិបាលរងខេត្តសៀមរាបលោកបានជួយនៅបាយកញ្ចប់មួយកញ្ចប់មួយកញ្ចប់ទៅដល់ក្រុមការងារនិងអ្នកសារព័ត៌មានជិត50នាក់ដែលកំពុងតែរងចាំប្រម៉ាញ់ព័ត៌មាននៅឱកាសនេះហើយបន្ទាប់ពីកិច្ចប្រជុំក្រុមបច្ចេកទេសដំណើរការ12ម៉ោងតាំងពីម៉ោង 9:30 នាទីព្រឹកមកដល់ម៉ោង 9:45 នាទីនារាត្រីនេះគឺឥឡូវនេះភាគីទាំងពីរបានចូលបន្ទប់ប្រជុំហើយដើម្បីប្រជុំទ្វេភាគីហើយបន្ទាប់ពីប្រជុំទ្វេភាគីចប់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសហៅណាំហុងនិងរដ្ឋមន្ត្រីក្រសួងការបរទេសថៃនឹងធ្វើសន្និសីទរួមមួយដើម្បីនឹងផ្ដល់ព័ត៌មាននេះជូនទៅដល់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិជាពិសេស CTN យើងនឹងធ្វើការផ្សាយផ្ទាល់នៅសន្និសីទសារព័ត៌មានរួមគ្នានេះជូនទៅដល់ជនរួមជាតិឲ្យបានជ្រាបថាតើលទ្ធផលឆ្លងកាត់ការពិភាក្សា12ម៉ោងហើយនឹងប្រជុំទ្វេភាគីដែលកំពុងតែរៀបចំដំណើរការនេះនឹងបានលទ្ធផលយ៉ាងណាខ្លះដែលជនរួមជាតិយើងទូទាំងព្រះរាជាណាចក្រកម្ពុជាកំពុងតែបើកទូរទស្សន៍ CTN មើលមិនហ៊ានបដូកោះរងចាំស្ដាប់នៅលទ្ធផលថាតើបានផលជាវិជ្ជមានឬក៏អវិជ្ជមានខ្ញុំបាទនៅទីនេះព្រមទាំងអ្នកសារព័ត៌មានក៏មិនទាន់បានដឹងច្បាស់ដែរថាតើលទ្ធផលនោះនឹងមានផលជាវិជ្ជមានឬក៏អវិជ្ជមាននោះអាស្រ័យទៅលើភាគីទាំងពីរលោកប្រជុំទ្វេភាគីហើយនឹងធ្វើសន្និសីទកាសែតរួមគ្នាតែម្ដងបាទនៅពេលនេះជាទិដ្ឋភាពនៅក្នុងសាលប្រជុំរួមដែលជនរួមជាតិកំពុងតែទស្សនានេះបាទយើងឃើញថាវត្តមាននៃភាគីទាំងពីរគឺខាងប្រជាណាចក្រកម្ពុជាយើងនិងភាគីនៃប្រទេសថៃបាទវត្តមានគណៈប្រតិភូដែលជនរួមជាតិកំពុងតែទស្សនានេះគឺបាទអៃដាំវ៉ាកំហុងទេសរនប្រៃនិងជាប្រធានគណៈកម្មការចម្រុះព្រំដែនខ្មែរថៃអៃដាំនីអៃដាំសនីនាងផាតបាទអៃដាំឡុងវិសាលូរដ្ឋលេខាធិការក្រសួងការបរទេសនិងតំណែងអន្តរជាតិបាទមានអៃដាំនីអៃដាំសនីមាសុភាអៃដាំកៅកំហួនរដ្ឋលេខាធិការក្រសួងការបរទេសព្រមទាំងមន្ត្រីជំនាញមួយចំនួនទៀតហើយនៅពេលនេះក៏កិច្ចប្រជុំរៀបនឹងចាប់ដំណើរការហើយបានន័យថាទើបតែនឹងបញ្ចប់ក្រុមការងារបច្ចេកទេសមុននឹង2នាទីតែប៉ុណ្ណោះហើយពេញ12ម៉ោងហើយបន្ទប់ប្រជុំរួមនេះគឺរៀបចំកៅអីនឹងទឹកដើម្បីរងចាំគណៈប្រតិភូមកអង្គុយពិភាក្សាគ្នាជាទ្វេភាគីទើបតែពេលនេះទេដែលភាគីទាំងពីបានប្រជុំនៅកាងារបច្ចេកទេសចប់ឥឡូវនេះបានឈានចូលមកក្នុងសាលប្រជុំនេះដើម្បីពិគ្រោះយោបល់ទ្វេភាគីថាតើគួរធ្វើយ៉ាងម៉េចទៀតហើយព័ត៌មានយ៉ាងណាយ៉ាងណាសូមជន់រួមជាតិរងចាំតាមដានទស្សនាសន្និសីទសារព័ត៌មានរួមដែលនឹងផ្ដល់ចម្លើយក្នុងពេលបន្តិចទៀតនេះបាទយើងសង្កេតឃើញថាភាគីខាងប្រទេសថៃវត្តមានចូលរួមដូចជានៅចន្លោះកៅអីច្រើនបាទមិនទាន់ឃើញថាពេញកៅអីដោយខាងភាគីនៃព្រះរាជាណាចក្រកម្ពុជាយើងទេហើយក៏យើងគួរឲ្យ
អនិតទៅដល់គណៈប្រតិភូនៃប្រជាណាចក្រកម្ពុជាយើងដែលលោកតស៊ូណាពិភាក្សាពិគ្រោះជាបាល់តាំងពីម៉ោង9កន្លះនាព្រឹកមិញរហូតមកដល់ពេលនេះគឺ12ម៉ោងជាងហើយគឺថាពេលវេលាការទទួលទានអាហារនោះគឺម៉ោង14ថ្ងៃមិញនេះហើយរយៈពេលមិនបានយូរប៉ុន្មានក៏ធ្វើកិច្ចការងារបន្តទៅទៀតដោយឡែកក្រុមសារព័ត៌មានជាតិនិងអន្តរជាតិបានជាជិត100នាក់ក៏កំពុងតែប្រមាញ់បាទឥឡូវនេះខាងសមភាគីគឺខាងភាគីនៃប្រទេសថៃបានធ្វើដំណើរឆ្ពោះទៅហើយបាទគឺកំទើបតែនឹងធ្វើដំណើរឆ្ពោះទៅក្នុងបន្ទប់ប្រជុំរួមបាទនេះគឺជាគណៈប្រតិភូភាគីនៃប្រទេសថៃបាទដែលដឹកនាំដោយឯកឧត្តមទីបូណាតដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃកំពុងតែធ្វើដំណើរឆ្ពោះទៅបន្ទប់ប្រជុំរួមបាទថាបន្តិចទៀតយើងនឹងឃើញថាតើលទ្ធផលនៃការប្រជុំទ្វេភាគីនេះនឹងទទួលបានលទ្ធផលយ៉ាងណាយើងនឹងមានរៀបចំសនសុទ្ធសារព័ត៌មានមួយរួមគ្នារវាងឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសហៅនំហុងនិងរដ្ឋមន្ត្រីការបរទេសនៃប្រទេសថៃបាទចំណែកអ្នកសារព័ត៌មានជាតិនិងអន្តរជាតិមានប្រមាណជាជិត100នាក់កំពុងតែរង់ចាំយ៉ាងអន្តះសានៅកិច្ចពិភាក្សារួមទ្វេភាគីនេះថាលទ្ធផលនឹងទទួលបានយ៉ាងណាហើយអ្នកសារព័ត៌មានយើងផ្ដោតសំខាន់ណាស់ចំពោះបញ្ហាកិច្ចចរចាពិសេសនេះបាទដើម្បីយកព័ត៌មាននេះទៅផ្សព្វផ្សាយបាទនេះគឺឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃប្រជាណាចក្រកម្ពុជាយើងពេញមួយថ្ងៃហើយ12ម៉ោងហើយដែលឯកឧត្តមមិនមានពេលសម្រាកទេគឺថាបានចំណាយពេលវេលាដ៏មានតម្លៃនេះដើម្បីពិភាក្សាបាទពិភាក្សាឥឡូវនេះឈានចូលដល់បន្ទប់ប្រជុំរួមហើយទ្វេភាគីថាតើនឹងបានលទ្ធផលយ៉ាងណាបាទសូមតាមដានទស្សនាកិច្ចពិភាក្សានេះបាទជាមួយនឹងយើងខ្ញុំបាទសូមអញ្ជើញបាទបាទនៅពេលនេះខាងភាគីនៃគណៈប្រតិភូថៃនៅមិនទាន់បានចូលទៅក្នុងបន្ទប់ប្រជុំអស់នៅឡើយទេដោយនៅឈរមុខបន្ទប់រងចាំបន្តិចប្រហែលជាក្រុមគណៈប្រតិភូនេះគាត់កំពុងតែពិភាក្សាបន្ថែមទៀតទៅលើកិច្ចការដែលត្រូវចូលរួមពិភាក្សាទ្វេភាគីនេះដោយឡែកខាងគណៈប្រតិភូនៃប្រជាណាចក្រកម្ពុជាយើងលោកបានចូលទៅអង្គុយដើម្បីសម្រួលអេរយាប័តរងចាំភាគីថៃបាទពេលវេលាចេះតែរំកិលទៅមុខបន្តិចម្ដងបន្តិចម្ដងហើយខ្ញុំបានជឿជាក់ថាជនរួមជាតិទូទាំងប្រជាណាចក្រកម្ពុជាក៏ដូចជាជនរួមជាតិដែលកំពុងតែទស្សនានៅក្រៅប្រទេសរងចាំយ៉ាងតក់ក្រហល់ជាទីបំផុតនៅព័ត៌មានជាពិសេសកិច្ចចរចាពិសេសទ្វេភាគីស្ដីអំពីបញ្ហាអធិបតេយ្យភាពរវាងកម្ពុជាថៃដែលប្រព្រឹត្តពេញ12ម៉ោងនៅសន្តាគីអង្គរផាឡេសរីសតនៃក្រុងសៀមរាបដោយឡែកបាទបណ្ដាញទូរទស្សន៍កម្ពុជា CTN របស់យើងក៏តស៊ូក្រាញនាលដើម្បីផ្ដិតយករូបភាពដ៏សំខាន់នេះជូនដល់ជនរួមជាតិឲ្យបានទស្សនាហើយនៅក្នុងឱកាសនេះយើងខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជួមមកឲ្យប្រជាពលរដ្ឋកម្ពុជាទាំងអស់ចំពោះលោកអង្ញាគិតមេងអគ្គនាយកបណ្ដាញទូរទស្សន៍កម្ពុជា CTN ដែលបានផ្ដល់ឱកាសហើយបានចំណាយថវិកាយ៉ាងច្រើនដើម្បីបាញ់រលកធាតុអាកាស
ចាប់រូបភាពផ្សាយផ្ទាល់នៃអង្គពិធីពិភាក្សាដ៏មានសារៈសំខាន់ពីសន្តាគារអង្គរផាឡេសនៃទីក្រុងសៀមរាបដើម្បីបញ្ជូនទៅរូបភាពទាំងនេះឲ្យជនរួមជាតិយើងបានជ្រាបនិងបានទស្សនាក្នុងពេលដ៏សំខាន់នេះផងដែរយើងឃើញថាបន្ទាប់ពីកិច្ចប្រជុំផ្នែកបច្ចេកទេសនៃប្រទេសទាំងពីរបានបញ្ចប់មុននេះ5នាទីឥឡូវនេះបានចូលមកបន្ទប់ប្រជុំនេះយើងរងចាំបន្តិចនៅគណៈប្រតិភូនៃប្រជាណាចក្រថៃគឺរដ្ឋមន្ត្រីក្រសួងការបរទេសគឺអាយដាមទីបណាតបាទបាននេះគឺជាកិច្ចចរចាដ៏សំខាន់បន្ទាប់ពីយើងចរចាលើកទី1នៅថ្ងៃទី21ខែកក្កដាកន្លងមកនេះនៅខេត្តស្រះកែវដែលដឹកនាំដោយឯកឧត្តមសុខឯកឧត្តមឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានដឹកនាំគណៈប្រតិភូទៅជួបប្រជុំចរចានៅខេត្តស្រះកែវគឺលទ្ធផលមិនបានជោគជ័យជាដំកំភួនទេហើយបន្ទាប់មកប្រហែលថ្ងៃគឺនាយករដ្ឋមន្ត្រីថៃអាយដាមសុនដរវេតបានទំនាក់ទំនងតាមទូរស័ព្ទមកសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាដើម្បីឲ្យមានកិច្ចចរចាថ្នាក់រដ្ឋមន្ត្រីក្រសួងការបរទេសនៅថ្ងៃទី28ខែកក្កដានេះដែលជាព្រឹត្តិការណ៍មួយដ៏សំខាន់បន្ទាប់ពីព្រឹត្តិការណ៍បោះឆ្នោតសកលថ្នាក់ជាតិសម្រាប់នីតិកាលទី4នៅថ្ងៃទី27ខែកក្កដាកន្លងទៅនេះហើយជាលទ្ធផលបឋមនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានប្រកាសជាបណ្ដាបណ្ដាជាឃើញថាគណៈបកប្រជាជនកម្ពុជាកំពុងតែនាំមុខនៃគណៈបកដតីទៀតហើយជាមួយនឹងព្រឹត្តិការណ៍ដ៏សំខាន់សម្រាប់ថ្ងៃទី28នេះក៏ជាព្រឹត្តិការណ៍ចាត់ទុកថាជាប្រវត្តិសាស្ត្រដែលថ្នាក់រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសទាំងពីរបានជួបចរចាគ្នាដោយសន្តិវិធីអំពីបញ្ហាអធិបតេយ្យភាពដែលប្រជាពលរដ្ឋទូទាំងប្រជាណាចក្រកម្ពុជាលោកកំពុងតែមានស្មារតីជាតិនិយមបាទស្រឡាញ់នៅសម្បត្តិវប្បធម៌ជាតិស្រឡាញ់នៅបូរណភាពទឹកដីនៃប្រជាណាចក្រកម្ពុជារបស់យើងហើយយើងក៏ឃើញថាការខិតខំប្រឹងប្រែងប្រកបដោយភាពអំណត់អត់ធ្មត់របស់ប្រមុខរាជរដ្ឋាភិបាលរបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺលោកតែងតែរិះរកគ្រប់មធ្យោបាយទាំងអស់ដើម្បីចរចាទ្វេភាគីដោយសន្តិវិធីរវាងកម្ពុជានិងថៃដើម្បីឲ្យស្ថានភាពនៅព្រំដែនកម្ពុជាថៃនៅតំបន់ប្រាសាទព្រះវិហារឲ្យឈានទៅរកភាពប្រក្រតីឡើងវិញដូចមុនថ្ងៃ15ខែកក្កដាឆ្នាំ2008កន្លងមកនេះយើងបានចាំគ្រប់គ្នាថាបន្ទាប់ពីប្រាសាទព្រះវិហារដែលជាមរតកប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងបានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី20ថ្ងៃ7ខែកក្កដាកន្លងមកនេះគឺនៅថ្ងៃទី15គឺមានព្រឹត្តិការណ៍មួយគឺកងទ័ពឈុតខ្មៅរបស់ថៃបានរំលោភបំពានមកលើអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាយើងឥឡូវនេះគណៈប្រតិភូនៃប្រទេសថៃបានធ្វើដំណើរឆ្ពោះទៅក្នុងបន្ទប់ប្រជុំរួមហើយបាទឃើញថាអ្នកសារព័ត៌មាននិងជាតិអន្តរជាតិកំពុងតែតាមផ្ដិតយករូបភាពហើយនៅពេលនេះបានអាយដាមគណៈប្រតិភូបានចូលទៅក្នុងបន្ទប់ប្រជុំហើយបាទនេះគឺ
អាយដាមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសហៅនំហុងបាទខ្ញុំបាទសូមបន្តអត្ថាធិប្បាយទេទុកឱកាសនេះជូនជនរួមជាតិទូទាំងប្រជាណាចក្រកម្ពុជាដើម្បីតាមដានទស្សនានៅកិច្ចប្រជុំទ្វេភាគីដ៏មានសារៈសំខាន់នេះនៅក្នុងបន្ទប់ប្រជុំរបស់យើងដោយយើងមានអ្នករូបថតរូបរបស់យើងកំពុងតែចាំរូបភាពហើយមិនដឹងថាតើសំឡេងយើងទទួលបានឬក៏យ៉ាងណានោះទេហើយនៅក្នុងកិច្ចពិភាក្សាទ្វេភាគីនេះគឺយើងមានការបកប្រែភាសាពីភាសាជាតិរបស់យើងទៅភាសាថៃពីភាសាថៃមកភាសាជាតិរបស់យើងគឺបកប្រែភាសាដោយអាយដាមខំពុនកែមនីបាទសូមជន់រំជៀបតាមដានទស្សនានៅព្រឹត្តិការណ៍នេះដូចតទៅបាទហើយយើងមកចំណាយពេល12ម៉ោងគត់ក្នុងការពិភាក្សាដល់ដំណោះស្រាយបញ្ហាដែលមានការឡើងនៅព្រំវិញសាធារណៈនេះពួកយើងត្រូវใช้เวลาទាំង10ខែឈូในการศึกษาเรื่องเกี่ยวกับปัญหาที่เกิดขึ้นในปัญหาภาษาพม่ามาตัดเติมมาแล้วมาตัดเติมแต่เวลา10โมงเช้าจนถึง4ทุ่มคืนอย่างนี้ชมเมกาดีๆนะแต่การปกติมันเริ่มดีมุ้ยในรัฐเป็นการบริจาคปีบานบริจาคเงินแต่บางคนจะมีเงินของการเราประมาณสายในปัญหาในจิตประมุขการประชุมเนี่ยผมเองมีความดีใจมากที่การประชุมรัฐมนตรีการต่างประเทศครั้งที่หนึ่งของพวกเราได้ก้าวหน้าไปในคนที่ดีจงประมาณเรียกผู้นายดำตาหนักกว่าผู้กำเพยยังเป็นการดีนะแต่ยังมาก็จะมีจมูกไม่เทียบผมเทียบเทียบในการประชุมต่างประการทุกตัวเป็นการประมาณในความเป็นผู้ชายกับตาในการจัดการแล้วก็การสั่งคณะผู้แทนของกัมพูชาก็ใส่ความดีใจที่การประชุมในครั้งนี้ซึ่งได้ประสบผลสำเร็จอย่างเป็นอย่างดีแล้วก็คู่กรณีพวกเราก็ได้ปฏิบัติตามการประชุมที่สระแก้วเมื่อวันที่21กรกฎาคมปีที่ผ่านมาในกรณีที่เราเคยตาเรียกยังดังปีเป็นสุขจันทร์เนี่ยเราสายปัญหาเนี่ยเหยียดเรียกปีเราประมาณสายได้สำเร็จที่น้องสมานได้มุดเพียบถึงแม้ทิศทางหรอนี่แสดงเห็นถึงเจตนาที่ดีระหว่างประเทศพวกเราทั้งสองเพื่อแสดงหาสันติภาพใกล้กับประเทศบ้านใกล้กับประเทศใกล้เคียงเยอะประมาณอันเพียบในการประชุมนี้แม้จะการประชุมเลือกจงคอยเด้ปิดแม้จะการประชุมเลือกตะโกนติงบุ้ยกับคนนี้เหมือนแม้จะการประชุมจงคอยเด้เป็นในการในการประชุมต่อตะมุกติการประชุมครั้งนี้เป็นการประชุมครั้งแรกก็จริงแต่ก็ไม่ใช่ว่าจะเป็นการประชุมครั้งสุดท้ายเพราะว่าพวกเราจะมีการประชุมร่วมกันต่อไปอีกเยอะกว่าไอเพียวมาเมียดาวติดเยี่ยงกันปีมีอาญาพอดูเมียมีบกพอดูเมียเยี่ยงประเทศในจิตทางอ๋อเมียสามบริการอย่างจิตนัดอย่างอ๋อเรามาพวกเราได้ดีร่วมกันว่าพวกเราเป็นประเทศที่มีอาญาธรรมวัฒนธรรมและการครบเครื่องประเพณีคล้ายคลึงกันและผู้มีความสัมพันธ์ที่ดีระหว่างประเทศเพื่อนทั้งสองโดยการบริเวณไอ้หนึ่งเรียนแรงยิ่งหมดเอาชีวิตรอดกับมอสไลน์สำเร็จที่บ้านเองดังนั้นจะไม่มีสิ่งไหนจะมาปิดขวางการจังหวะก้าวเดินของพวกเราในการแก้ไขปัญหานี้ได้ตอนนี้ยุ่งไปยุ่งแต่ปีบ้าน
ជួបគេតាមទូរស័ព្ទជាច្រើនដងបានអាចគៀបមានរោគដំណស្រាយពីពីពីដល់ទៅទីព្រោះនៅនេះទីក៏មានទឹកសងកែទូរស័ព្ទគួយកម្មបើបើខាងហ្នឹងក៏គេរកការកែខៃរបស់ណាស្មោរបស់ទីព្រោះទឹកសងបប្រិមិត្តទូរទស្សនិកជនសូមអធិស្ឋានបាទដោយនៅពេលនេះការប្រជុំទ្វេភាគីដោយជនរួមជាតិបានឃើញបន្តិចអំបញ្ញមិញនេះគឺត្រូវបានអ្នករៀបចំកម្មវិធីនេះគឺមិនអនុញ្ញាតឲ្យក្រុមអ្នកសារព័ត៌មានយើងនិងទូរទស្សន៍របស់យើងធ្វើការផ្សាយផ្ទាល់ជាចំហនោះទេគឺយើងត្រូវស្ថិតនៅក្នុងការប្រជុំចង្អៀតបន្តិចសិនប៉ុន្តែលទ្ធផលយ៉ាងណាយ៉ាងណាបន្ទាប់ពីកិច្ចប្រជុំទ្វេភាគីរវាងឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនសែនហុងជាមួយនឹងភាគីថៃដែលដឹកនាំដោយរដ្ឋមន្ត្រីការបរទេសថៃគឺឯកឧត្តមទីបណ្ណាត់នោះនឹងធ្វើសន្និសីទរួមគ្នាមួយដើម្បីជម្រាបជូនទៅដល់អ្នកសារព័ត៌មានក៏ដូចជាជនរួមជាតិបានជ្រាបហើយបណ្ដាញទូរទស្សន៍កម្ពុជា CTN នឹងរងចាំបន្តទៀតនៅលទ្ធផលជាបានផលយ៉ាងណាយ៉ាងណានៅការធ្វើសន្និសីទកសែតបន្តិចទៀតនេះបាទអាស្រ័យហេតុនេះសូមជនរួមជាតិរងចាំតាមដានទស្សនាកំបីខានហើយដូចដែលអាយដាមឧបនាយករដ្ឋមន្ត្រីហ៊ុនសែនហងបានផ្ដើមនៃពិធីប្រជុំទ្វេភាគីអំបញ្ញមិញហើយថាដល់យូរទៅកិច្ចចរចានៅថ្ងៃទី21ខែកក្កដាកន្លងមកនេះក្រុមការដឹកនាំរបស់អាយដាមទីបាញ់ឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិនៅខេត្តស្រះកែវទើបមិនបានជោគជ័យផ្លែផ្កាយ៉ាងណានោះទើបមានថ្ងៃនេះតាមការស្នើសុំពីអាយដាមសមសុនដរវេតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃបានទំនាក់ទំនងតាមទូរស័ព្ទមកជាមួយនឹងសម្ដេចអគ្គមហាសេនាប្រធានជួរហ៊ុនសែនទើបឲ្យមានកិច្ចចរចាទ្វេភាគីនៅថ្ងៃទី28ខែកក្កដានេះហើយអាយដាមបានបញ្ជាក់ហើយថាដោយយោងទៅតាមទៅប្រទេសយើងទាំងពីរគឺកម្ពុជាថៃនេះមានវប្បធម៌អរិយធម៌ដូចគ្នាអញ្ចឹងជឿជាក់ថាប្រទេសទាំងពីរនឹងមានសុឆន្ទៈដើម្បីចរចាទ្វេភាគីនេះដោយសន្តិវិធីដើម្បីបញ្ចប់បញ្ហាជំរងចម្រាស់នៅព្រំដែនកម្ពុជាថៃធ្វើយ៉ាងណាឲ្យស្ថានភាពនៃប្រទេសកម្ពុជាយើងឲ្យវិលទៅរកភាពប្រក្រតីឡើងវិញមុនថ្ងៃទី15ខែកក្កដាឆ្នាំ2008ជនរួមជាតិជាទីមេត្រីដោយកិច្ចប្រជុំចង្អៀតនៃទ្វេភាគីនេះត្រូវបានបិទទ្វារទៅហើយនោះយើងមិនអាចបញ្ជូនរូបភាពឲ្យជនរួមជាតិបានជ្រាបទេប៉ុន្តែទោះបីយ៉ាងណាជនរួមជាតិនៅរងចាំតាមដានទស្សនានៅលទ្ធផលចុងក្រោយដែលបណ្ដាញទូរទស្សន៍កម្ពុជានឹងរងចាំបន្តទៅទៀតបាទហើយនៅពេលនេះយើងឃើញថាអ្នកសារព័ត៌មានទាំងជាតិនិងអន្តរជាតិត្រូវបានចេញពីបន្ទប់ប្រជុំសម្ងាត់នេះហើយបាទមិនដឹងថាពេលវេលាណាត្រូវបានបញ្ចប់នោះទេបាទជនរួមជាតិបានជ្រាបហើយថាបញ្ហានេះជាបញ្ហាសំខាន់ដែលរាជរដ្ឋាភិបាលកម្ពុជារបស់យើងជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានប្រកាន់នៅឥរិយាបថនៅនយោបាយការទូតមួយដ៏អត់ធ្មត់ក្នុងការធ្វើយ៉ាងណាឲ្យប្រទេសទាំងពីរដែលជាមិត្តភូមិផងរបងជាមួយរក្សាបាននៅចំណាក់តំណងការទូតរក្សាបាននៅមិត្តភាពយូរអង្វែងគឺអំពាវនាវទៅដល់កងកម្លាំងប្រដាប់អាវុធយើងមេត្តាស្ថិតនៅក្នុងភាពស្ងប់ស្ងាត់អត់ធ្មត់ណាគឺធ្វើយ៉ាងណាកុំឲ្យមានហិង្សាណាមួយកើតឡើងឲ្យសោះគឺយើងត្រូវតែព្យាយាមតស៊ូដើម្បីដោះស្រាយបញ្ហាតាមការចរចាទ្វេភាគីតាមសន្តិវិធី
ទឹកតែប្រាសាទព្រះវិហាររបស់យើងដែលជាមរតកប្រវត្តិសាស្ត្ររបស់យើងបានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោករួចទៅហើយប៉ុន្តែអ្វីដែលយើងចាប់អារម្មណ៍បំផុតនោះគឺនៅថ្ងៃទី15ខែកក្កដាកន្លងមកនេះគឺមានភាពរំលោភពីភាគីថៃប៉ុន្តែឥឡូវនេះយើងបានឈានមកចូលដល់កិច្ចចរចាដំណាក់កាលទី2ជាពិសេសនៅថ្ងៃនេះពេលវេលានេះគឺជាដំណាក់កាលមួយល្អប្រសើរកំពុងតែយើងសង្កេតឃើញថាតាមការប៉ាន់ប្រមាណប្រហែលជាភាគីទាំងពីរនឹងឈានទៅរកការព្រមព្រៀងគ្នាជាទ្វេភាគីហើយដោយសន្តិវិធីមួយដើម្បីបញ្ចប់បញ្ហាដែលកើតឡើងនៅព្រំដែនកម្ពុជារបស់យើងគឺនៅប្រាសាទព្រះវិហារហើយយើងនឹងជួយបន់បន្ថែមទៀតថាសូមឲ្យដំណើរការនៃកិច្ចចរចាទ្វេភាគីនេះសូមឲ្យយោគយល់គ្នាសូមឲ្យត្រូវរើគ្នាឲ្យបានជាលទ្ធផលជាផ្លែជាផ្កាដើម្បីធ្វើឲ្យស្ថិរភាពនៅព្រំដែននោះវិលទៅរកភាពប្រក្រតីដូចមុនថ្ងៃទី15ខែកក្កដាឆ្នាំ2008វាស្របទៅនឹងពេលវេលាជាប្រវត្តិសាស្ត្រនៃប្រជាណាចក្រកម្ពុជាយើងទើបតែនឹងបញ្ចប់ការបោះឆ្នោតជាលក្ខណៈសកលសម្រាប់នីតិកាលទី4ទើបតែបញ្ចប់ហើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏កំពុងតែរៀបចំដើម្បីនឹងប្រកាសលទ្ធផលជាបន្តបន្ទាប់មិនយូរទេប៉ុន្មានថ្ងៃខាងមុខនេះយើងនឹងបានឃើញលទ្ធផលជាក់ស្ដែងថាគណៈបកណាមានចំនួនប៉ុន្មានអាសនៈនៅក្នុងរដ្ឋសភាហើយបាទអញ្ចឹងដើម្បីរក្សានៅស្ថិរភាពស្ថានភាពសន្តិសុខសម្ដាប់ធ្នាប់ជាពិសេសគឺស្ថិរភាពទូទាំងប្រជាជាតិកម្ពុជាឲ្យនៅមានស្ថិរភាពល្អប្រសើរសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានគ្រប់គ្រងសភាពការនេះបានល្អប្រសើរណាស់បាទឥឡូវនេះតាមព័ត៌មានដែលអ្នកបណ្ដាញសារព័ត៌មានយើងទទួលបានថាប្រហែលជាមានការបើកចំហឡើងវិញការប្រជុំនេះអញ្ចឹងអ្នកសារព័ត៌មានរបស់យើងក្រោយពីទទួលទានអាហារបាយកញ្ចប់មួយកញ្ចប់មួយកញ្ចប់ម្នាក់ក្រោមការជួយឧបត្ថម្ភពីអៃដាំអមរាអភិបាលរងខេត្តជំរាបរួចមកបាទគឺថាឥឡូវនេះគាត់បានធ្វើដំណើរឆ្ពោះទៅបន្ទប់ប្រជុំជាថ្មីឡើងវិញក្រែងលោមានការបើកចំហគាត់នឹងផ្ដិតយករូបភាពនេះដើម្បីផ្សព្វផ្សាយជូនដល់ជនរួមជាតិដោយឡែកទូរទស្សន៍ CTN របស់យើងក៏កំពុងតែផ្ដោតអារម្មណ៍យ៉ាងសំខាន់ហើយយើងកំពុងតែរង់ចាំការបើកទ្វារចំហដើម្បីផ្ដិតយករូបភាពជូនដល់ជនរួមជាតិដោយដែលចាប់ផ្ដើមនៃកម្មវិធីអំបញ្ញមិញនេះហើយយើងសង្ឃឹមទៀតថាក្រោយពីកិច្ចប្រជុំទ្វេភាគីសង្កាត់នេះបញ្ចប់ទៅលទ្ធផលនឹងទទួលបានជោគជ័យបាទយើងគិតថាមកដល់ពេលនេះបាទអាយដាមឧបនាយករដ្ឋមន្ត្រីក្រសួងការបរទេសហៅនំហងគឺលោកបានរិះរកនៅវិធីសាស្ត្រហើយបានជួបប្រជុំសម្ងាត់បំផុតជាមួយនឹងតែពីរអ្នកគត់ជាមួយនឹងអាយដាមទីបូណាតដែលជារដ្ឋមន្ត្រីក្រសួងការបរទេសថៃតែពីរអ្នកទេទើបតែបញ្ចប់មុននេះ15នាទីហើយទើបមកជួបជុំនៅទ្វេភាគីនេះខ្ញុំគិតថាអាយដាមឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រជាណាចក្រកម្ពុជាយើងនិងអាយដាមរដ្ឋមន្ត្រីនៃក្រសួងការបរទេសថៃប្រកាសជាយល់ចិត្តគ្នាបាទប្រកាសជាយល់ចិត្តគ្នាហើយនឹងឈានទៅរកដំណោះស្រាយបញ្ចប់ជាស្ថាពរហើយជោគជ័យនេះនឹងបានមកកម្ពុជាយើងទាំងភាគីថៃយល់ចិត្តយល់ថ្លើមគ្នាក្នុងសមភាគីបាទគឺទ្វេភាគីដែលកំពុងតែជួបប្រជុំចរចានេះបាទលោកលោកស្រីប្រិមិត្តជនរួមជាតិគួរឲ្យសោកស្ដាយដោយអំបញ្ញមិញនេះយើងបានទស្សនាប្រមាណជា2នាទីប៉ុណ្ណោះនៅកិច្ចប្រជុំទ្វេភាគីនេះប៉ុន្តែឥឡូវនេះត្រូវបានគេបិទទ្វារមិនឲ្យបើកជាចំហនោះទេបាទគឺយើងត្រូវមិនបានតាមដានទស្សនាទៅវិញប៉ុន្តែអ្វីដែលជនរួមជាតិចង់ដឹងចង់ឮនោះនឹងបានឃើញបន្ទាប់ពីប្រជុំទ្វេភាគីនេះបាទខ្ញុំនឹងព្យាយាមធ្វើ
ធ្វើអត្ថាធិប្បាយនៅលទ្ធផលនេះជូនដល់ជនរួមជាតិឲ្យបានជ្រាបពីព្រោះថា12ម៉ោងមកហើយដែលយើងរង់ចាំលទ្ធផលហើយមកដល់វេលានេះម៉ោង23ដែរហើយបាទម៉ោង22ដែរហើយបាទម៉ោង22ជាងដែរហើយប៉ុន្តែជនរួមជាតិនៅមិនទាន់សម្រាប់នៅឡើយទេដើម្បីរង់ចាំលទ្ធផលនៃកិច្ចចរចាពីព្រោះនេះជាបរណភាពទឹកដីជាអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយើងដែលយើងស្រឡាញ់ជាតិយើងមានស្មារតីជាតិនិយមដូចដែលយើងបានឃើញស្រាប់មកហើយថាចាប់ពីថ្ងៃទី15ខែកក្កដាឆ្នាំ2008កន្លងមកនេះភាពសស្រាក់សស្រាំស្រស់ស្រួលមូលចិត្តគ្នាពីសំណាក់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈគ្រប់និន្នាការនយោបាយទាំងក្នុងនិងក្រៅប្រទេសបានរួមគ្នាធ្វើជាការរួមវិភាគទានជាថវិកាក្តីជាសម្ភារៈក្តីចូលរួមចំណែកជាមួយនឹងមូលនិធិផ្សេងៗដែលបណ្ដាញទូរទស្សន៍ផ្សេងៗបានធ្វើសង្កហៈដើម្បីទៅជួយរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលរបស់យើងគឺនៅជូនទៅកម្លាំងប្រដាប់អាវុធការពារព្រំដែនរបស់យើងនៅខេត្តព្រះវិហារនិងបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅតំបន់ប្រាសាទព្រះវិហារនេះបង្ហាញឲ្យឃើញយ៉ាងជាក់ច្បាស់ថាជនរួមជាតិខ្មែរយើងរស់នៅក្រោមទឹកដីនៃប្រជាណាចក្រកម្ពុជារស់នៅក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយរស់នៅក្រោមរាជរដ្ឋាភិបាលតែមួយដែលមានប្រមុខដឹកនាំរាជរដ្ឋាភិបាលរបស់យើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកមានគំនិតប្រាជ្ញាបាទីឆ្លៀសវៃនិងប្រកបទៅដោយឧត្តមគតិខ្ពស់បំផុតក្នុងការគ្រប់គ្រងប្រទេសជាតិក្នុងការអភិវឌ្ឍប្រទេសជាតិក្នុងការការពារដែនដីការពារបូរណភាពទឹកដីការពារនៅសម្បត្តិវប្បធម៌ជាតិរបស់យើងយើងឃើញថាប្រាសាទព្រះវិហារនេះត្រូវបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជារបស់យើងបានដាក់ពាក្យស្នើសុំជាផ្លូវការទៅអង្គការ UNESCO ប្រចាំប្រជាណាចក្រកម្ពុជារបស់យើងតាំងតែពីឆ្នាំ2000មកម្លេះហើយរយៈពេល7ឆ្នាំបាទ8ឆ្នាំទើបអង្គការ UNESCO បានសម្រេចដាក់បញ្ចូលបេតិកភណ្ឌនៃប្រាសាទព្រះវិហាររបស់យើងទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដូចយើងបានជ្រាបស្រាប់កាលពីថ្ងៃទីបាទហើយខ្ញុំបាទសូមអធិស្ឋានសូមជម្រាបជូនថាដំណើរនៃប្រវត្តិប្រាសាទព្រះវិហាររបស់យើងដែលបានចូលជាក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះក្រោមការស្នើសុំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនហើយកាលពីឆ្នាំ2007កន្លងទៅនេះអាយឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានដឹកនាំគណៈប្រតិភូពិសេសជាន់ខ្ពស់របស់យើងទៅចូលរួមប្រជុំនៅទីក្រុង Christchurch នៃប្រទេស New Zealand ដើម្បីដាក់បញ្ចូលបេតិកភណ្ឌប្រាសាទព្រះវិហារនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយអង្គការ UNESCO លោកបានឯកភាពនិងព្រមព្រៀងទើបកំណត់កាលបរិច្ឆេទបញ្ចូលប្រាសាទព្រះវិហាររបស់យើងនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008កន្លងមកនេះនៅកេបិចនៃប្រទេសកាណាដាយើងឃើញថាក្រោយពីបានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយប្រជាពលរដ្ឋរបស់យើងមន្ត្រីរាជការរបស់យើងព្រះសង្ឃពុទ្ធបរិស័ទសិស្សនិស្សិតគ្រប់ស្រទាប់វណ្ណៈទាំងក្នុងនិងក្រៅប្រទេសបានសម្ដែងនៅទឹកចិត្តអំណរសាទរឥតឧបមាហើយក៏សម្ដែងនៅទឹកចិត្តគោរពស្រឡាញ់ថ្លែងអំណរគុណជាពលិកទៅដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនទៅដល់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលបានខិតខំតស៊ូពុះពៀរបញ្ចូលប្រាសាទព្រះវិហារទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដែលជាសម្បត្តិវប្បធម៌របស់មនុស្សជាតិហើយ
ការបញ្ចូលប្រាសាទព្រះវិហារទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនេះគឺអាស្រ័យទៅដោយផ្អែកទៅគោលការណ៍ច្បាប់គេពិនិត្យពិច័យទៅលើលក្ខណៈសម្បត្តិនៃប្រាសាទរបស់យើងគេពិនិត្យទៅលើគោលការណ៍ច្បាប់ជាពិសេសបញ្ហាអធិបតេយ្យភាពប្រវៀងប្រទេសក្បែរខាងតើមានបញ្ហាឬក៏យ៉ាងណាប៉ុន្តែនៅពេលដែលអង្គការសហប្រជាជាតិជាពិសេសអង្គការ UNESCO លោកបានពិនិត្យឯកភាពបញ្ចូលប្រាសាទព្រះវិហាររបស់យើងផ្អែកទៅលើសាលក្រមក្រុងឡាអេនៅឆ្នាំនៅ15ខែមិថុនាឆ្នាំ1962ក្រោមការតស៊ូដ៏មោះមុតពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលលោកបានតស៊ូក្តីក្តាមជាមួយនឹងភាគីថៃកាលពីឆ្នាំ1962ហើយតុលាការអន្តរជាតិក្រុងឡាអេបានកាត់ឲ្យជាកម្មសិទ្ធិរបស់កម្ពុជានៅពេលនោះគឺទើបអង្គការ UNESCO យោងទៅតាមសាលក្រមឡាអេនេះទើបបានបញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយយើងផ្អែកទៅលើផែនទីសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និងឆ្នាំ1907ទើបប្រាសាទព្រះវិហាររបស់យើងត្រូវបានអង្គការ UNESCO បញ្ចូលជាបញ្ជីបេតិកភណ្ឌពិភពលោកក៏ប៉ុន្តែអ្វីដែលយើងគួរឲ្យគោះចិត្តអ្វីដែលយើងគួរឲ្យប្រថុតចិត្តស្លុតចិត្តមែនទែននោះគឺនៅថ្ងៃទី15ខែកញ្ញាសម្ពុខខែកក្កដាឆ្នាំ2008បន្ទាប់ពីថ្ងៃទី14ដែលយើងទាំងអស់គ្នាបានចូលរួមអបអរសាទរនៅដំណើរនិវត្តន៍របស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីសុខអានដែលរៀបចំឡើងដោយទូរទស្សន៍បាយ័ននៅពហុកីឡដ្ឋានជិតអូឡាំពិកហើយយើងឃើញថាមានសិស្សនិស្សិតប្រជាពលរដ្ឋយើងរាប់ម៉ឺននាក់ទូទាំងសកលវិទ្យាល័យក៏ដូចជាបងប្អូនជនជាតិយើងទូទាំងប្រទេសបានទូស្គរបានគោះគងបោះសយ័នតោគ្រប់វត្តអារាមដើម្បីអបអរសាទរនូវព្រឹត្តិការណ៍ដ៏មហោស្រពនេះទើបនៅថ្ងៃទី15នេះនឹងមានព្រឹត្តិការណ៍ដ៏គួរឲ្យខុសចិត្តមួយគឺភាគីថៃខាងទាហានជុំខាងបានចូលមកបំពេញមកលើដែនដីរបស់យើងគឺមកកាត់កាប់វត្តកែវសង្ឃាធរិស្វរៈដែលតាមគំនុកផែនទីអន្តរជាតិរបស់យើងដែលបានគូនៅឆ្នាំ1908និងផ្អែកតាមសន្ធិសញ្ញា1904និង1907នោះគឺទឹកដីរបស់យើងគឺជាពិសេសវត្តកែវសង្ឃាធរិស្វរៈនេះស្ថិតនៅពីព្រំដែនកម្ពុជាថៃចូលដីកម្ពុជាយើង700ម៉ែត្រដោយដែលលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោបាននៅពេលនេះសូមអញ្ជើញតាមដានទស្សនានៅការធ្វើសន្និសីទកសែតរួមគ្នារវាងឯដំបពៈយុរ៉ាំប្រៃហោនសំហុងនិងឯដំលីបូណាតរដ្ឋប្រៃក្រសួងការបរទេសថៃបាទសូមអញ្ជើញតាមដានទស្សនាដោយមេត្រីសូមអរគុណរាជធានីរបស់ប្រទេសកម្ពុជាក្រុមការបរទេសក្រុមសាធារណការទៅគោលការណ៍របស់ចាំតាមវិក្រមអាយ៉ាពេលជៀប10ខែហើយតែលទ្ធផលនៃការជួបរវាងប្រទេសកម្ពុជាទាំងពីរក្រុមការណាបតូទាំងពីរដោយខុសទេខុសខុសគុណពីយ៉ាងទូទៅព្រះទៀតណាខាងដល់ទីទុខានទេរផលពីរាជជួបខាងនេះការជួបគ្នាតាំងពីព្រឹកមកពីជាង10ម៉ោងយើងបានសម្រេចចាត់ផលដូចតទៅនេះការមកអាវិកម្មជួបរកជួបកម្មាពីអរគុណទៅទៅតាំងតទៅនេះគឺជាការអត់ធ្មត់ជាអតិកម្មាពួកយើងមានការរួមគ្នាក្នុងអត្តន័យអធិរយ៉ាងទូការមិនប្រើកម្លាំងតបដើម្បីជៀសវាងការបាត់បង់ការព
แล้วพวกเราจะใช้กำลังทหารเพื่อไม่ให้ชนเผ่าด้วยกันและกันผู้ปัญหาแต่ยืมผู้ชมมุกปัจจุบันนี้เหมือนทักสายตามสันเตียงอีกทีการที่พวกเรามีการเผชิญหน้ากันในทุกวันนี้พวกเราจะร่วมกันแก้ไขโดยสันเตียงอีกทีเราจะยึดหลักการเทียบเทียมกี้เราใช้วิธีการเจรจาระหว่างสองฝ่ายโดยเจรจาประชุมนารันเตกาบอติเช่นการประชุมระหว่างรัฐมนตรีการต่างประเทศนั่งคณะกรรมการบอกประกอบปุ่มรายละเอียดต่างๆและคณะกรรมการชายแดนระหว่างประเทศพวกทั้งสองไอ้คณะปอทูต่างๆเกี่ยวกับเซตามเตกาบริเตปีนั่งเพื่อการน่ะสนาเตอร์รัฐบาลเรียงพูดโดยต่อเติมรัฐมนตรีการต่างประเทศทั้งสองจะรายงานเกี่ยวกับผลตัวการพบปะวันในวันนี้ถึงรัฐบาลรัฐนายกรัฐมนตรีของแต่ละประเทศเมียนการประชุมรัฐเตกาบริเตปต่อทิศและขอให้มีการประชุมระดับรัฐมนตรีการต่างประเทศต่อไปอีกบทต่อไปนู้นเป็นการประชุมคณะกรรมการจำลองกรมนายนำไปดัดแปลงปัญหาต่อไปนี้อีกก็จะมีการประชุมระหว่างเพื่อแก้ไขปัญหาร่วมกันคณะปลดผู้แต่งปีแต่งสตาร์เตอร์รัฐบาลแต่งปีได้คณะผู้แทนคณะทั้งสองก็จะรายงานถึงรัฐบาลทั้งสองประเทศนำไปตรวจการดอมบินและดอมบอนในตะวันไว้กรมนายดอมบอนในตะบ้าบังกูกรมนายเพื่อกู้กับระเบิดและก็เพื่อตักปั่นเขตแดนระหว่างประเทศพวกเราทั้งสองบังการทัศฟอมุ้ยระเบียงเตี้ยต่างปีทำไปดอสไซปัญหาได้อายการล้างนอกระบอนนุสักจัดตั้งคณะกรรมการหนึ่งเพื่อแก้ร่วมกันแก้ไขปัญหาที่เกิดขึ้นในของเขตตัวนั้นเรียบจำสมรู้กองกำลังวิ่งนกนองประสาทนกนองในวัดไบสิกากรีสวาราปรับทหารอีกครับเรียบจำกองกำลังวิ่งจิ้งปีวัดปรับทหารกาสิกีกริชวาราออกจากวัดซึ่งเป็นที่สักการบูชาในตำบลจุมบิปาปิเฮและออกรอบข้างพระวิหารหนึ่งในน้องตำบลปราสาทปาปิเฮและออกจากเขตปราสาทพระวิหารการปรมเพียงนี้หนึ่งเหมือนปะปอลดอลเซตบอกเพียงกี่ตั้งปีทำการว่าไว้กลุ่มใดหนึ่งบ้าของกลุ่มใดการตกลงกันนี้จะไม่กระทบกระเทือนต่อสิทธิของแต่ละประเทศในการตักปันเขตแดนพร้อมจังสัตว์สอดบับรอเพียกีตังปีและก็ปฏิบัติตามจมหอสอดบับรอเพียกีตังปีจำจุดยืนและสิทธิชอบด้วยกฎหมายของประเทศทั้งสองหายปัญหาในสัตว์สาวเซนจิตหนึ่งบาสไซในปีประชุมรัฐเอกาประเทศเลือกรอจิตปัญหาที่ยังคงค้างอยู่นั้นก็จะร่วมกันแก้ไขในการประชุมรัฐมนตรีการต่างประเทศคราวหน้าอีกนายสมต้องชูสไตล์ไอ้ดำเตชบุญนะขอบคุณท่านพนักท่านฮอลำพงและท่านก็ได้อ่านประเด็นสำหรับแถลงข่าวแล้วก็มีการแปลเป็นภาษาไทยแล้วนะครับทางฝ่ายกระทรวงการต่างประเทศก็จะมอบการแปลให้อาสมเทมนกุลในดำหอนำหงน้ำบังไม่ไงดำกระบาลใครเงินปีพวกจำเลยเดินเวียนกาปิเพียกสาคณีให้บานสมรจิตโกลการุมคณีให้จังทางส่วนกาปฏิหนึ่งสับสายเอกสารนิจูนตอนอยู่สาบนเมียออกเตรียมสำหรับผมเองก็ได้มีโอกาสเมื่อสักครู่นี้เองกราบเรียนรายงานพนักท่านนายกรัฐมนตรีทำรายงานกราบเรียนเป็นลายลักษณ์อักษรพรุ่งนี้เช้าแล้วก็รายงานต่อคณะรัฐมนตรีพรุ่งนี้เช้าเช่นกัน
ហើយជាមួយគ្នាដែរខ្ញុំក៏នឹងប្រញាប់ប្រញាល់ក្នុងការធ្វើរបាយការណ៍ជូនគណៈរដ្ឋមន្ត្រីក៏ដូចជានាយករដ្ឋមន្ត្រីឲ្យបានជ្រាបនៅក្នុងថ្ងៃស្អែកនេះពេលដែលខ្ញុំបានត្រឡប់ទៅកម្មវិធីថៃវិញហើយនោះបាទខកគុណបាទសូមអរគុណបាទលោកឡាមៀតសំលួរដែរ Excellency Foreign Minister Bordeaux so you claim this is a very big successful meeting of made by the two prime minister to the foreign minister at this time around Excellency would you call this is a very successful meeting made by the two foreign minister meeting I would say it is a successful meetingand we will pave the way for a final peaceful and amicable solution. Do you recognize this overlapping zone in the area? We are discussing to settle peacefully the problem of the area. This High Foreign Minister this morning has visited Kabota, just 60 meters from Kabota. You two call me please go out.និយាយដូចគ្នាយើងចឹងតែគេបានរៀបការប្រាប់តែយុរ៉ុបតែទីបាទគេតាមទូរស័ព្ទគេនឹងរៀបការទីលានអសរទាំងស្អាតខ្ញុំ Well this is precisely what we've been discussing today that there should be further discussion about this areaWell, this is an area under dispute, and that's why we call it an overlapping area. And I think maybe I will reply. Our Chun Border Commission, we discuss technically the problem. We are now to discuss the technical problem.ណាចង់សួរខ្មែរមិញណាតើតាមការប្រជុំរបស់ក្រសួងការបរទេសតើសម្រាប់ការទៅកម្ពុជាកំពុងបានអត់មានអាប់អួរទេពិតមែនតែយើងបានចំណាយពេលច្រើនប៉ុន្តែបរិការគឺជិតស្និទ្ធមិត្តភាពរាប់អានគ្នាមានការល្អណាស់បានយើងសម្រេចបានលទ្ធផលជាជំហានទៅមុខទៀតនេះបាទអរលោកជាផ្សាយក្នុងការដោះស្រាយព្រំដែនរវាងប្រទេសទាំងពីរនៅកន្លែងណាក៏ដោយក្នុងសកលលោកទាមទារពេលវេលាយូរណាស់ទាមទារការអត់ធ្មត់ខ្លាំងណាស់ដូច្នេះយើងមិនអាចដោះស្រាយបញ្ហានេះក្នុងការប្រជុំតែមួយទៅអានទេគឺចាំបាច់មានការប្រជុំផ្សេងទៀតប៉ុន្តែយើងចេះបោះជំហានម្ដងមួយម្ដងមួយរហូតដល់ការដោះស្រាយបញ្ហាទាំងសងបានការប្រជុំគឺការបញ្ហាឆៃដែរលោកមិនឆៃថាឆៃថាទីថ្មីដល់ត្រូវឆៃเวลาเพื่อแก้ไขปัญหาแก้ไขปัญหาแล้วก็ใช้เวลาไอ้ตามตามเพิ่นน่ะแต่ทรงสอบในประเทศทั้งปีนึงก็ชื่อที่ตำบลนั้นเลยถ้าจะชื่อตำบลที่ตรงนั้นบ่าយើងបានសម្រេចជាគោលការណ៍ហើយអាចនេះមិនយូរប៉ុន្មានទេខ្ញុំសង្កឹមថាមិនយូរប៉ុន្មានទេដោយសារយើងមានការអាយភាពហើយប៉ុន្តែចំពោះបញ្ហានេះភាគីថៃស្នើទៅដាក់ជូនរដ្ឋាភិបាលថៃពិនិត្យដើម្បីសម្រេចដើម្បីយកការសម្រេចនយោបាយលើបញ្ហានេះពេលណារដ្ឋាភិបាលថៃយកការសម្រេចនយោបាយលើបញ្ហានេះហើយយើងនឹងចាប់ដើមធ្វើការខ្ញុំគិតថាការថតតានេះក៏ចាំបាច់ឆាប់ណាស់เพราะว่า
ในเมื่อท่านฝ่ายท่านรัฐมนตรีการต่างประเทศไทยจะรายงานทางรัฐบาลของฝ่ายไทยในเมื่อได้รับการอนุมัติแล้วก็การท้อทหารนี่ก็จะท้อทหารตามการอนุมัติการท้อทหารนี่ก็จะชกกับประชาชนในระบอบการเมืองในบอกคอยดาริเตอร์ในประชาชนภายในกิโนบัตปัญหานั้นยังฝีเรือซาต่อติดติดปัญหานี้พวกเราจะปรึกษาหรือการต่อไปเกี่ยวกับดุจมานถึงเรียบมันไม่ยังยังมันบาดมันอาจดอสไซทุบปัญหาเนาะน้องกาประชุมแต่มวยได้ยังจำไม่เจอเชียนอย่างเฮียนมันร้องมวยร้องมวยพวกเราไม่สามารถจะแก้ไขทุกปัญหาแต่ครั้งเดียวดังนั้นพวกเราจะแก้ไขปัญหาแต่ละก้าวแต่ละก้าวต่อไปแต่ละก้าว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 ปัญหาจุดปูพวกปัญหาเจ็บบนต้นดำไปชี้เวียงกาปัดตะกี้ทางวัดเพื่อไม่ดอกกองทัพผมเอาไปโชว์มุกถึงมวยเทสันนี่จะปัญหาสำคัญพดแต่ยังสำหรับบ้านปัญหาที่สำคัญก็คือทำอย่างไรไม่ให้มีการปะทะกันทางด้านการทหารนี่เป็นปัญหาที่สำคัญไอ้ดอกตาเป็นนิกาสนามดังเตอองกายูเอ็นตายังกันอย่างตัวประจวบดูเกี่ยวกับยังบ้านสมัยกรมปรึกษาสนสกองการเรียบอาการประชุมสันตุกอภิเกียรติปีคัดคำรากาดอสไลดังพวกเราได้ให้ทางองค์การของสหประชาชาติระงับการประชุมก่อนเพื่อให้ทั้งสองฝ่ายแก้ร่วมการแก้ไขปัญหาโดยสองประเทศเองแล้วนี้ตาสาการประชุมนี้มีการชินตะมุกไห้มีจุกเจี๊ยชินตะมุกไห้จมโยธาอาการแต่ตัวหนึ่งกรมปรึกษาสนองการยึดยังตุกมวยเดือดสันผู้เราเห็นว่าการประชุมนี้ก้าวไปหน้าแล้วดังนั้นการประชุมของสภาความมั่นคงนั้นไม่จำเป็นต้องประชุมต่อไปอีกประสงค์ในบทสวรรคีรีก็องคงในตอนนี้ตัวได้หรือก็จะไม่บังยังไม่จะไปประสงค์ทำไมคงในบทสวรรคีรีก็องคงในตอนนี้ตัวได้หรือก็ประสงค์ในเด็กคงนั่งอะไรพระสงฆ์ก็อยากให้อยู่คงอยู่ในบาทเหมือนเดิมสมอกุลมันขอบคุณมากครับกับคณะรัฐมนตรีก่อนพรุ่งนี้ไม่เมืองจะสู้แต่จะพวกการกองทัพนี่ยังถอยยางโดยแดนนุกเกอร์ทาคางลูกรอมไตรกาบดีไทยลูกชายตาไว้ถึงอ้อเราแต่น้องเกย์ประชุมไฮนี่เราแต่เธอระบายการจู่ในยุโรปไตรบางเตรียมไปคางรถทวิวาเจนิสสมรัยแบบยังมีการย้ายอันปีตะบันตัวลึกเนื้อร้อนแบบมีการพูดถึงในหลักการสิครับแต่ว่าทั้งนี้ทั้งนั้นเนี่ยก็ทั้งท่านรัฐมนตรีนายกัมพูชาและตัวผมเองเนี่ยก็ต้องกลับไปรายงานต่อหัวหน้ารัฐบาลของเราเองจะพูดปัญญานี่ยึงกับบานลึกเนียนุกนองโกลกาโดยคางไปคีถึงปีกับบานจูบจอจากเนี้ยเขายึงถึงโทรบายการนี้ต่อการรัฐบาลในติดถึงปีเจเนียสมบัติยังไม่มีข้อยุติครับยังต้องมีการประชุมระหว่างรัฐมนตรีต่อไปนะครับหลังจากที่มีการประชุมระหว่างรัฐมนตรีครั้งต่อไปแล้วนี่ก็อาจจะมีการสามารถที่จะมีการประชุมที่เขาเรียกกันว่า Joint Border Committee ได้บานนกเกย์ประชุมที่ถ้ายืมตัวบานสมบัติจังออเทสก็เป็นเตยยืมตัวมันต่อนกเกย์ประชุมบันต่อตัวเตี้ยละยังไม่ได้กำหนดวันเวลาครับเมียนในสมุทรตะเตยบางกำหนดการปฏิเชติธาทั้งไงนายยังเมียนเกิดจุ่มที่ร่วมรายบันทายตายยังเหมือนตอนบางกำหนดแต่ทั้งไงนายที่หนึ่งเมียนเกิดจุ่มอันตรายกร่อนด้วยคาดว่าน่าจะลดความตึงเครียดที่ชายแดนมาได้อย่างแน่นอนเพราะว่าบรรยากาศในการประชุมในวันนี้ก็เป็นบรรยากาศที่ดีมากทั้งที่ใช้เวลาอย่างมากนะครับ
ទពុះសម្រួលថាថានៅក្នុងកិច្ចប្រជុំថ្ងៃនេះនឹងកាត់បន្ថយមភាពតានតឹងតំបន់ព្រំដែនបានអត់លោករដ្ឋមន្ត្រីបានឆ្លើយថាជឿថាលទ្ធផលនៃកិច្ចប្រជុំនៅក្នុងថ្ងៃនេះនឹងកាត់បន្ថយគេថានៅភាពតានតឹងនៅតាមតំបន់ព្រំដែននោះបានអូខេអូខេ Thank you ប្រិមត្តទូរទស្សនិកជនបានតាមដានស្ដាប់ហើយអំបញ្ញមិញនេះគឺការធ្វើសន្និសិទកសែតរួមគ្នារវាងអេដាមហៅនំហុងអបនយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិជាមួយនឹងអេដាមទីបណាតដែលជារដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសថៃបានជ្រាបស្រាប់ហើយថាក្រោយពីកិច្ចប្រជុំរយៈពេលជាង12ម៉ោងតាំងពីព្រឹកម៉ោង 9:30 នាទីមកដល់ពេលនេះគឺលទ្ធផលបានលោកនាងកញ្ញាបានស្ដាប់អំបញ្ញមិញនេះនៅប្រសាសន៍របស់អេដាមអបនយោរដ្ឋមន្ត្រីហៅនំហុងនិងអេដាមរដ្ឋមន្ត្រីក្រសួងការបរទេសថៃបានធ្វើសន្និសិទកសែតជម្រាបជូនឲ្យថាបញ្ហាជាចម្បងជំហានដំបូងនោះគឺព្រមព្រៀងគ្នាដើម្បីដកកងកម្លាំងប្រដាប់អាវុធចេញអំពីវត្តស្កែវសខាគរិស្វរៈដែលហៅថាវត្តប្រាសាទព្រះវិហារនិងជុំវិញប្រាសាទព្រះវិហារចេញដើម្បីបន្ធូរបន្ថយភាពតានតឹងផ្នែកអាវុធបាទនេះជាលទ្ធផលគូឲ្យទទួលបាននឹងយើងមានចិត្តត្រេកអរហើយលទ្ធផលយ៉ាងណាយ៉ាងណានោះទៀតគឺនឹងមានកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសរវាងប្រទេសទាំងពីរជាថ្មីម្ដងទៀតហើយនឹងមានកិច្ចប្រជុំគណៈកម្មការព្រំដែនរវាងប្រទេសទាំងពីរនិងផ្នែកជំនាញដោះមីនតាមព្រំដែនដើម្បីវាស់ព្រំដែនជាក់លាក់ពិតប្រាកដមួយបាទនេះជាលទ្ធផលដែលយើងទទួលបានជាជំហានដំបូងនៃកិច្ចប្រជុំពិសេសនៅពូជនៅអូតែលអង្គរ Palace Royal Resort ដែលស្ថិតនៅក្នុងខេត្តសៀមរាបហើយនៅក្នុងឱកាសនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសន្តាគារអង្គរ Palace Resort ដែលបានផ្ដល់ទីតាំងសម្រាប់ក្រុមការងារយើងខ្ញុំក៏ដូចជាកន្លែងប្រជុំដែលប្រជាពលរដ្ឋទូទាំងប្រជាជនជាបានរងចាំទស្សនាយ៉ាងអន្តរសានៅកិច្ចប្រជុំពិសេសនេះផងដែរហើយជួមមុខឲ្យអ្នកអង្គការកិត្តិមេញអគ្គនាយកបណ្ដាញទូរទស្សន៍កម្ពុជា CTN សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលកម្ពុជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះក្រសួងព័ត៌មានក៏ដូចជាក្រសួងការបរទេសដែលបានផ្ដល់ឱកាសសម្រាប់បណ្ដាញទូរទស្សន៍កម្ពុជា CTN របស់យើងធ្វើការផ្សាយផ្ទាល់នៅព្រឹត្តិការណ៍ដ៏វិសេសវិសាលនេះផងដែរហើយក៏សូមថ្លែងអំណរគុណដល់ជនរួមជាតិកម្ពុជាទូទាំងប្រទេសក៏ដូចជាក្រៅប្រទេសដែលបានរង់ចាំយ៉ាងអន្តរសាតាមដានទស្សនានៅកម្មវិធីផ្សាយបន្តផ្ទាល់នេះពីបណ្ដាញទូរទស្សន៍កម្ពុជា CTN សូមឲ្យជនរួមជាតិទូទាំងប្រទេសកម្ពុជាជួបតែនឹងសេចក្តីសុខសូមឲ្យស្មារតីជាតិនិយមរបស់ជនរួមជាតិកម្ពុជាយើងទទួលបានឋិតថេរជាអមតៈនៅក្នុងស្មារតីយើងគ្រប់គ្នាសូមផ្ដល់នូវភាពកក់ក្ដៅជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកនឹងដឹកនាំរាជរដ្ឋាភិបាលកម្ពុជាយើងនាទីកាលទី4ជាបន្តទៅទៀតនៅពេលនេះក្រុមការងារនៃបណ្ដាញទូរទស្សន៍កម្ពុជា CTN ហើយនឹងក្រុមការងារផ្សាយបន្តផ្ទាល់របស់យើងសូមថ្លែងអំណរគុណនិងសូមគោរពលាជនរួមជាតិត្រឹមប៉ុណ្ណេះរាត្រីសួស្តី